tak jerak duduk kaliak kena sembarរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមដែលមានអត្តចរិតនិងលក្ខណៈពិសេសផ្សេងទៀតដែលទូនរបស់យើងនឹងចូលរួមជួយបកស្រាយបន្តិចទៀតនេះអញ្ចឹងជាដំបូងនេះខ្ញុំសូមគោរពអញ្ជើញឧស្សាហ៍មូសាប៊ិនអាហ្មាត់គាត់នឹងបញ្ជាក់អំពីលក្ខណៈនៃចិត្តអាណិតស្រឡាញ់រ៉ហ្មាត់របស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវសល្លាមអញ្ចឹងសូមឧស្សាហ៍ចូលរួមបកស្រាយសូមថ្លែងអរគុណឧស្សាហ៍អូស្មានយើងទាំងអស់គ្នាដឹងអល់ឡោះសុបហានបានបញ្ជាក់ប្រាប់ពីមូលហេតុអល់ឡោះសុបហាននៅក្នុងចំណោមមូលហេតុសំខាន់អល់ឡោះសុបហានបានចាត់តាំងនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមជាអ្នកនាំសារគឺដើម្បីនាំមកនៅក្តីមេត្តាករុណាហើយនឹងការស្រឡាញ់នេះមកដល់មនុស្សលោកអល់ឡោះសុបហានបានបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានថាវ៉ាម៉ាអរុសលណាកអ៊ីឡារ៉ហ្មាតលីលអាឡាមីនមានន័យថាយើងមិនបានចាត់តាំងអ្នកជាអ្នកនាំសារទេអោមូហាម៉ាត់លើកឡើងថាដើម្បីផ្ដល់ក្តីមេត្តាករុណាដល់មនុស្សលោកទាំងមូលចឹងយោងតាមអាយ៉ាត់កូរ៉ាននេះចងល់បង្ហាញប្រាប់យ៉ាងច្បាស់ថាអល់ឡោះសុបហានបញ្ជូននប៊ីយើងនៅមកកាន់មនុស្សលោកគឺដើម្បីនាំនៅក្តីស្រឡាញ់នាំនៅក្តីអាណិតអាសូរនាំនៅក្តីមេត្តាករុណាដល់មនុស្សលោកមិនមែននាំបញ្ហានាំរឿងលំបាកឬនាំអ្វីដែលធ្វើឲ្យមនុស្សមានភាពស្មុគស្មាញទេគឺនាំនូវភាពល្អប្រសើរមកកាន់មនុស្សលោកហើយនៅក្នុងហាឌីសរ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមក៏បានបញ្ជាក់ប្រាប់ថាអ៊ីននីឡាំអ៊ុបអាសឡាអានវ៉ាអ៊ីនណាម៉ាប៊ីអ៊ីសរ៉ហ្មាតាននៅក្នុងហាឌីសសូហែដែលរៀបការដោយមូស្លីមមានថាពិតប្រាកដខ្ញុំមិនត្រូវបានគេចាត់តាំងជាអ្នកនាំសារមកក្នុងនាមជាអ្នកដាក់បណ្ដាសាមានន័យថាមិនមែនមកដាក់បណ្ដាសានៅនេះជេរប្រមាថនៅនោះអត់ទេវ៉ាអ៊ីនណាម៉ាអ៊ុបអាស៊ូរ៉ហ្មាតានមានថាការពិតវ៉ាអ៊ីនណាម៉ាប៊ីអ៊ីសរ៉ហ្មាតានមានន័យថាការពិតខ្ញុំដែលត្រូវគេចាត់តាំងជាអ្នកនាំសារនេះគឺដើម្បីនាំនៅក្តីករុណានាំនៅការស្រឡាញ់មកកាន់មនុស្សលោកហើយអល់ឡោះសុបហានក៏បានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអល់កុរអានពីក្តីមេត្តាករុណារបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមដោយសារតែចិត្តអាណិតស្រឡាញ់ដោយសារការមេត្តាករុណាដែលមាននៅក្នុងចិត្តលោកទើបធ្វើឲ្យមនុស្សនៅសម័យកាលនោះគឺអាណិតស្រឡាញ់លោកអ្នកនៅជុំវិញលោកគឺស្រឡាញ់លោកអញ្ចឹងអល់ឡោះបានបញ្ជាក់ប្រាប់ថា فبما رحمة من الله لنت لهم ولو كنت فظا غليظ القلب لانفضوا من حولك មានថាដោយសាររ៉ហ្មាត់ពីអល់ឡោះសុបហានអ្នកបានធ្វើទន់ភ្លន់ចំពោះពួកគេហើយអល់ឡោះប្រាប់ថាវ៉ាឡូគុនតហ្វឌលហ្គលីហ្សលកលលំហ្វឌូមិនហៅលិកមានថាបើសិនបើអ្នកអោមូហាម៉ាត់ជាអ្នកដែលមានចិត្តកោងកាចខូខើព្រៃផ្សៃនោះអ្នកនៅជុំវិញអ្នកនឹងដើរចេញពីអ្នកអញ្ចឹងត្រង់កន្លែងនេះគឺជាការបញ្ជាក់មួយថាដោយសារតែភាពទន់ភ្លន់ដោយសារតែក្តីមេត្តាករុណាដោយសារតែការស្រឡាញ់ដែលមាននៅក្នុងចិត្តរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមគឺជាមូលហេតុសំខាន់នៅមនុស្សគឺគាំទ្រគាត់ស្រឡាញ់គាត់តាំងពីមុនរហូតដល់សម័យកាលបច្ចុប្បន្ននេះហើយរ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមក៏បានជំរុញនៅក្នុងហាឌីសមួយថាអររ៉ាហ៊ីមូនយរហាមូហ៊ុមុររ៉ហ្មានអ៊ីរហាមូម៉ានហ្វីលអរយរហាមូគុមម៉ានហ្វីសសាមាមានន័យថាអ្នកដែលមានចិត្តអាណិតស្រឡាញ់គេនឹងត្រូវបានអល់ឡោះសុបហានជាម្ចាស់ដែលមានចិត្តសប្បុរសអាណិតស្រឡាញ់គាត់នឹងស្រឡាញ់គាត់វិញហើយនប៊ីបានប្រាប់ថាអ៊ីរហាមូម៉ានហ្វីលអរយរហាមូគុមម៉ានហ្វីសសាមាហើយដូច្នេះចូលពួកអ្នកជាអ្នកអ៊ីស្លាមអាណិតស្រឡាញ់អ្នកនៅលើផែនដីនេះនោះអល់ឡោះសុបហានជាម្ចាស់នៅលើមេឃនឹងអាណិតស្រឡាញ់ពួកអ្នកវិញចឹងនេះជាការជំរុញមានន័យថារ៉ូស៊ូលឡោះគឺជាអ្នកដែលមានចិត្តអាណិតអាសូរមិនចិត្តអាណិតស្រឡាញ់អ្នកដទៃហើយសារនេះក៏ត្រូវបានបញ្ជូនឲ្យអ្នកដែលយកអ៊ីស្លាមធ្វើជាសាសនាឲ្យអនុវត្តបន្តពីលោកដូចគ្នាចឹងអ្នកអ៊ីស្លាមទូទៅគឺត្រូវប្រកាន់ខ្ជាប់នៅសារពីនប៊ីផ្ដល់នៅក្តីករុណាដល់មនុស្សលោកទាំងឡាយសូមអរគុណសូមអរគុណលោកសិស្សចំពោះការបកស្រាយដោយសង្ខេបពាក់ព័ន្ធនឹងលក្ខណៈសម្បត្តិនៃភាពណិតស្រឡាញ់ក្តីមេត្តារបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមអល់ហាំឌុលឡាវាជាយើងឃើញថាវាជាគំរូមួយជាអំណាងមួយសម្រាប់យើងដែលជាសាសនិកអ៊ីស្លាមអនុវត្តតាមក្នុងពេលដែលយើងចាត់ទុកថាខ្លួនយើងជាអ្នកគោរពតាមមាគ៌ាគោរពតាមក្បួនច្បាប់ដែលលោកបាននាំមកដូចនេះស័ក្តិសមណាស់យើងជាអ្នកអ៊ីស្លាមត្រូវតែអនុវត្តតាមនៅអ្វីដែលជាគំរូដែលលោកបានបញ្ជាក់ប្រាប់ដែលទួតយើងបានបកស្រាយបាញ់មិញតទៅនេះសូមអញ្ជើញឧស្សាហ៍ហ្វាហ្សាលីនិយាយអំពីបកស្រាយអំពីភាពស្មោះត្រង់របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមតើលោកមានសិហ្វាត់ស្មោះត្រង់បែបណាខ្លះសូមជួយឧស្សាហ៍ជួយចូលរួមបកស្រាយហើយទន្ទឹមនឹងនោះក៏មុននឹងឧស្សាហ៍ចាប់ផ្ដើមក៏សូមរំលឹកដល់បងប្អូនយើងទាំងអស់ដែលកំពុងតែតាមដានទស្សនាប្រសិនបើបងប្អូនមានជាចម្ងល់ឬក៏ចំណុចទាំងណាដែលពួកយើងខ្ញុំបកស្រាយមិនទាន់ច្បាស់ឬក៏ស្ដាប់មិនទាន់យល់អាចលើកជាសំណួរតាមរយៈ comment នៅក្នុងเพจរបស់យើងដែលកំពុងតែផ្សាយផ្ទាល់នេះបានដើម្បីប្រសិនបើមានឱកាសគ្រប់គ្រាន់នៅចុងម៉ោងយើងនឹងឆ្លើយនៅសំណួរឬក៏ចម្ងល់ផ្សេងៗរបស់បងប្អូនអញ្ចឹងទៅនេះសូមក្រុមជួយឧស្សាហ៍វ៉ាហ្សាលីបកស្រាយអំពីការភាពស្មោះត្រង់របស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវសល្លាម بسم الله الرحمن الرحيم
الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់យើងដឹងហើយថាលក្ខណៈពិសេសសម្បត្តិរបស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគឺភាពស្មោះត្រង់របស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចឹងភាពស្មោះត្រង់នេះគឺជាបទបញ្ជារបស់អល់ឡោះស៊ុបហានវតាអាឡាដែលអល់ឡោះបានដាក់មកលើនប៊ីមូហាម៉ាត់ជាគំរូហើយបន្តមកទៅលើអ៊ុម៉ាត់របស់លោកគឺប្រជាពលរដ្ឋរបស់មូហាម៉ាត់ទាំងអស់រហូតដល់ថ្ងៃបរលោកគឺត្រូវតែប្រកាន់នូវភាពស្មោះត្រង់នេះឯងដោយដែលនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមលោកបានមានប្រសាសន៍ថាអាឡៃគុំប៊ីស្សិដ فإن الصدق يهدي إلى البر وإن البر يهدي إلى الجنة មានន័យថាចូលពួកអ្នកទាំងអស់គ្នាត្រូវប្រកាន់ឲ្យខ្ជាប់នៅភាពសច្ចៈយុត្តិធម៌ពីព្រោះថាភាពសច្ចៈយុត្តិធម៌នេះគឺនាំអ្នកទៅរកអំពើល្អអំពើកុសលហើយអំពើកុសលគឺនឹងនាំអ្នកទៅរកឋានសួគ៌របស់អល់ឡោះស៊ុបហានវតាអាឡាចឹងតាមរយៈបទបញ្ជានិងការចង្អុលបង្ហាញរបស់រ៉ាស៊ូលឡោះឲ្យប្រកាន់យកនៅភាពសច្ចៈយុត្តិធម៌នេះចឹងអ្នកអ៊ីស្លាមត្រូវតែប្រកាន់ឲ្យបានព្រោះរ៉ាស៊ូលឡោះជាគំរូមុនគេបង្អស់អ្នកដែលប្រកាន់នៅភាពយុត្តិធម៌នេះយើងឃើញថានៅក្នុងហាឌីសរបស់រ៉ាស៊ូលឡោះសាឡាមជាច្រើនទៀតដែលលោកបានបញ្ជាក់អំពីការដែលតម្រូវឲ្យអ្នកអ៊ីស្លាមត្រូវតែប្រកាន់នៅភាពយុត្តិធម៌សូម្បីតែក្នុងពេលដែលខ្លួននិយាយក្តីដោយដែលនៅក្នុងហាឌីសមួយនប៊ីបានមានប្រសាសន៍ថាអដម៉ានូលីស៊ីតានមីនអាំហ្វូស៊ីគុមអដម៉ានឡាគុមអលយ៉ាណាមានន័យថាចូលពួកអ្នកត្រូវធានាចំពោះខ្ញុំនៅ6ចំណុចខ្ញុំនឹងធានាថាអ្នកនឹងទទួលបានស្ថានសួគ៌របស់អល់ឡោះស៊ុបហានតាឡាក្នុងចំណោម6ចំណុចនប៊ីថាអ៊ុសឌូគូអ៊ីហ្សាហាដតុមមានន័យថាចូលពួកអ្នកប្រកាន់នៅភាពយុត្តិធម៌នៅពេលដែលពួកអ្នកនិយាយស្ដីនេះពោលពាក្យអ្វីក៏ដោយអ្នកត្រូវប្រកាន់នៅភាពយុត្តិធម៌បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់យើងឃើញហើយថាភាពយុត្តិធម៌នេះសូម្បីតែនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមនៅពេលដើមនៃការកើតជារ៉ាសូលរបស់លោកគឺនៅពេលដែលលោកចូលដល់អាយុ40ឆ្នាំនប៊ីកើតជារ៉ាសូលយើងដឹងហើយថាដំណាក់កាលដំបូងដែលនប៊ីដាក់វ៉ាស់មនុស្សតាមបទបញ្ជារបស់អល់ឡោះជាលក្ខណៈមិនចំហទេជាលក្ខណៈឬយកអ្នកចិត្តខាងសាច់សៅលហិតរបស់ខ្លួនជាមុនអញ្ចឹងដូចជាប្រវត្តិមួយនៅពេលដែលនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមត្រូវបានអល់ឡោះអនុញ្ញាតឲ្យលោកដាក់វ៉ាស់ក្រុមរបស់លោកបង្ហាញពីអ្វីដែលអល់ឡោះជាដាក់បទបញ្ជាមកគឺថ្ងៃមួយនប៊ីយើងបានឡើងទៅលើភ្នំសាហ្វាហើយលោកបានអំពាវនាវស្រែកជាសំឡេងហៅកុលសម្ព័ន្ធនេះកុលសម្ព័ន្ធនោះដែលសុទ្ធតែជាពូជពងរបស់លោកពេលនោះមនីគឺឮសំឡេងនប៊ីមូហាម៉ាត់ស្រែកដូច្នេះក៏នាំគ្នាមកពេលដែលមកនាំគ្នាមកនេះគឺនប៊ីយើងបានដាក់ជាសំណួរថាអរអៃទុមឡៅអខ្បារតុគុមអានខៃឡានប៊ីលវ៉ាឌីទូរីឌូអានទូហ្គីរអាឡៃគុមអគុនតុមមុសឌឌីគីយ៉ាកាលូណាអាំម៉ាយរ៉ាប់ណាអាឡៃកាអ៊ីឡាសិដកាមានន័យថាពេលដែលមនុស្សជុំជុំគ្នាហើយនប៊ីបានដាក់ជាសំណួរថាតើពួកអ្នកយល់ឃើញយ៉ាងដូចម្តេចប្រសិនបើខ្ញុំប្រាប់ពួកអ្នកថាមានសេះមួយក្បាលនៅជ្រលងភ្នំនេះវាចង់ចេញមកដើម្បីគេហៅថាស្ទុះមករកអ្នកទាំងអស់គ្នាតើពួកអ្នកទាំងអស់គ្នាជឿខ្ញុំដែរឬក៏ពេលនោះអ្នកដែលចូលរួមទាំងអស់នោះបាននិយាយទៅកាន់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមថាបាទគឺខ្ញុំមិនដែលដឹងឬក៏មិនដែលឃើញថាមូហាម៉ាត់ប្រើភាសាអ្វីក្រៅពីភាពសច្ចយុត្តិធម៌ទេអញ្ចឹងក្នុងសាច់រឿងនេះយើងឃើញយ៉ាងជាក់ច្បាស់ថាសូម្បីតែអ្នកទាំងអស់នោះដែលក្នុងនោះក៏មានអាប៊ូឡាហាប់ដែលជាឪពុកធំរបស់នប៊ីយើងផងដែរសុទ្ធតែជាអ្នកដែលមិនទាន់មានជំនឿនឹងនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមប៉ុន្តែដោយសារភាពយុត្តិធម៌សច្ចយុត្តិធម៌របស់មូហាម៉ាត់គឺត្រូវតែទទួលស្គាល់ថាមូហាម៉ាត់គឺពិតជាអ្នកដែលយុត្តិធម៌មែនហើយចំណុចមួយទៀតដែលតកតទៅនឹងបញ្ហាយុត្តិធម៌ដែលយើងមិនគួរដែលរំលងដែរនោះគឺបញ្ហានៅពេលដែលអាប៊ូស៊ុហ្វយ៉ានយើងដឹងហើយថាអាប៊ូស៊ុហ្វយ៉ានដំបូងឡើយគាត់មិនមែនជាអ្នកដែលចូលសាសនាអ៊ីស្លាមទេក្រោយមកបានគាត់ក្លាយទៅជាអ្នកដែលជាសាហាបតរបស់រ៉ាស៊ូលឡោះចូលសាសនាអ៊ីស្លាមក្នុងពេលដែលគាត់មិនទាន់ជាអ្នកចូលសាសនាអ៊ីស្លាមនោះគឺគាត់បានជាទម្លាប់របស់ពួកអារ៉ាប់កូរ៉ូសនេះគឺតែងតែយកទំនិញពីទឹកដីម៉ាកាសនេះទៅប្រទេសសាមដល់ពេលបច្ចុប្បន្នយើងថាប្រទេសប៉ាឡេស្ទីនប្រទេសស៊ីរីនេះឯងគឺតំបន់ប្រទេសសាមនេះឯងអញ្ចឹងយកទៅយកមកនេះគឺល្បីល្បាញអំពីភាពជាស្មោះត្រង់របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមអញ្ចឹងស្ដេចហរកាល់នេះដែលជាស្ដេចប្រទេសរ៉ូមគេហៅថាអំណាចរបស់ព្រះអង្គគឺធំណាស់អញ្ចឹងពេលនោះក៏បានសួរ
នាំអំពីអប៊ូស៊ូហ្វយ៉ានថាតើបុគ្គលដែលប្រើអ្នកឯងឲ្យធ្វើនេះឬក៏បុគ្គលដែលគាត់អះអាងខ្លួនឯងថាគាត់ជារ៉ាសូលនេះតើគាត់ប្រើឬក៏ស៊ីហ្វាត់របស់គាត់យ៉ាងដូចម្ដេចពេលនឹងអប៊ូស៊ូហ្វយ៉ានបានរាយរាប់ជាច្រើនរហូតដល់ស្ដេចហរកាលនោះបានទទួលស្គាល់ហើយបាននិយាយបន្តពីអប៊ូស៊ូហ្វយ៉ានថាអំបញ្ញមិញពេលដែលខ្ញុំសួរអ្នកថាបុគ្គលនោះបានប្រើពួកអ្នកឲ្យសម្បយ៉ាង បានប្រើពួកអ្នកឲ្យប្រកាន់នៅភាពសច្ចយុត្តិធម៌ហើយបានប្រើពួកអ្នកឲ្យរក្សាខ្លួនប្រាណមានន័យថាកុំប៉ះពាល់ប្រការដែលតេតទៅនឹងបញ្ហាសហយស្មន់ស៊ីណាផ្សេងគឺកុំប៉ះពាល់ទៅថែរក្សាខ្លួនប្រាណរបស់អ្នកអញ្ចឹងប្រសិនបើពួកអ្នកនិយាយអំបញ្ញមិញនេះសំដៅទៅលើបុស្សុយានេះបើអ្នកនិយាយនឹងគឺពិតមែនហើយបរិះនឹងប្រើអ្នកឲ្យធ្វើដូច្នេះមែនច្បាស់ជាបរិះនេះអនាគតនឹងត្រូវជាអ្នកដែលមកកាន់ក្តាប់មានន័យថាត្រូវតែរំដោះទឹកដីទៅដល់ដាក់ជើងរបស់ខ្ញុំទាំងពីរនេះមានន័យថាទៅដល់ប្រទេសសាមអញ្ចឹងខ្ញុំប្រកាសពីមុនឡើងខ្ញុំគិតថាបរិះនេះគឺជាអ្នកដែលនៅក្រៅស្រុកមកកាសមានន័យថាមិនជាប់ពាក់ព័ន្ធនឹងពូជពងរបស់អ្នកទេប៉ុន្តែក្រោយពីអ្នករៀបរាប់មកថាបរិះនេះគឺជាអ្នកដែលជាប់សាច់សាលោហិតជាមួយនឹងអ្នកដែរខ្ញុំច្បាស់នៅក្នុងចិត្តថាប្រសិនបើខ្ញុំអាចនោះខ្ញុំអាចធ្វើដំណើរទៅខ្លះជាខ្ញុំធ្វើដំណើរយ៉ាងលំបាកក៏ដែរយ៉ាងណាក៏ដោយដើម្បីទៅចង់ជួបបរិះនេះហើយបើសិនជាខ្ញុំអាចទៀតខ្ញុំនឹងលៀងជើងឲ្យបរិះនេះអញ្ចឹងតាមរយៈភាពយុត្តិធម៌របស់នប៊ីយើងមូហាម៉ាត់សុសឡាមសច្ចយុត្តិធម៌នេះធ្វើឲ្យស្ដេចអង្គហរកាលនេះសូម្បីតែគាត់មិនមែនជាអ្នកមូស្លីមប៉ុន្តែទទួលស្គាល់ច្បាស់ថាបុគ្គលនោះគឺប្រកាសជាមាននិយាយនៅក្នុងគីតាបតោរ៉ាតឬគីតាបមុនរបស់ពួកគេបញ្ជាក់អំពីលក្ខណៈដែលរ៉ាសូលចុងក្រោយគឺភាពយុត្តិធម៌សច្ចយុត្តិធម៌នេះគឺសំខាន់នេះឯង អល់ហាំឌុលីឡាសូមថ្លែងអំណរគុណចំពោះឧស្សាហ៍ដែលបានបកស្រាយអំពីលក្ខណៈសម្បត្តិរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវសសល្លាមនិយាយអំពីភាពស្មោះត្រង់របស់នប៊ីសល្លឡោះអាឡៃហ៊ីវសសល្លាមអល់ហាំឌុលីឡាយើងសង្កេតឃើញថានប៊ីគឺជាគំរូព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសសល្លាមគឺជានិមិត្តរូបនៃភាពស្មោះត្រង់ដែលអ្នកអ៊ីស្លាមយើងគ្រប់រូបនិងសាសនិកអ៊ីស្លាមទូទៅត្រូវតែយកគំរូជាតម្រាប់សម្រាប់ជីវិតនៃការរស់នៅរបស់យើងប្រចាំថ្ងៃយើងក្រឡេកមើលទៅលក្ខណៈសម្បត្តិមួយទៀតដែលជាលក្ខណៈសំខាន់ដែរក្នុងការរស់នៅក្នុងសង្គមទាំងក្នុងលោកនិងបរិលោកនោះគឺភាពយុត្តិធម៌ប្រសិនបើយើងពិនិត្យទៅលើភាពយុត្តិធម៌នេះវាជាគ្រឹះនៃសន្តិភាពវាជាគ្រឹះនៃការរស់នៅសុខដុមរមនាជាមួយនឹងគ្នាទៅវិញទៅមកដោយសារតែការកើតមាននៅភាពយុត្តិធម៌នេះឯងចំពោះព្យាការីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសសល្លាមគឺលោកមានលក្ខណៈសម្បត្តិមានអខ្លាកដែលយុត្តិធម៌នេះគឺជានិមិត្តរូបជាគំរូសម្រាប់មនុស្សលោកទាំងឡាយដើម្បីអនុវត្តយកមកធ្វើជាគំរូក្នុងការរស់នៅរបស់ខ្លួននៅការប្រកាន់ភាពយុត្តិធម៌របស់គាត់អញ្ចឹងគាត់ប្រកាន់នូវភាពយុត្តិធម៌រហូតដល់ចំពោះខ្លួនឯងគាត់ដោយចំពោះច្បាប់របស់អល់ឡោះស៊ុបហានវតាអាឡានិងចំពោះញាតិមិត្តចិត្តស្និទ្ធរបស់ខ្លួនទៀតផងអញ្ចឹងជួនកាលយើងអាចសង្កេតឃើញថាអ្នកខ្លះគាត់ប្រកាន់ភាពយុត្តិធម៌បានតែចំពោះរឿងដែលកើតមានទៅលើអ្នកដទៃអ្នកដែលមិនមែនជាសាច់សាលោហិតរបស់ខ្លួនតែនៅពេលដែលរឿងណាមួយកើតមកលើក្រុមគ្រួសារឬកើតមកលើខ្លួនរបស់គាត់អាចមានការប្រែប្រួលខ្លះដោយយោងទៅលើមនោសញ្ចេតនាយោងទៅលើសាច់សាលោហិតដែលធ្វើឲ្យគាត់មានការលំបាកក្នុងការដោះស្រាយអញ្ចឹងដល់ឡែកជាការីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសសល្លាមគឺលោកប្រកាន់ភាពយុត្តិធម៌នេះគ្រប់កលៈទេសៈនិងគ្រប់ពេលវេលាបើទោះជាមកចំពោះក្រុមគ្រួសាររបស់គាត់ក៏ដោយដោយមានហាឌីសមួយបានបញ្ជាក់នៅក្នុងសម័យកាលនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសសល្លាមមានស្ត្រីម្នាក់ដែលជាស្ថិតនៅក្នុងអំបូរកូរ៉ៃសអំបូរដែលថ្លៃថ្នូរដែលល្អជាងគេនៅក្នុងសង្គមម្កាសនៅពេលនោះគាត់បានប្រព្រឹត្តនៅអំពើចោរកម្មគាត់លួចរបស់គេហើយនៅក្នុងច្បាប់អ៊ីស្លាមរបស់យើងដូចយើងបានដឹងទាំងអស់គ្នាការលួចរបស់គេដែលគេទុកក្នុងលក្ខណៈត្រឹមត្រូវនេះគឺទោសរបស់វាត្រូវកាត់ដៃនេះយោងទៅលើច្បាប់អ៊ីស្លាមរបស់យើងអញ្ចឹងនៅពេលនោះពួកកូរ៉ៃសបានពិភាក្សាបានជំនុំគ្នាថាយើងមិនត្រូវអនុញ្ញាតឲ្យមូហាម៉ាត់នេះអនុវត្តច្បាប់ទៅលើស្ត្រីនោះទេព្រោះប្រសិនបើអនុវត្តច្បាប់នេះទៅវានឹងធ្វើឲ្យក្រុមអំបូររបស់ស្ត្រីនោះមានភាពអាម៉ាស់ហើយនឹងបាត់បង់កិត្តិយសនៃអំបូរនេះនៅក្នុងចំណោមនៅក្នុងសង្គមម្កាសនៅពេលនោះទៀតផងអញ្ចឹងពួកកូរ៉ៃសក៏បានចាត់មនុស្សឲ្យមកពិភាក្សាមកសុំការយោគយល់ពីនប៊ីសល្លឡោះអាឡៃហ៊ីវសសល្លាមដើម្បីកុំឲ្យអនុវត្តច្បាប់កាត់ដៃចំពោះស្ត្រីនោះដោយយោងទៅលើពូជអំបូរយោងទៅលើសាច់សាលោហិតជាមួយនឹងគ្នានៅពេលនេះជាចម្លើយរបស់ព្យាការីយើងមូហាម៉ាត់សល្ល
ลลัลลอฮุอะลัยฮิวะซัลลัมលោកបានមានប្រសាសន៍ថាវល្លឌីណាហ្វស៊ីប៊ីយ៉ាឌីហ៊ីឡូកាណាត់ហ្វាទីម៉ាទូប៊ីនទូមុហាម៉ាឌិនសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមសារ៉ាកាត់ឡាកតាអទូយ៉ាដាហាអូកាម៉ាកាឡាសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដែលមានន័យថានប៊ីយើងជាផ្ដល់ចម្លើយទៅចំពោះអ្នកដែលមកបញ្ចុះបញ្ចូលឬក៏សុំការយោគយល់ពីគាត់ចំពោះករណីដែលចោរកម្មនេះនប៊ីបានលើកឡើងថាខ្ញុំសូមស្បត់ជាមួយនឹងអល់ឡោះជាម្ចាស់ដែលជីវិតរបស់ខ្ញុំនៅក្នុងដៃរបស់ទ្រង់ប្រសិនបើហ្វាទីម៉ាប៊ីនតមូហាម៉ាត់ប្រសិនបើកូនស្រីខ្ញុំហ្វាទីម៉ាគាត់លួចខ្ញុំក៏នឹងកាត់ដៃគាត់ដូចគ្នាអញ្ចឹងប្រសិនបើករណីនេះកើតមកលើខ្លួនខ្ញុំក៏នៅតែអនុវត្តច្បាប់នេះដូចគ្នាអញ្ចឹងបានន័យថាការសំណូមពរការសុំរបស់អ្នកទាំងអស់គ្នាមិនអាចធ្វើឲ្យខ្ញុំប្រែប្រួលមិនអាចធ្វើឲ្យខ្ញុំផ្លាស់ប្ដូរគំនិតក្នុងការអនុវត្តច្បាប់ទៅលើស្ត្រីដែលបានលួចគេនោះទេហើយយើងមើលជីវិតនៅក្នុងគ្រួសាររបស់លោកក៏លោកមានប្រកាន់នូវភាពយុត្តិធម៌ប្រកាន់នូវភាពស្មើភាពគ្នាក្នុងករណីយើងដឹងហើយថាជាក្រីយើងមហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមលោកមានភរិយាច្រើនលើសពីម្នាក់អញ្ចឹងមានច្រើនអ្នកអញ្ចឹងនៅពេលដែលគាត់ធ្វើដំណើរទៅណាឆ្ងាយឬក៏ពេលទៅធ្វើទៅសមរភូមិម្ដងលោកតែងតែជ្រើសរើសយកភរិយារបស់គាត់ណាម្នាក់ដើម្បីយកទៅជាមួយក៏ប៉ុន្តែក្នុងការជ្រើសរើសយកភរិយាទៅជាមួយនេះគឺមិនមែនយកតាមចិត្តរបស់គាត់ចង់ទេគឺគាត់តែងតែធ្វើការចាប់ឆ្នោតអញ្ចឹងជ្រើសរើសដោយចាប់ឆ្នោតអ្នកណាអាចត្រូវចំដែលអាចទៅជាមួយគាត់បានគឺគាត់នឹងយកអ្នកនោះទៅនេះបង្ហាញពីភាពយុត្តិធម៌បើទោះជាគាត់មានសិទ្ធិសម្រេចក្នុងការយកអ្នកណាឬក៏មិនយកអ្នកណាទៅក៏ប៉ុន្តែដើម្បីភាពយុត្តិធម៌គឺលោកធ្វើដូចនេះពាក់ព័ន្ធនឹងភាពយុត្តិធម៌នេះដែរមានរឿងមួយទៀតនៅសម័យសង្គ្រាមបាដរគឺជាសង្គ្រាមទី1នៅក្នុងសាសនាអ៊ីស្លាមរបស់យើងហើយវាកើតឡើងនៅក្នុងខែរ៉ាម៉ាឌនដូចជាបងប្អូនបានជ្រាបស្រាប់ហើយនៅក្នុងប្រវត្តិសាស្ត្រជីវប្រវត្តិរបស់ព្យាការីយើងមហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមចឹងនៅក្នុងសង្គ្រាមបាដរនេះអ្នកអ៊ីស្លាមនៅពេលនោះគឺក្រុមរបស់នប៊ីមិនទាន់មានសមត្ថភាពមិនទាន់មានធនធានគ្រប់គ្រាន់ក្នុងការធ្វើដំណើរក្នុងការធ្វើសង្គ្រាមនោះទេហើយប្រវត្តិដើមហេតុនៃការធ្វើសង្គ្រាមនោះទៀតសោតក៏មិនមែនជាចេតនាចង់ធ្វើសង្គ្រាមរបស់ព្យាការីយើងមហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមគឺបំណងគ្រាន់តែចង់បានទ្រព្យសម្បត្តិខ្លះដែលជារបស់ពួកកូរ៉ៃដើម្បីយកមកផ្គត់ផ្គង់ការរស់នៅរបស់ពួកអ៊ីស្លាមនៅពេលសម័យនោះក៏ប៉ុន្តែដល់ពេលនោះគឺដោយសារតែភាពខ្លាំងក្លាភាពក្រអឺតក្រទមរបស់ពួកកូរ៉ៃក៏ធ្វើឲ្យកើតឡើងទៅជាសង្គ្រាមអញ្ចឹងនៅពេលដែលចេញធ្វើដំណើរពីម៉ាឌីណាទៅតំបន់មួយគេហៅថាបាដរដើម្បីធ្វើសង្គ្រាមនោះអញ្ចឹងអ្នកអ៊ីស្លាមខាងទាហានអ៊ីស្លាមយើងនេះគឺមិនមានយានជំនិះជាសេះឬក៏ជាអូតគ្រប់គ្រាន់សម្រាប់ធ្វើដំណើររៀងខ្លួននោះទេអញ្ចឹងពួកគាត់មានការបែងចែកគ្នាហើយក្នុងនោះមានការបែងចែកសត្វអូតមួយគឺត្រូវជិះគ្នា3នាក់ហើយនៅក្នុងនោះក៏មាននប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមលោកក៏បានរួមដំណើរជាមួយនឹងអាប៊ូលូបាបានិងអាលីអ៊ីប៊ីនអប៊ីតាឡិបជាមួយនឹងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមអញ្ចឹង3នាក់ហ្នឹងគឺគាត់ជិះសត្វអូតមួយបានជិះមកដំណាក់កាលអញ្ចឹងទៅម្នាក់ចុះអ្នកដែលជិះនឹងចុះហើយអ្នកផ្សេងឡើងជិះទៀតជាលក្ខណៈបណ្ដាក់គ្នាអញ្ចឹងនៅពេលដែលដល់វេននប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមត្រូវចុះអ្នកទាំងពីរអាលីនិងអាប៊ូលូបាបាគាត់បានពិភាក្សាគ្នារួចហើយបាននិយាយទៅកាន់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមថាសូមឲ្យនប៊ីជិះបន្តទៀតចុះពួកខ្ញុំនឹងដើរជំនួសវេនរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដោយសារតែពួកគាត់មានការស្រឡាញ់មានការគោរពទៅចំពោះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមមិនចង់ឲ្យនប៊ីហត់មិនចង់ឲ្យនប៊ីនឿយទេពួកគាត់សុខចិត្តនឿយនេះជាទឹកចិត្តរបស់សាហាបៈនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមគឺធ្វើពលិកម្មធ្វើការលះបង់សពបែបយ៉ាងដើម្បីការពារនប៊ីដើម្បីថែរក្សាព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមនៅពេលនោះជាចម្លើយលោកបានឆ្លើយវិញថាما أنتما بأقوى مني ولا أنا بأغنى عن الأجر منكما ហើយនេះនៅក្នុងមុស្ណាត់អ៊ីម៉ាមអាហ្មាត់រ៉ាហ៊ីម៉ាហ៊ុលឡោះនប៊ីបានឆ្លើយទៅកាន់អាលីនិងអាប៊ូលូបាបាថាអ្នកទាំងពីរខ្ញុំឃើញថាមិនមែនជាអ្នកដែលខ្លាំងពូកែជាងខ្ញុំប៉ុណ្ណាទេហើយខ្ញុំក៏មិនមែនជាអ្នកដែលមិនចង់បានផលបុណ្យពីអល់ឡោះស៊ុបហានវតាអាឡាជាអ្នកទាំងពីរនោះទេអញ្ចឹងនប៊ីថាគាត់មានសមត្ថភាពគ្រប់គ្រាន់ដើម្បីបំពេញនៅតួនាទីរបស់គាត់ជាលក្ខណៈវេននៅពេលវេនគាត់ដើរនៅពេលដែលវេនគាត់ជិះដូចជាអ្នកធម្មតាហើយបើយើងក្រឡេកមើលឋានៈនិងតួនាទីរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមនៅពេលនោះគឺលោកហាក់បីដូចប្រៀបបាននឹងឋានៈដឹកនាំកម្ពុជាចាស់អាចនិយាយថាជាស្ដេចនៅពេលនោះតែលោកនៅតែប្រកាន់នៅភាពយុត្តិធម៌ប្រកាន់នៅភាពស្មើភាពគ្នារវាងសមាជិកនិងក្រុមគ្រួសារនិងសាច់ញាតិបងប្អូនសហសេវិកសហការីរបស់គាត់គឺគាត់បែងចែកស្មើដូចគ្នាដោយមិនមានការដំកើងខ្លួនមិនមានការរើសអើងថាខ្ញុំជាមេខ្ញុំជាឋានៈដឹកនាំខ្ញុំត្រូវតែបានចំណុចពិសេសចំណុចល្អជាងគេមិនទេគឺលោកធ្វើដូចគេនេះជាមូលដ្ឋានគ្រឹះមួយដែល
នាំឲ្យសង្គមអ៊ីស្លាមនាំឲ្យសហគមន៍អ៊ីស្លាមនៅពេលនោះមានភាពរឹងមាំនិងពោពេញដោយកម្លាំងខ្លាំងក្លាដោយសារតែថ្នាក់ដឹកនាំប្រកាន់នូវភាពយុត្តិធម៌អញ្ចឹងតទៅនេះសូមគោរពអញ្ជើញឧស្សាហ៍មូសានិយាយអំពីអត្តវ៉ាតុលនប៊ីភាពអោនលំទោនភាពទន់ភ្លន់របស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមចំពោះសហការីចំពោះសាសរបស់គាត់និងចំពោះសាសនិកអ៊ីស្លាមទាំងមូលសូមគោរពអញ្ជើញឧស្សាហ៍ Alhamdulillah wahdah wassalatu wassalamu ala rasulillah ពាក់ព័ន្ធនឹងការរស់នៅរបស់រ៉ាស៊ូលឡោះ សល្លឡោះអាឡៃហ៊ីវ៉ាសឡាម សិនមកយើងពិនិត្យមើលជីវប្រវត្តិរបស់គាត់យើងឃើញថាគាត់គឺជាអ្នកដែលអោនលំទោនបំផុតនៅក្នុងការរស់នៅរបស់គាត់ហើយសាមញ្ញបំផុតនៅក្នុងការរស់នៅរបស់គាត់ដោយឧស្តាទអ៊ុស្មានបានលើកថាបាននិយាយពីតួនាទីគាត់ខ្ពស់បំផុតជារ៉ាស៊ូលរបស់អល់ឡោះស៊ុបហានូវតាឡាយើងឃើញថានេះជាតំណែងខ្ពស់បំផុតហើយក្រោយមកគាត់គឺជាអ្នកដឹកនាំប្រទេសប៉ុន្តែនៅក្នុងហាឌីសគាត់បានបញ្ជាក់ប្រាប់ថាបើសិនបើគេអញ្ជើញគាត់ទៅទទួលទានរបស់តូចតាចយ៉ាងណាក៏ដោយក៏គាត់នឹងទៅចូលរួមដែរហើយជាក់ស្ដែងនៅក្នុងវត្តសាស្ត្រយើងឃើញថាគាត់ឆ្លើយតបតាមការអញ្ជើញរបស់យេហូឌីទៅទទួលទាននំប៉័ងនៅលើផ្ទះរបស់គាត់យើងឃើញថាឆ្លើយតបតាមការអញ្ជើញរបស់អ្នកដែលមិនអ៊ីស្លាមទេយេហូឌីហើយទទួលទានរបស់តិចតួចហើយនប៊ីយើងគាត់ឆ្លើយតបតាមការអញ្ជើញហ្នឹងហើយមួយទៀតយើងឃើញថាពាក់ព័ន្ធនឹងការអញ្ជើញនេះការឆ្លើយតបតាមការអញ្ជើញនប៊ីអត់បានបណ្ឌិតថាអ្នកអញ្ជើញជាអ្នកមានឬអ្នកក្រជាអ្នកមានអំណាចឬគ្មានអំណាចអត់ទេគឺស្មើគ្នាពាក់ព័ន្ធនឹងបញ្ហាហ្នឹងចំពោះអំណោយដែលគេផ្ដល់ឲ្យគាត់ក៏អញ្ចឹងដែរនប៊ីក៏បានបញ្ជាក់ប្រាប់ថាទោះបីតិចតួចយ៉ាងណាក៏ដោយគាត់នឹងទទួលយកហើយការរស់នៅរបស់គាត់គឺក្នុងភាពសាមញ្ញបំផុតជាមួយនឹងសាបាតនៅពេលដែលគាត់ចាប់ដៃគេយើងឃើញថាពេលដែលឲ្យសាឡាមចាប់ដៃគ្នានប៊ីគឺគាត់អត់លែងដៃគេមុនទេតើគេអ្នកលែងដៃគាត់មុនយើងឃើញថានេះជាតថភាពមួយបញ្ជាក់ពីការអោនលំទោនរបស់រ៉ាស៊ូលឡោះ សល្លឡោះអាឡៃហ៊ីវ៉ាសឡាមហើយគាត់ទៅសេរ៉ាអ្នកជំងឺទោះបីចិត្តឬឆ្ងាយអត់ប្រកាន់អ្នកជំងឺនិងអ្នកមានឬអ្នកក្រគឺគាត់ទៅសេរ៉ាហើយមួយទៀតប្រសាសន៍របស់គាត់គឺបញ្ជាក់ប្រាប់យ៉ាងច្បាស់ពីការអោនលំទោនរបស់គាត់នប៊ីយើងក៏បានមានប្រសាសន៍ថាឡាតុទ្រូនីកាម៉ាអត្រតិនណាសារ៉ាអ៊ីបនម៉ារយ៉ាំហ្វអ៊ីនណាម៉ាអាណាអាប់ឌុនហ្វកូលូអាប់ឌុលឡាហ៊ីវ៉ារ៉ាស៊ូលនប៊ីមានប្រសាសន៍ថាចូលពួកអ្នកកុំលើកដំកើងខ្ញុំដូចខាងណាសរ៉ានីដែលគេលើកដំកើងអ៊ីសាធ្វើជាព្រះការពិតខ្ញុំគឺជាខ្ញុំរបស់អល់ឡោះសុបហានហើយដូច្នេះចូលពួកអ្នកហៅខ្ញុំថាជាខ្ញុំរបស់អល់ឡោះសុបហានហើយនឹងជារ៉ាសូលរបស់អល់ឡោះសុបហានតាឡាមានន័យថាលើកដំកើងឋានៈនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមត្រឹមអ្វីដែលអល់ឡោះសុបហានតាឡាលើកដំកើងហើយនៅក្នុងអតីតរ៉ាសូលបានបញ្ជាក់ប្រាប់ថាអាគុលកាម៉ាយ៉ាគុលអាប់វ៉ាអជ្លីស៊ូកាម៉ាយ៉ាជ្លីស៊ុលអាប់មានន័យថាខ្ញុំទទួលទានអាហារដូចខ្ញុំរបស់អល់ឡោះសុបហានទទួលទានអាហារខ្ញុំអង្គុយដូចខ្ញុំរបស់អល់ឡោះសុបហានអង្គុយមានន័យថាគាត់អត់រើសកន្លែងអង្គុយដើម្បីបង្ហាញថាគាត់ជាអ្នកដែលធំជាងគេអ្នកដែលមានអំណាចជាងគេអត់ទេហើយគាត់ទទួលទានក៏អញ្ចឹងដែរអញ្ចឹងបើយើងពិនិត្យមើលក្នុងការធ្វើដំណើរកាលណាគេធ្វើអីសាបាតធ្វើអីនប៊ីយើងគាត់ទៅចូលរួមការងារនឹងអត់មានប្រកាន់ថាគាត់ជាអ្នកដែលធំជាងគេក្នុងចំណោមសាបាតឧទាហរណ៍ពេលត្រូវការរៀបចំអីគាត់អ្នកអង្គុយមើលទុកឲ្យសាបាតដែលរៀបចំអត់ទេគាត់សាមញ្ញនៅក្នុងចំណោមសាបាតរស់នៅជាមួយគ្នានៅថ្ងៃមួយរ៉ាស៊ូលឡោះ សល្លឡោះអាឡៃហ៊ីវ៉ាសឡាមបានចេញមកជួបសាបាតនៅពេលនោះគាត់បានកាន់ឈើច្រត់ដើរមកសាបាតកំពុងអង្គុយពេលសាបាតឃើញនប៊ីចូលមកគាត់នាំគ្នាក្រោកឈរព្រោះនប៊ីយើងជាអ្នកដឹកនាំប្រទេសយើងឃើញថាគាត់ជារ៉ាសូលរបស់អល់ឡោះសុបហានហើយគាត់មកឈរដើរមកអញ្ចឹងអ្នកនៅទីនេះនាំគ្នាក្រោកឈរអង្គុយប៉ុន្តែនៅពេលនោះត្រូវបានរ៉ាស៊ូលឡោះ សល្លឡោះអាឡៃហ៊ីវ៉ាសឡាមហាមឃាត់ថាកុំឲ្យលើកដំកើងខ្ញុំអញ្ចឹងមានន័យថាពួកអ្នកបានជាកំពុងអង្គុយហើយគឺអង្គុយតចោះខ្ញុំមកដល់គឺមិនចាំបាច់ក្រោកទទួលខ្ញុំទេនេះជាភាពអោនលំទោននិងភាពសាមញ្ញរបស់រ៉ាស៊ូលឡោះ សល្លឡោះអាឡៃហ៊ីវ៉ាសឡាមហើយលោកគឺជាមនុស្សដែលមិនលោភលន់នឹងប្រការទុនយ៉ាបើយើងពិនិត្យមើលថារ៉ាស៊ូលឡោះ សល្លឡោះអាឡៃហ៊ីវ៉ាសឡាមគឺគាត់ធ្លាប់សម្រានលើនៀបផ្ទាល់ធ្លាប់សម្រានលើកម្រាលហើយការអង្គុយមានដីផ្ទាល់មានអង្គុយលើកម្រាលគឺយើងឃើញថាសាមញ្ញក្នុងលក្ខណៈធម្មតាហើយនៅក្នុងជីវភាពរបស់គាត់ប្រសិនបើគាត់ចង់មានគឺអល់ឡោះសុបហានឲ្យគាត់មានរ៉ាស៊ូលឡោះ សល្លឡោះអាឡៃហ៊ីវ៉ាសឡាមប៉ុន្តែគាត់រើសជីវិតសាមញ្ញគាត់រើសក្នុងលក្ខណៈជារ៉ាសូលរបស់អល់ឡោះសុបហានហើយក្នុងនាមជាខ្ញុំរបស់អល់ឡោះសុបហានដែលសាមញ្ញម្នាក់រហូតដល់អាយសាគាត់បានបញ្ជាក់ប្រាប់ថានៅផ្ទះរបស់គាត់ពេលខ្លះអាសាជាភរិយានប៊ីគាត់ថា2ខែជាប់គ្នានៅផ្ទះគាត់អត់ដាល់ប្រកាត់ភ្លើងចម្អិនអាហារទេគេសួរគាត់ថាមានអីហូបគាត់ថាអស្វដានអាហារខ្មៅទាំងពីរគឺទឹកហើយនឹងតាម៉ាត់ផ្លែលម៉ើអ
យើងឃើញថារ៉ាសូលរបស់អល់ឡោះសុបហានជាអ្នកដឹកនាំប្រទេសគាត់អាចដាក់គាត់អាចយកពីឃ្លាំងស្តុកបីទុលម៉ាល់យើងថាជាឃ្លាំងស្តុកស្បៀងរបស់អ្នកអ៊ីស្លាមទាំងមូលគាត់អាចកំណត់យកគាត់គ្រប់គ្រាន់ប៉ុន្តែរ៉ាសូលសល្លឡាហ៍អត់ធ្វើទេគឺគាត់ពេលខ្លះគឺរស់នៅក្នុងលក្ខណៈសាមញ្ញអញ្ចឹងត្រង់កន្លែងនេះគឺនៅក្នុងសាសនាអ៊ីស្លាមរ៉ាសូលសល្លឡាហ៍គឺជាគំរូដ៏ល្អបំផុតចំពោះភាពសាមញ្ញភាពមិនតកបូរហើយនឹងភាពអោនលំទោនសម្រាប់យើងជាអ្នកអ៊ីស្លាមក្នុងការអនុវត្តតាម Alhamdulillah សូមអរគុណចំពោះឧស្សាហ៍ជាកិច្ចបន្តខ្ញុំសូមគោរពអញ្ជើញឧស្សាហ៍ Ghazali ជួយបកស្រាយអំពី Afwan Nabi sallallahu alaihi wasallam ការលើកលែងទោសភាពសន្តោសប្រណីរបស់នប៊ី sallallahu alaihi wasallam ចំពោះអ្នកដែលបានប្រព្រឹត្តកំហុសមកលើគាត់ឬក៏មកលើប្រការណាមួយតើមានគំរូនិងមានការចងក្រងបែបណាខ្លះអំពីលក្ខណៈសម្បត្តិរបស់ព្យាការីយើងមហាម៉ាត់សល្លឡោះសាឡាមពាក់ព័ន្ធនឹងលក្ខណៈសម្បត្តិមួយនេះគឺការលើកលែងទោសចំពោះអ្នកដទៃសូមជួយ Bismillah យើងដឹងហើយថារ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគឺជាអ្នកដែលប្រកាន់នៅការលើកលែងទោសជាងគេបំផុតបើគិតពីអ៊ុម៉ាត់នប៊ីយើងមហាម៉ាត់សាឡាំគឺជាបុគ្គលដែលអល់ឡោះស៊ុបហានវតាឡាដាក់ឲ្យគាត់មានការអនុគ្រោះព្រោះយើងដឹងហើយថាអល់ឡោះជាម្ចាស់ដែលអនុគ្រោះអញ្ចឹងរ៉ាស៊ូលរបស់អល់ឡោះក៏ជាអ្នកអនុគ្រោះហើយការអនុគ្រោះរបស់រ៉ាស៊ូលឡោះសាឡាំគឺដល់កម្រិតកំពូលដែលយើងនិយាយថាអាចដល់កម្រិតកំពូលពីព្រោះប្រសិនបើយើងមើលរូបភាពជាក់ស្ដែងគឺប្រហែលជាបុគ្គលផ្សេងពីរ៉ាស៊ូលឡោះមិនអាចអនុគ្រោះបានទេហើយក៏ស្ដែងចេញពីចំណុចនេះក៏បញ្ជាក់ផងដែរថាដោយសាររ៉ាស៊ូលឡោះសាឡាំលោកបានមានប្រសាសន៍ថាវ៉ាឡាយ៉ាដហ្វអ៊ូសៃអាតាប៊ីសៃយ៉ាវ៉ាឡាគិនអាយ៉ាហ្វូវ៉ាយ៉ាស្ហ្វាមានន័យថាមិនត្រូវយកអំពើអាក្រក់ទៅទប់ទល់នឹងអំពើអាក្រក់ទេតែផ្ទុយទៅវិញគឺត្រូវតែសន្តោសប្រណីហើយនឹងការចាប់ដៃគ្នាចឹងយោងទៅតាមប្រសាសន៍របស់រ៉ាស៊ូលឡោះសាឡាមនេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាស៊ីហ្វាត់របស់លោកគឺជាស៊ីហ្វាត់ដែលអនុគ្រោះហើយដែលយើងមើលជាក់ស្ដែងនៅក្នុងឆាកជីវិតរបស់រ៉ាស៊ូលឡោះនៅពេលដែលលោកក្លាយជារ៉ាស៊ូលយើងដឹងហើយថាដើមឡើយគឺអ្នកដែលចូលកាន់សាសនាអ៊ីស្លាមគឺមានចំនួនតិចតែផ្ទុយទៅវិញអ្នកដែលអត់ទាន់ចូលកាន់សាសនាអ៊ីស្លាមនោះគឺមានចំនួនច្រើនហើយសុទ្ធតែជាអ្នកដែលតាមធ្វើបាបរ៉ាស៊ូលឡោះសាឡាមហើយនឹងអ្នកដែលមានជំនឿនឹងរ៉ាស៊ូលឡោះសល្លឡោះអាឡៃសាឡាមដូចជានៅក្នុងថ្ងៃមួយនៅពេលដែលនប៊ីយើងមូហាម៉ាឌុនសាឡាមលោកកំពុងតែឈរសម្បះយ៉ាងនៅគៀកនឹងកាបាតែបែរទៅជាអ្នកដែលមិនពេញចិត្តនឹងរ៉ាស៊ូលឡោះគឺទៅយកគម្រង់នៃសត្វងាប់ដូចជាពស់គោពស់អីដែលស្អុយរលួយមកបោកសន្ធប់លើក្បាលរបស់រ៉ាស៊ូលឡោះសាឡាមហើយជាបន្តិចភាសានៅពីក្រោយខ្នងរ៉ាស៊ូលឡោះទៀតតែលោកអនុគ្រោះលោកមិនសុំពីអល់ឡោះដើម្បីបំផ្លាញអ្នកនោះទេតែផ្ទុយទៅវិញលោកនៅស្ងៀមហើយអោនសុយោតនៅយូររហូតដល់កូនស្រីរបស់គាត់ហ្វាទីម៉ាបានឃើញទង្វើពីចម្ងាយនៃពពួកមុស្រិគីនអារ៉ាប់ដែលធ្វើទៅលើឪពុករបស់គាត់ជារ៉ាស៊ូលនេះរហូតដល់ហ្វាទីម៉ាមកហើយគេហៅថាតវ៉ាជាមួយនឹងអ្នកដែលធ្វើបាបរ៉ាស៊ូលឡោះសល្លឡោះសាឡាំចឹងរូបភាពនេះគឺជារូបភាពនៃការអនុគ្រោះបំផុតហើយយើងដឹងហើយថាប្រសិនបើរ៉ាស៊ូលឡោះសល្លឡោះសាឡាំលោកសុំពីអល់ឡោះជាម្ចាស់ឲ្យប៊ីណាសើអ្នកណាក៏បានដែរគ្មានអ្នកណាគ្មានអល់ឡោះជាម្ចាស់បដិសេធទេគឺបើយឹបអល់ឡោះទទួលយកក៏ប៉ុន្តែដោយការអនុគ្រោះដោយការលើកលែងទោសរបស់រ៉ាស៊ូលឡោះសាឡាំចំពោះមកក្លុកគឺរ៉ាស៊ូលឡោះមានស៊ីហ្វាត់ដ៏ឧត្តមឧត្តមនេះហើយនៅក្នុងរូបភាពមួយទៀតយើងឃើញថានៅឆ្នាំទី10នៃឆ្នាំរំដោះទឹកដីម៉ាកាសយើងដឹងហើយថារ៉ាស៊ូលឡោះសាឡាមបានចាក់ចេញពីទឹកដីម៉ាកាសដោយសារការធ្វើបាបពីពពួកមុស្រិគីនអារ៉ាប់នេះគឺខ្លះបំលាស់ទីមកមែនទីណាអញ្ចឹងមួយរយៈក្រោយមក10ឆ្នាំបានរ៉ាស៊ូលឡោះទៅរំដោះទឹកដីម៉ាកាសដោយការអនុញ្ញាតពីអល់ឡោះស៊ុបហានតាឡាអញ្ចឹងថ្ងៃដែលរំដោះទឹកដីម៉ាកាសនោះគឺរ៉ាស៊ូលឡោះសាឡាមលោកមានទទួលបាននូវជ័យជំនះមានន័យថាចូលទៅរំដោះទឹកដីម៉ាកាសដោយមិនមានការតដៃពីសត្រូវរបស់អល់ឡោះទេប៉ុន្តែយើងមើលស្ថានភាពនៅពេលដែលរ៉ាស៊ូលឡោះចូលទៅដល់ទឹកដីម៉ាកាសជាពិសេសចូលទៅដល់កាបារ៉ាស៊ូលឡោះបានសម្បះយ៉ាងស៊ុណាតបានដើរតវ៉ាហ្វបន្ទាប់មកអ្នកដែលចាញ់ដៃរ៉ាស៊ូលឡោះនិងអ្នកដែលមានជំនឿជាមួយរ៉ាស៊ូលឡោះនេះគឺនៅរងចាំការកាត់សេចក្តីរបស់រ៉ាស៊ូលឡោះសាឡាមថាតើពេលនោះរ៉ាស៊ូលឡោះសម្រេចយ៉ាងដូចម្តេចយើងដឹងហើយថាអ្នកទាំងអស់នោះคล้ายទៅជាឆ្លើយសឹកចឹងធម្មតាជាឆ្លើយសឹកពេលណាហើយដែលអ្នកឈ្នះបញ្ជាឲ្យសម្លាប់គឺសម្លាប់បញ្ជាឲ្យធ្វើយ៉ាងម៉េចគឺមិនអាចមាននរណាមួយគេចចេញបានទេប៉ុន្តែពេលនោះនប៊ីយើងក្រោយពីលោកសម្បះយ៉ាងហើយលោកបានសូត្រឡាអ៊ីឡាហ៍អ៊ីឡឡោះវ៉ាហ្ដាហ៊ូសូមបន្តមកគាត់បាននិយាយថាតើអ្នកទាំងអស់គ្នាត្រូវនិយាយយ៉ាងដូចម្តេចពេលដែលនប៊ីលោកឈរនៅទ្វារកាបានេះ
ចឹងម្នាក់បាននិយាយថាសង្ឃឹមថាល្អសង្ឃឹមថាពុះមួយជាអ្នកដែលសន្តោសប្រណីចឹងនប៊ីយើងលោកក៏បានបញ្ជាក់ប្រាប់ថាខ្ញុំសូមនិយាយទៅកាន់អ្នកទាំងអស់គ្នាដូចអ្វីដែលនប៊ីយូស៊ុហ្វអាឡៃសាឡាមបាននិយាយទៅកាន់បងប្អូនរបស់គាត់នៅពេលដែលធ្វើបាបគាត់ថាឡាតស្រីបអាឡៃគុមុលយោមយ៉ាហ្ហ្វីរុលឡោហ៊ូឡាគុមវ៉ាហ៊ូវអរហាមុររ៉ាហ៊ីមីនមានន័យថាថ្ងៃនេះគ្មានការស្ដីបន្ទោសលើអ្នកណាទេឬក៏មានន័យថាមិនដាក់បន្ទុកលើពួកអ្នកទាំងថ្ងៃនេះចឹងអល់ឡោះមកអំពូនឲ្យអ្នកទាំងអស់គ្នាហើយអល់ឡោះជាម្ចាស់ដ៏សែនមហាអំពូនបំផុតអញ្ចឹងចំណុចនេះបង្ហាញអំពីការអនុគ្រោះរបស់រ៉ាស៊ូលឡោះសាឡសាមដល់កម្រិតកំពូលដែលយើងគិតថាទំហំនៃអ្នកពួកមុស្លីគីនអារ៉ាប់ដែលធ្វើបាបរ៉ាស៊ូលឡោះរហូតដល់ដេញរ៉ាស៊ូលឡោះចេញពីទីក្រុងម៉ាកានេះបើវិលមកវិញទៅតាមជ័យជំនះនេះមិនធម្មតាទេរ៉ាស៊ូលឡោះត្រូវតែសងសឹកប៉ុន្តែដោយសិហ្វាត់អស្ចារ្យរបស់រ៉ាស៊ូលម្នាក់នេះគឺអ្នកទាំងអស់នោះត្រូវបានរ៉ាស៊ូលឡោះមិនយកទៅទេហើយមានរីវ៉ាយ៉ាត់ខ្លះនប៊ីយើងថាអានតុមទុលកមានន័យថាពួកអ្នកទាំងអស់គ្នាគឺជាអ្នកដែលត្រូវគេដោះលែងឲ្យមានសេរីភាពគឺមិនយកទោសយកពេកអីទេអញ្ចឹងតាមរយៈរូបភាពនេះបង្ហាញប្រាប់យើងថារ៉ាស៊ូលឡោះហ៊ីសាឡាមលោកគឺជាបុគ្គលដែលមានសិហ្វាត់អនុគ្រោះណាស់ដែលទាមទារឲ្យអ៊ុម៉ាត់របស់លោកគឺត្រូវប្រកាន់នៅសិហ្វាត់អនុគ្រោះនេះដើម្បីឲ្យស័ក្តិសមថាយើងជាអ្នកដែលស្ថិតនៅក្នុងសម័យកាលនៃរ៉ាស៊ូលមូហាម៉ាត់ជារ៉ាស៊ូលដែលអនុគ្រោះបំផុតសូមអរគុណអល់ហាំឌុលីឡាយើងឃើញថាការភាពអនុគ្រោះលក្ខណៈសម្បត្តិអខ្លាកការអនុគ្រោះរបស់ព្យាការីយើងមូហាម៉ាត់សល្លឡោះសាឡាមពិតជាមានទំហំធំធេងដូចនេះក្នុងនាមយើងជាសាសនិកអ៊ីស្លាមជាអ្នកជឿតាមអនុវត្តតាមអ្វីដែលជាការបង្កប់ប្រើរបស់នប៊ីយើងសល្លឡោះសាឡាមនិងការបង្កប់ប្រើរបស់អល់ឡោះស៊ុបហានវតាឡាដែលពិតប្រាកដយើងត្រូវតែព្យាយាមអនុវត្តតាមនៅអត្តចរិតដ៏ឧត្តមឧត្តមដ៏ប្រសើរមួយនេះខ្ញុំនៅចាំមានពាក្យមួយបានលើកឡើងថាជាហាឌីសថានេះអាឡាយ៉ាស្តាហ៊ីយ៉ាហ្វរុលឡោះឡាយ៉ាងនេះដែលគាត់ខ្ចែកនៅសុំឲ្យអល់ឡោះអរគុណឲ្យតែគាត់អត់អរគុណទៅហាឌីសមានខ្ញុំអត់ច្បាស់ថាមិនដឹងជាហាឌីសឬក៏អីខ្ញុំភ្លេចបើសិនជាបងប្អូនចាំអាចជួយបន្ថែមដើម្បីយើងចែករំលែកនៅចំណេះដឹងរវាងគ្នាបានលើកឡើងថាអ្នកខ្លះគាត់តែងតែលើកដៃសុំទូអាលើកដៃបួងសួងសុំទៅចំពោះអល់ឡោះជាម្ចាស់ឲ្យលើកលែងទោសឲ្យខមាទោសឲ្យគាត់ដែលឡែកចំពោះខ្លួនគាត់វិញពេលដែលគាត់មានទំនាស់មានរឿងអ្វីជាមួយអ្នកដទៃជាមួយអ្នកជិតខាងជាមួយបងប្អូនរបស់គាត់មានចិត្តម្នះរឹងរូសមិនព្រមលើកលែងទោសមិនព្រមខមាទោសឲ្យអ្នកដទៃនោះទេតើអ្នកដែលមានលក្ខណៈបែបនេះគាត់មិនមានការខ្មាស់អៀនទៅចំពោះអល់ឡោះជាម្ចាស់ដែរឬទេនៅពេលដែលគាត់តែងតែសុំអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាម្ចាស់លើកលែងទោសឲ្យគាត់តែដល់ឡែកខ្លួនគាត់វិញគ្រាន់តែកំហុសឆ្គងរបស់អ្នកចិត្តខាងជាមួយមិត្តភ័ក្តិរបស់គាត់មិនព្រមលើកលែងទោសឲ្យអញ្ចឹងនេះជាចំណុចមួយខ្វះខាតក្នុងនាមយើងជាអ្នកអ៊ីស្លាមក្នុងនាមយើងជាអ្នកគោរពសាសនាដែលយើងទទួលស្គាល់ថាជាសាសនាដែលល្អតែក្នុងចិត្តរបស់យើងមិនបានប្រកាន់ខ្ជាប់នៅការអនុវត្តការណែនាំប្រើរបស់សាសនាអ៊ីស្លាមជាពិសេសមិនបានមើលនៅគំរូវីរភាពគំរូល្អរបស់ព្យាការីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមានលក្ខណៈសម្បត្តិមួយទៀតដែលយើងទាំងអស់គ្នានឹងលើកឡើងជូនបងប្អូនទាំងអស់គ្នានៅពេលនេះគឺអស្សាជាអាភាពក្លាហានរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំជាការពិតភាពក្លាហាននេះវាសម្ដែងនៅភាពខ្លាំងរបស់បុគ្គលណាមួយប៉ុន្តែប្រសិនបើគាត់មានភាពក្លាហានបើថាគាត់គឺជាមនុស្សដែលមានទំនុកចិត្តគឺជាមនុស្សដែលមានភាពខ្លាំងនៅក្នុងខ្លួនរបស់គាត់ហើយភាពខ្លាំងភាពពូកែភាពអស្ចារ្យនេះត្រូវបានសាសនាអ៊ីស្លាមយើងគាំទ្រនិងលើកទម្កើងរហូតនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបានមានប្រសាសន៍ថាអលមុអ៊មីនុលកវីយខៃរុនវ៉ាអហាប៊ូអ៊ីឡឡោះមីនអលមុអ៊មីនុដអ៊ីហ្វមានន័យថាជាការពិតអ្នកមានជំនឿដែលខ្លាំងអ្នកមានជំនឿដែលរឹងមាំគឺល្អនិងជាទីស្រឡាញ់ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាងអ្នកដែលមានជំនឿដែលទន់ខ្សោយជាការពិតអ្នកទាំងពីរអ្នកដែលមានជំនឿឲ្យតែអ្នកមានជំនឿអ្នកជឿទៅចំពោះអល់ឡោះស៊ុបហានាតាឡាត្រូវបានអល់ឡោះស៊ុបហានាតាឡាអាណិតស្រឡាញ់និងរីវ៉ាយល់ព្រមឲ្យគាត់ក៏ប៉ុន្តែអ្នកដែលមានជំនឿហើយមានលក្ខណៈរឹងមាំជាងគេគឺអ្នកនោះគឺត្រូវបានអល់ឡោះស៊ុបហានាហ៊ូវតាអាឡាស្រឡាញ់និងពេញចិត្តជាងគេអញ្ចឹងការដែលយើងនិយាយថាក្លាហានរឹងមាំនេះបើយើងមើលទៅជីវប្រវត្តិរបស់នប៊ីយើងសល្លឡោះសាឡាមគឺលោកមិនមែនប្រើវាទៅលើរឿងដែលមិនត្រូវនោះទេមិនថាលោកមិនអាងតែមានកម្លាំងមិនអាងតែភាពក្លាហានចេះតែដើរបំពេញទៅលើអ្នកដទៃមិនចេះតែធ្វើបាបធ្វើទុកបុកម្នេញទៅលើអ្នកដទៃនោះទេអញ្ចឹងបើយើងមើលមានការបញ្ជាក់ថា
នប៊ីយើងសល្លឡោះអាឡៃហ៊ីវសល្លាមតាមរយៈអាយសាគាត់បានបញ្ជាក់ថាម៉ាដរបារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមបិយឌីហ៊ីឆៃអានកតតុវឡាមរ៉អាតានវឡាខាឌីមិនអ៊ីឡាអៃយូជាហ៊ីដហ្វីសាប៊ីលិលឡានេះមានន័យថាអាយសាគាត់បានបញ្ជាក់ថាអាយសាយើងដឹងទាំងអស់គ្នាគឺជាភរិយារបស់នប៊ីសល្លឡោះអាឡៃហ៊ីវសល្លាមគឺជាភរិយាដែលជាទីស្រឡាញ់របស់នប៊ីសល្លឡោះអាឡៃហ៊ីវសល្លាមជាគេបំផុតសម្បើកវងកញ្ចក់បន្តិចដូចជាមានសាហាបម្នាក់សួរថាយ៉ារ៉ាស៊ូលឡោះតើនប៊ីស្រឡាញ់អ្នកណាជាងគេអញ្ចឹងក្នុងចំណោមភរិយារបស់គាត់នប៊ីសល្លឡោះអាឡៃហ៊ីវសល្លាមលោកក៏បានឆ្លើយថាអាយសាបានថាភរិយាដែលជាទីស្រឡាញ់ទៅចំពោះគាត់ជាងគេនោះគឺអាយសាអញ្ចឹងប្រសិនបើមាននរណាម្នាក់រិះគន់ឬក៏និយាយមិនល្អអំពីអាយសាខ្ញុំគិតថាជាការរិះគន់ជាការប្រមាថមួយទៅចំពោះទឹកចិត្តនប៊ីសល្លឡោះអាឡៃហ៊ីវសល្លាមព្រោះលោកបានបញ្ជាក់យ៉ាងច្បាស់ថាភរិយាដែលគាត់ស្រឡាញ់ជាងគេនោះគឺអាយសារ៉ាឌីយ៉ាឡោះអានហាហើយមានសំណួរដដែលបរោះដដែលនោះបានសួរនប៊ីទៀតថាចុះក្នុងចំណោមបរោះតើនប៊ីស្រឡាញ់អ្នកណាជាងគេក្នុងចំណោមសាហាបរបស់គាត់នប៊ីក៏បានឆ្លើយថាអាប៊ូហាបាទថាឪពុករបស់គាត់ឪពុករបស់អាយសាឪពុករបស់អាយសាគឺអប៊ូបការរ៉ាឌីយ៉ាឡោះអានហ៊ូដូចគ្នាដែរប្រសិនបើមាននរណាម្នាក់គាត់ប្រមាថគាត់ជេរគាត់ដាក់បណ្ដាសាចំពោះអប៊ូបការហាក់បីដូចជាគាត់កំពុងតែផ្កើនជាមួយនឹងមនោសញ្ចេតនាផ្កើនជាមួយនឹងភាពស្រឡាញ់ភាពពេញចិត្តរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមដែលមិនស័ក្តិសមជាអ្នកអ៊ីស្លាមពិតប្រាកដធ្វើនោះទេប្រសិនបើគាត់ជាអ្នកអ៊ីស្លាមសុបហានវតាឡាមានជំនឿពិតប្រាកដទៅចំពោះព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមគាត់ច្បាស់ជាមិនអាចមានចិត្តឬក៏នឹកឃើញនៅការប្រមាថចំពោះអប៊ូបការនិងប្រមាថចំពោះអាយសាបានទេជានេះដោយសង្ខេបតេតូននឹងអាយសានិងអប៊ូបការអញ្ចឹងអាយសាគាត់បានបញ្ជាក់ថារ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមលោកមិនបានប្រើដៃប្រើកម្លាំងបាយវាយទៅលើនរណាម្នាក់ដោយដៃរបស់គាត់ផ្ទាល់នោះទេគាត់មិនដែលធ្វើទណ្ឌកម្មមិនដែលធ្វើបាបនរណាម្នាក់នោះទេបើទោះជាអ្នកនោះជាអ្នកទុនខ្សោយឬក៏ជាស្ត្រីឬក៏ជាអ្នកបម្រើរបស់គាត់ក្តីលើកលែងតែករណីមួយគត់គឺនៅពេលដែលគាត់ធ្វើការតស៊ូនៅក្នុងផ្លូវរបស់អល់ឡោះនៅក្នុងសមរភូមិនៅពេលនោះគឺគ្មានជំរើសទេគឺមានតែការការពារមានតែការប្រយុទ្ធដើម្បីទាមទារជ័យជំនះរៀងៗខ្លួនអញ្ចឹងនេះជារូបភាពនៃភាពក្លាហានរបស់នប៊ីសល្លឡោះអាឡៃហ៊ីវសល្លាមអញ្ចឹងបញ្ជាក់ឡើងវិញថាការក្លាហាននេះយើងមិនមែនប្រើវាទៅលើចំណុចដែលជាការបំពានទៅលើអ្នកដទៃឬក៏ទៅបៀតបៀនទៅធ្វើបាបនរណានោះទេយើងមើលគំរូនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមគឺលោកតែងតែមានចិត្តសន្តោសប្រណីដោយទួនយើងបានលើកឡើងអំបញ្ញមិញតែងតែមានចិត្តមេត្តាធម៌ចំពោះអ្នកជិតខាងចំពោះអ្នកដទៃចំពោះមនុស្សលោកទាំងឡាយហើយទន្ទឹមនឹងការមានមេត្តាមានការអាណិតស្រឡាញ់នេះលោកក៏មានលក្ខណៈសម្បត្តិមួយគឺក្លាហានអញ្ចឹងបើយើងមើលពីយើងអាននៅជីវប្រវត្តិហើយដូចគ្នាដែរយើងមានសភៅជីវប្រវត្តិរបស់ព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមបកប្រែជាភាសាខ្មែរមានដូចជារ៉ាហ៊ីគុលម៉ាខ្ទូមមានដូចជាមូហាម៉ាត់និងជីវប្រវត្តិសង្ខេបបើយើងអាច search មើលនៅក្នុងapp ឬក៏នៅក្នុង Google ប្រហែលជាមានអ្នកខ្លះគាត់បង្ហោះហើយនិយាយអំពីជីវប្រវត្តិរបស់ព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមដែលបកប្រែជាភាសាអារ៉ាប់មកភាសាខ្មែរយើងគឺមានបកប្រែប្រសិនបើបងប្អូនចង់ស្វែងយល់បន្ថែមអំពីលក្ខណៈសម្បត្តិនៃភាពក្លាហាននិងលក្ខណៈសម្បត្តិផ្សេងៗទៀតរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមគឺអាចឃើញនៅក្នុងការបកប្រែទាំងនោះអញ្ចឹងជាកិច្ចបន្តខ្ញុំសូមគោរពអញ្ជើញឧស្សាហ៍មូសាគាត់ដើម្បីចូលរួមបកស្រាយអំពីភាពចិត្តទូលាយរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមតើនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមលោកមានចិត្តទូលាយបែបណាខ្លះដែលមានបញ្ជាក់ដែលមានចងក្រងនៅក្នុងគីតាបផ្សេងៗដែលឧស្សាហ៍នឹងលើកឡើងនៅពេលនេះសូមគោរពអញ្ជើញAlhamdulillah wahdah wassalatu wassalamu ala rasulillah ពាក់ព័ន្ធនឹងភាពសប្បុរសរបស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមដូចមានសេចក្តីរាយការណ៍ពីហាឌីសរបស់សាហាបាត់រាយការណ៍ពីទង្វើរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមពាក់ព័ន្ធនឹងភាពទូលាយនៃចិត្តរបស់គាត់ភាពសប្បុរសរបស់គាត់គឺពាក្យមួយម៉ាត់ដែលសាហាបាត់រាយការណ៍មានន័យថាគេមិនធ្លាប់សុំអ្វីមួយពីរ៉ាស៊ូលឡោះហើយគាត់មានហើយគាត់បដិសេធនោះទេយើងឃើញថាពាក្យនេះយើងឃើញថាទលំទលាយបំផុតមានន័យថាកាលណាគេសុំអ្វីមួយពីគាត់ហើយគាត់មានហើយប្រការនោះជាប្រការស្របច្បាប់គឺរ៉ាស៊ូលឡោះអត់បដិសេធទេគឺតែងផ្ដល់ឲ្យគេជានិច្ចអញ្ចឹងនេះគឺជាគំរូដ៏ល្អសម្រាប់យើងទាំងអស់គ្នាជាអ្នកឥស្លាម
Hai Ibnu Abbas គាត់បានរាយការណ៍ថា Kana Rasulullah sallallahu alaihi wasallam ajwad an-nas bil khair wa kana ajwad ma yakunu fi Ramadan នេះថា Rasulullah sallallahu alaihi wasallam គឺជាមនុស្សដែលមានភាពសប្បុរសបំផុតមានចិត្តទូលាយបំផុតហើយពេលដែល Rasulullah ចិត្តទូលាយនិងមានភាពសប្បុរសខ្លាំងជាងគេបំផុតនោះគឺស្ថិតនៅក្នុងខែ Ramadan មានថាពេលផ្សេងក៏ជាមនុស្សដែលមានភាពសប្បុរសជាងគេទូលាយជាងគេប៉ុន្តែពេលលើនឹងទៀតនៅក្នុងពេលវេលាមួយឆ្នាំគឺនៅក្នុងខែ Ramadan នៅក្នុងខែ Ramadan ហើយមានប្រវត្តិសាស្ត្របានចងក្រងជាក់ស្ដែងនៅក្នុងហាឌីសសាហេដែលបញ្ជាក់ប្រាប់ថាមានបរិសម្នាក់ក៏បានជួប Rasulullah sallallahu alaihi wasallam មេកុលសម្ព័ន្ធមួយក៏បានសុំទ្រព្យសម្បត្តិពី Rasulullah ផ្ដល់ឲ្យគាត់ជាសត្វពពែឲ្យគាត់តលតែពពែនឹងច្រើនពេញចន្លោះចន្លងរវាងភ្នំទាំងពីរពេញរហូតដល់បរិសហ្នឹងគាត់ពេញចិត្តខ្លួនឯងអញ្ចឹងក្រោយមកមានន័យថាឲ្យតលច្រើននៅកម្រិតន័យថាពពែនៅចន្លោះចន្លងភ្នំទាំងពីរពេញហើយបរិសហ្នឹងគាត់ឃើញភាពសប្បុរសរបស់ Rasulullah sallallahu alaihi wasallam ដល់កម្រិតហ្នឹងពេលដែលគាត់ត្រឡប់មកវិញគាត់ប្រើឲ្យកូនគាត់ក្រុមរបស់គាត់ក៏សម្ព័ន្ធរបស់គាត់ថាយ៉ាកោមអស្លីមូមានន័យថាឲ្យក្រុមរបស់ខ្ញុំអស្លីមូចូលពួកអ្នកទទួលយកអ៊ីស្លាមធ្វើជាសាសនាចុះ فإن محمدا يؤتي عطاء لا يخشى الفاقة មានន័យថាពិតប្រាកដមូហាម៉ាត់គឺជាមនុស្សដែលផ្ដល់ទ្រព្យឲ្យគេក្នុងលក្ខណៈដែលមិនខ្លាចក្រខ្លួនឯងមានន័យថាផ្ដល់តរអស់ពីខ្លួនមិនចម្លើយទេពាក់ព័ន្ធនឹងបញ្ហានេះយើងឃើញថាសាហាបាត់ជាគំរូដូចជាអ៊ូបូបការហើយនិងអ៊ូម៉ារអ៊ូបូបការមានពេលមួយក៏ធ្លាប់សតកោះទ្រព្យគាត់ទាំងអស់នេះឃើញថាអ្នកដែលរៀនពីនប៊ីមកថាតើទទួលឥទ្ធិពលយ៉ាងម៉េចចុះនប៊ីផ្ទាល់កម្រិតណាហើយអ៊ូម៉ារគាត់ធ្លាប់បានបរិច្ចាគពាក់កណ្ដាលទ្រព្យរបស់គាត់បើយើងពិនិត្យមើលជីវប្រវត្តិរបស់សាហាបាត់ផ្សេងៗយើងឃើញថាការបរិច្ចាគរបស់គាត់ការចំណាយទ្រព្យរបស់គាត់លើផ្លូវល្អគឺខ្ពង់ខ្ពស់អញ្ចឹងអ្នកដែលរៀនពីនប៊ីមកគឺគាត់ធ្វើទង្វើប្រភេទនេះហើយរ៉ូស៊ូលបានមានប្រសាសន៍នៅក្នុងហាឌីសមួយគាត់ថា لو كان لي مثل أحد ذهبا ما يسرني ألا يمر علي ثلاث وعندي منه شيء إلا شيء أرصده لدين ស្រាប់ជាប្រាប់ថាប្រសិនបើខ្ញុំមានមាសប៉ុនភ្នំមហុតមានថាមានមាសច្រើនប៉ុនភ្នំមហុតជាភ្នំដ៏ធំមួយខ្ញុំមិនរីករាយឲ្យមាសហ្នឹងនៅជាមួយខ្ញុំលើសពី3ថ្ងៃទេមានន័យថាប្រសិនបើខ្ញុំមានមាសច្រើនប៉ុនភ្នំមហុតហ្នឹងក៏ខ្ញុំមិនរីករាយឲ្យវានៅជាមួយខ្ញុំលើសពី3ថ្ងៃលើកលែងតែអ្វីដែលខ្ញុំទុកសងបំណុលគេមានន័យថាខ្ញុំនឹងចាត់ចែងទាំងអស់បរិច្ចាគទាំងអស់ទុកតែសម្រាប់សងបំណុលរបស់ខ្ញុំមានបំណុលយើងឃើញថាតើពាក្យសម្ដីរបស់គាត់នេះបង្ហាញយ៉ាងម៉េចមានន័យថាដោយពាក្យសម្ដីមុនដែលមេក៏សម្ព័ន្ធម្នាក់ថាគឺជាអ្នកដែលបរិច្ចាគដោយមិនខ្លាចក្រខ្លួនឯងបរិច្ចាគទាំងអស់ចឹងនេះគឺជាភាពទូលំទូលាយភាពសប្បុរសរបស់ Rasulullah sallallahu alaihi wasallam ពាក់ព័ន្ធនឹងបញ្ហានេះដែលយើងសង្កេតឃើញថានៅក្នុងស្ថានភាពបច្ចុប្បន្នយើងជាអ្នកអ៊ីស្លាមគឺគួរយកគំរូនេះមកអនុវត្តនៅគណៈពេលដែលបងប្អូនយើងខ្លះគាត់ជួបប្រទះនៅភាពក្រខ្សត់ដោយសារបញ្ហាផ្សេងៗចឹងយើងជាអ្នកអ៊ីស្លាមដែលជាអ្នកអនុវត្តតាម Rasulullah sallallahu alaihi wasallam គឺគួរអនុវត្តតាមគាត់លើបញ្ហានឹងជួយអ្នកដែលមានតម្រូវការចាំបាច់ផ្សេងៗពិសេសអ្នកខ្លះដែលគាត់នៅក្នុងគណៈពេលដែលពលលោកកំពុងជួបនៅវិបត្តិជំងឺ Covid-19 ដែលអ្នកខ្លះប៉ះពាល់ដល់សេដ្ឋកិច្ចគ្រួសាររបស់គាត់អញ្ចឹងអ្នកដែលគាត់មានលទ្ធភាពគឺពេលហ្នឹងហើយគឺជាពេលដែលគាត់ត្រូវជួយហើយអ្នកខ្លះជួបប្រទះនៅគ្រោះធម្មជាតិផ្សេងៗដូចជាទឹកជំនន់ឬក៏បញ្ហាភ្លើងឆេះផ្ទះឬបញ្ហាចាំបាច់ផ្សេងៗគឺជាពេលវេលាដែលអ្នកអ៊ីស្លាមគឺត្រូវបង្ហាញពីការអនុវត្តតាមអ្នកដែលជាគំរូដ៏ល្អប្រសើររបស់គាត់គឺ Rasulullah sallallahu alaihi wasallam អល់ហាំឌុលីឡាអរគុណច្រើនឧស្សាហ៍តែបានបកស្រាយចំពោះការភាពមានចិត្តទូលាយមានចិត្តល្អរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងក្នុងនាមយើងជាសាសនិកអ៊ីស្លាមក្នុងនាមយើងដែលទទួលស្គាល់ថាមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំជាគំរូជាអ្នកនិមិត្តរូបរបស់យើងទាំងអស់គ្នាអញ្ចឹងយើងត្រូវតែព្យាយាមអនុវត្តតាមនៅភាពចិត្តទូលាយចិត្តសប្បុរសរបស់គាត់នៅក្នុងការរស់នៅរបស់យើងប្រចាំថ្ងៃដោយដែលឧស្សាហ៍បានលើកឡើងបាញ់មិញជាពិសេសនៅពេលនេះគឺជាពេលវេលាដែលយើងតម្រូវឲ្យយើងទៀមទាក្នុងការរស់នៅក្នុងសង្គមតម្រូវឲ្យយើងទៀមទាចាំបាច់ក្នុងការជួយយកអាសាគ្នាក្នុងការជួយជ្រោមជ្រែងគ្នាដើម្បីឲ្យឆ្លងផុតនៅគ្រោះអាក្រក់ដែលកំពុងតែកើតមាននៅមិនថាតែស្រុកយើងទេឬក្នុងពិភពលោកយើងទាំងមូលអញ្ចឹងខ្ញុំសូមបួងសួងពីអល់ឡោះស៊ុបហានតាឡាជាម្ចាស់សូមឲ្យទ្រង់ជួយឲ្យជំងឺរាតត្បាតជួយឲ្យគ្រោះអាក្រក់នេះ
រួចផុតពីពិភពផែនដីនេះនៅពេលឆាប់ៗនេះអញ្ចឹងតទៅនេះខ្ញុំសូមអញ្ជើញឧស្សាហ៍ Ghazali bin Saleh គាត់នឹងលើកឡើងអំពីភាពអត់ធ្មត់របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសឡាំអញ្ចឹងសូមឧស្សាហ៍ជួយបកស្រាយតើនប៊ីយើងសល្លឡោះអាឡៃហ៊ីវសឡាំលោកមានលក្ខណៈអត់ធ្មត់មានគំរូវីរភាពនៃការអត់ធ្មត់បែបណាខ្លះសូមអញ្ជើញឧស្សាហ៍ឈុក្រាន Bismillahirrahmanirrahim បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់យើងដឹងហើយថាការសបរការអត់ធ្មត់នេះគឺជាកត្តាមួយសំខាន់ណាស់សម្រាប់ការរស់នៅលើផែនដីនេះពីព្រោះថាប្រសិនបើបុគ្គលម្នាក់មិនមានការអត់ធ្មត់ទេគឺគាត់នឹងបរាជ័យហើយសម្រាប់យើងជាអ្នកឥស្លាមអ្នកដែលអត់ធ្មត់បំផុតគឺបន្ទាប់ពីអល់ឡោះជាម្ចាស់គឺនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសឡាមព្រោះនប៊ីយើងមានសិហ្វាត់ដោយអ្វីដែលកូរ៉ានបានបញ្ជាក់ប្រាប់ហើយអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងកូរ៉ានជាច្រើនកន្លែងដោយដែលយើងធ្លាប់សូត្រថាដោយអល់ឡោះបញ្ជាក់ថាអ៊ីនណល់ឡោះម៉ាអស្សាប៊ីរីនជាការពិតណាស់អល់ឡោះគឺនៅជាមួយអ្នកដែលសបរមានន័យថាទាំងជួយទាំងមើលឃើញទាំងភ្ជង់ផ្ដើមអ្វីៗទាំងអស់នៅជាមួយអ្នកសបរអញ្ចឹងអ្នកសបរដែលសំខាន់នៅក្នុងចំណោមបណ្ដារ៉ាសូលរបស់ទ្រង់គឺនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសឡាមប្រសិនបើយើងក្រឡេកមើលឆាកជីវិតរបស់រ៉ាស៊ូលឡោះសល្លឡាមតាំងពីថ្ងៃកើតជារ៉ាសូលរហូតដល់ថ្ងៃសាប់សារ៉ាស៊ូលឡោះឆ្លងកាត់ការសាកល្បងពីអល់ឡោះជាម្ចាស់ប៉ុន្មានហើយនឹងការធ្វើបុកទុកម្នេញពីអ្នកដែលមិនមានជំនឿហើយចាត់ទុករ៉ាស៊ូលឡោះសល្លឡាមជាសត្រូវប៉ុន្មានគឺច្រើនណាស់ក្នុងរយៈពេល23ឆ្នាំប៉ុន្តែតាមរយៈនៃការសបររបស់រ៉ាស៊ូលឡោះសល្លឡាមគឺជោគជ័យព្រោះបើសិនជាមិនមានការសបរទេច្បាស់ជាមិនជោគជ័យទេនៅក្នុងឆាកជីវិតរបស់មនុស្សយើងមើលអល់ឡោះជាម្ចាស់បានបញ្ជាក់ថា فإن مع العسر يسرا إن مع العسر يسرا មានន័យថាជាការពិតណាស់ការងាយនោះវានឹងកើតឡើងបន្ទាប់ពីការលំបាកហើយអល់ឡោះបញ្ជាក់ពីរដងណាការងាយនោះវានឹងកើតឡើងបន្ទាប់ពីការលំបាកអញ្ចឹងមានន័យថាការលំបាកនឹងហើយដែលទាមទារឲ្យយើងសបរបន្ទាប់មកយើងនឹងទទួលបានការជោគជ័យហើយនៅក្នុងឆាកជីវិតរបស់នប៊ីយើងមូហាម៉ាត់សល្លឡាមលិនសូមលើកយកតែមួយចំណុចប៉ុណ្ណោះដោយសារពេលវេលារបស់យើងមានកំណត់គឺនៅក្នុងពេលដែលនប៊ីយើងលោកចេញទៅដាវ៉ាពួកអ្នកដែលមិនទាន់មានជំនឿជាមេកន្ទ្រាញនៅទឹកដីតំបន់តអ៊ីហ្វយើងដឹងហើយថាតំបន់តអ៊ីហ្វជាតំបន់ដែលគម្លាតឆ្ងាយពីទឹកដីម៉ាកាសនេះប្រហែលជា100គីឡូដីចឹងនៅពេលនោះគឺនប៊ីយើងបានចូលគ្រប់ផ្ទះនៃបណ្ដាអ្នកដែលអត់ទាន់មានជំនឿហើយបង្ហាញអំពីសាសនាអ៊ីស្លាមបង្ហាញពីបទបញ្ជារបស់អល់ឡោះហើយសំណូមពរឲ្យអ្នកទាំងអស់នោះទទួលយកនៅអ្វីដែលអល់ឡោះធ្វើដាក់បទបញ្ជាមកក៏ប៉ុន្តែមិនត្រឹមតែមិនទទួលយកសំណូមពរនឹងការចង្អុលបង្ហាញពីសាសនាអ៊ីស្លាមទេប៉ុន្តែអ្នកនៅតំបន់តអ៊ីហ្វនៅសម័យនោះគឺជាអ្នកដែលធ្វើបាបនប៊ីយើងរហូតដល់ក្នុងប្រវត្តិបានសរសេរថាឈរជាជួរនៅតាមផ្លូវហើយនប៊ីយើងលោករហូតគេធ្វើបាបពេកមានន័យថាអ្នកនៅសងខាងផ្លូវនោះគឺម្នាក់កាន់ដុំថ្មកាន់ដំបងហើយគប់សម្ដៅមកលើរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសឡាមចឹងនប៊ីលោកបានបញ្ជាក់ថាលោកក្តោបមុខហើយដើរឲ្យចេញមិនដឹងថាទៅទិសខាងណាទេដោយសារស្ថានភាពនៃការធ្វើបាបធ្វើបុកទុកម្នេញនេះខ្លាំងពេកអញ្ចឹងនប៊ីយើងក៏របួសហើយសាហាបដែលទៅជាមួយនេះក៏របួសលុះពេលដែលនប៊ីយើងមូហាម៉ាត់សល្លឡាមលោកចេញផុតតំបន់តអ៊ីហ្វគឺនប៊ីយើងត្រូវបានអល់ឡោះបញ្ជូនម៉ាឡាអ៊ីកាត់យីប្រាអ៊ីលហើយនិងម៉ាឡាអ៊ីកាត់ដែលយាមភ្នំនោះមកទទួលបទបញ្ជាពីនប៊ីដើម្បីធ្វើបាបអ្នកដែលធ្វើបាបរ៉ាស៊ូលឡោះសល្លឡាមដោយសារអល់ឡោះស្លាជាម្ចាស់ទ្រង់ដឹងទាំងអស់ថានរណាធ្វើបាបរ៉ាស៊ូលរបស់ទ្រង់អញ្ចឹងនៅពេលនោះយីប្រាអ៊ីលក៏នប៊ីយើងងើបមុខឡើងទៅលើក៏ឃើញយីប្រាអ៊ីលហើយនិងម៉ាឡាអ៊ីកាត់ដែលយាមភ្នំក៏ឲ្យឈ្មោះថាភ្នំអខ្សាបៃគឺជាភ្នំដែលនៅច្រកនៃម៉ាឡាអ៊ីកាត់នៅច្រកដែលតំបន់ដែលទៅតំបន់តអ៊ីហ្វនោះអញ្ចឹងពេលនោះម៉ាឡាអ៊ីកាត់យាមភ្នំនោះបានសួរមកនប៊ីយើងថាចង់បានអីគឺបញ្ជាមកគាត់ចុះគាត់នឹងធ្វើតាមបទបញ្ជារបស់រ៉ាស៊ូលឡោះដោយសារនេះជាបញ្ជារបស់អល់ឡោះជាម្ចាស់ថាឲ្យចាំស្ដាប់សំណូមពររបស់នប៊ីយើងមូហាម៉ាត់សល្លឡាមបើសិនជាបញ្ជាឲ្យខ្ញុំលើកភ្នំអខ្សាបៃទាំងពីរនេះទៅសង្កត់ពួកតំបន់តអ៊ីហ្វដែលគេធ្វើបាបមូហាម៉ាត់នេះក៏ខ្ញុំធ្វើបានដែរប៉ុន្តែចម្លើយរបស់នប៊ីយើងមូហាម៉ាត់សល្លឡាមក្នុងនាមជាអ្នកដែលសបរបំផុតនោះលោកបានមានប្រសាសន៍ថា بل أرجو أن يخرج الله من أصلابهم ما يعبد الله وحده لا شريك له به شيئا អញ្ចឹងមានន័យថារ៉ាស៊ូលឡោះបានឆ្លើយតបទៅនឹងម៉ាឡាអ៊ីកាត់នោះវិញថាតាមពិតខ្ញុំសង្ឃឹមថា
ថ្ងៃក្រោយអល់ឡោះនឹងបញ្ចេញពីឪពុកម្ដាយរបស់អ្នកដែលអត់ទាន់មានជំនឿនៅថ្ងៃនេះនោះនៅបុគ្គលដែលនឹងគោរពប្រតិបត្តិអល់ឡោះស្ដេចជាម្ចាស់តែមួយហើយមិនស្យរិកនឹងអល់ឡោះនៅប្រការណាមួយទេអញ្ចឹងរូបភាពនេះយើងឃើញថាប្រសិនបើរ៉ាស៊ូលឡោះមិនសបរលោកគ្រាន់តែសំណូមពរឬក៏បញ្ជាទៅម៉ាឡៃកាត់ឲ្យលើកភ្នំនេះសង្កត់អ្នកទាំងអស់នោះគឺច្បាស់ជារ៉ាស៊ូលឡោះច្បាស់ជាម៉ាឡៃកាត់ទាំងអស់នោះធ្វើតាមបទបញ្ជារបស់រ៉ាស៊ូលឡោះមិនខានប៉ុន្តែដោយសារទំហំនៃការសបររបស់រ៉ាស៊ូលឡោះជាបុគ្គលដែលអល់ឡោះបានតែងតាំងមកនេះគឺរ៉ាស៊ូលឡោះសង្ឃឹមថាអល់ឡោះនឹងបញ្ចេញអ្នកដែលជាកូនជាចៅរបស់អ្នកទាំងអស់នោះខ្លាយជាអ្នកមានជំនឿហើយវាជារឿងពិតមែនការដែលរ៉ាស៊ូលឡោះសឡាមសបរនេះគឺក្រោយមកគឺអ្នកទាំងអស់នោះខ្លាយទៅជាអ្នកដែលមានជំនឿជឿនឹងរ៉ាស៊ូលឡោះសឡាមយើងដឹងហើយថាតំបន់តាអេហ្វគឺតំបន់ដែលក្រោយមកគឺខ្លាយទៅជាអ្នកដែលមានជំនឿនឹងអល់ឡោះអញ្ចឹងតាមរយៈរូបភាពនៃការសបររបស់នប៊ីយើងមូហាម៉ាត់នេះគឺកំពូលនៃការសបរពីព្រោះថាប្រសិនបើគិតពីទំហំនៃយើងវិញខឹងប៉ុណ្នេះមិនដឹងថាបញ្ជាដល់កម្រិតណាព្រោះដើម្បីដោះនៅអ្វីដែលជាបន្ទុកដែលខ្លួនធ្លាប់កើតមានហើយវាជារឿងថ្មីមិនមែនជារឿងមួយឆ្ងាយគ្រាន់តែចេញផុតគឺត្រូវទទួលបាននៅការអនុគ្រោះប្រសិនបើព្រមឲ្យម៉ាឡៃកាត់លើកភ្នំសង្កត់អ្នកទាំងអស់នោះអញ្ចឹងតាមរយៈនេះបង្ហាញប្រាប់យើងថារ៉ាស៊ូលឡោះសឡាមគឺជាបុគ្គលដែលសបរបំផុតនៅក្នុងឆាកជីវិតរបស់លោកអល់ហាំឌុលឡាសូមថ្លែងអំណរគុណចំពោះឧស្សាហ៍ដែលបានបកស្រាយបញ្ជាក់នៅភាពអត់ធ្មត់របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំជាការពិតការអត់ធ្មត់ការដែលយើងនិយាយពាក្យដែលយើងពោលគឺវាងាយស្រួលអាចថាអត់ធ្មត់ក៏តែនៅពេលដែលរឿងនោះកើតឡើងចំពោះយើងជាក់ស្ដែងតាមបទពិសោធន៍ជាក់ស្ដែងយើងពិតជាមានការលំបាកក្នុងការអត់ធ្មត់អញ្ចឹងយើងមានតែធ្វើយ៉ាងណាហាត់ពុតលុតដំខ្លួនរបស់យើងដោយក្រឡេកទៅមើលជីវប្រវត្តិទៅមើលនៅការលំបាករបស់ជាករីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំជាមួយនឹងអ្នកដែលធ្វើបាបធ្វើទុកបុកម្នេញចំពោះលោកវាជាកត្តាមួយដែលអាចជួយឲ្យយើងបង្កើននៅភាពអត់ធ្មត់បង្កើននៅការតស៊ូចំពោះរឿងទាំងឡាយដែលកើតមានចំពោះជីវិតរបស់យើងក្នុងការរស់នៅប្រចាំថ្ងៃក្នុងការកិច្ចប្រតិបត្តិផ្សេងរបស់យើងទៅចំពោះអល់ឡោះស៊ុបហានាវ៉ាតាអាឡាជាម្ចាស់លក្ខណៈសម្បត្តិមួយទៀតដែលយើងនៅលើកឡើងនៅពេលនេះគឺទាក់ទងនឹងការសហការសាមគ្គីរបស់ជាករីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំជាការពិតដោយបានលើកឡើងខាងដើមខ្លះហើយនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកតែងតែមានលក្ខណៈសម្បត្តិទន់ភ្លន់អោនលំទោនចេះសហការគោរពអ្នកដទៃអញ្ចឹងក្នុងការសាមគ្គីភាពរបស់លោកក៏ដូចគ្នាគឺលោកតែងតែមានការសាមគ្គីគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាសម្បីតែនៅក្នុងផ្ទះរបស់គាត់ក៏លោកមានការសហការសាមគ្គីជាមួយនឹងសមាជិកគ្រួសាររបស់លោកហើយនៅខាងក្រៅផ្ទះក៏លោកមានការសហការល្អជាមួយនឹងសាហាបៈអ្នករួមចំនួនជាមួយនឹងលោកផងដែរគឺពោលទៅគឺលោកធ្វើការសហការគ្រប់កលៈទេសៈគ្រប់ពេលវេលាសម្បីតែកិច្ចការផ្ទះគឺលោកជួយបំពេញកិច្ចការផ្ទះមិនរើសអើងមិនប្រកាន់ថាក្នុងនាមជាប្តីក្នុងនាមជាបរិសុទ្ធមិនត្រូវទៅធ្វើកិច្ចការស្ត្រីឬក៏មិនត្រូវទៅប៉ះពាល់រឿងនឹងទេវាជារឿងអន់មួយសម្រាប់បរិសុទ្ធដែលជាទស្សនៈអវិជ្ជមានមួយចំនួនរបស់បងប្អូនដែលបងប្អូនយើងជាបរិសុទ្ធអញ្ចឹងយើងមើលគំរូរបស់យើងមូហាម៉ាត់ព្យាការីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានជួយកិច្ចការផ្ទះក្រុមគ្រួសាររបស់លោកអញ្ចឹងនេះគឺជាគំរូនេះគឺជានិមិត្តរូបមួយដែលយើងទាំងអស់គ្នាដែលជាអ្នកកាន់សាសនាអ៊ីស្លាមឬក៏ដែលជាមនុស្សលោកទាំងមូលត្រូវតែប្រកាន់ខ្ជាប់ត្រូវតែពិនិត្យមើលនិងអនុវត្តតាមឲ្យបានត្រឹមត្រូវដូចមានប្រសាសន៍របស់លោកថាខៃរុគុមលីអាហ្លីគុមខៃរុគុមលីអាហ្លីហ៊ីវ៉ាអាណាខៃរុគុមលីអាហ្លីអោកាម៉ាកាលសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានបញ្ជាក់ថាបុគ្គលដែលល្អជាងគេដែលលោកបានចាត់ទុកថាជាបុគ្គលដែលល្អជាមនុស្សដែលត្រឹមត្រូវដែលល្អជាងគេនៅក្នុងកាយភ្នែករបស់លោកគឺអ្នកដែលធ្វើល្អចំពោះក្រុមគ្រួសាររបស់គាត់ចឹងថាអ្នកណាដែលធ្វើល្អចំពោះក្រុមគ្រួសារគាត់ជាងគេគឺគាត់ថាអ្នកនោះហើយដែលជាមនុស្សដែលល្អជាងគេហើយគាត់បានបញ្ជាក់នៅមួយវគ្គចុងក្រោយនេះទៀតបន្ទាប់នេះថាខ្ញុំគឺជាអ្នកដែលល្អជាងពួកអ្នកទាំងអស់គ្នាក្នុងការធ្វើល្អចំពោះក្រុមគ្រួសាររបស់ខ្ញុំចឹងនេះជាអំណាងនេះគឺជាសេចក្តីណែនាំមួយរបស់ព្យាការីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំឲ្យសាសនិកអ៊ីស្លាមឲ្យអ្នកដែលអនុវត្តតាមគោលការណ៍អនុវត្តតាមនៅគោលជំនឿរបស់សាសនាអ៊ីស្លាមនោះអនុវត្តតាមអញ្ចឹងយើងជៀសវាងការរើសអើងការប្រកាន់ឋានៈ
បើយើងមើលនប៊ីយើងសល្លឡោះអាឡៃហ៊ីវសល្លាមដោយបានលើកឡើងទូនយើងលើកឡើងខាងដើមគឺជាអ្នកគ្រប់គ្រងទាំងផ្នែកច្បាប់សាសនានិងផ្នែកនយោបាយមានថាគ្រប់គ្រងប្រទេសទាំងមូលតែទន្ទឹមមនុស្សលោកក៏មានការជួយមានការសម្រាលនៅបន្ទុកដល់ក្រុមគ្រួសាររបស់គាត់ដែរចំពោះអ្នកដទៃវិញលោកបានផ្ដាំផ្ញើចំពោះសាហាបាត់ចំពោះមនុស្សទាំងឡាយថាម៉ានីស្តាតាអាមីនគុំអានយ៉ាំហ្វាអាខាហ៊ូហ្វាល់យ៉ាំហ្វាហ៊ូលោកបានបញ្ជាក់ថាប្រសិនបើនរណាម្នាក់ក្នុងចំណោមពួកអ្នកទាំងអស់គ្នាគាត់ធ្វើប្រការអ្វីមួយគាត់ធ្វើកិច្ចការអ្វីមួយដែលជាប្រយោជន៍ដល់បងប្អូនរបស់គាត់ដល់អ្នកដទៃដែលនៅជុំវិញខ្លួនរបស់គាត់ឬក៏នរណាម្នាក់ដែលគាត់អាចជួយបានសូមឲ្យបុគ្គលនោះគាត់ធ្វើបើថាកុំប្រកាន់កុំកំណាញ់កំរិះនៅអ្វីដែលយើងអាចធ្វើបានសម្រាប់ជួយដល់អ្នកដទៃអញ្ចឹងយើងព្យាយាមជួយព្យាយាមធ្វើយ៉ាងណាផ្ដល់ភាពរីករាយផ្ដល់ភាពសប្បាយរីករាយទៅដល់បុគ្គលដែលមានតម្រូវការមកចំពោះយើងហើយក្នុងពេលដែលកិច្ចការនោះយើងអាចជួយគាត់បានខ្ញុំនៅចាំមានប្រសាសន៍របស់លោកមួយនៅក្នុងហាឌីសមួយផ្សេងទៀតបានគាត់បានលើកឡើងថាអំពើល្អដែលអំពើកុសលដែលល្អជាងគេបំផុតនោះគឺការធ្វើឲ្យមានភាពរីករាយចូលទៅក្នុងចិត្តអ្នកដទៃអញ្ចឹងលោកបានបញ្ជាក់ថានេះគឺជាទង្វើកុសលដែលល្អជាងគេបំផុតអញ្ចឹងនៅពេលដែលយើងផ្ដល់ភាពរីករាយដល់គាត់អញ្ចឹងវាជាផលបុណ្យមួយសម្រាប់ពួកយើងទាំងអស់គ្នាអញ្ចឹងនេះហើយជាលក្ខណៈសម្បត្តិនេះហើយគឺជាគំរូសម្រាប់យើងទាំងអស់គ្នាកុំឲ្យយើងអនុវត្តតែមាត់តាមតែខ្ញុំស្រឡាញ់នប៊ីខ្ញុំពេញចិត្តព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមតែគ្រប់ទង្វើគ្រប់កាយវិការដែលលោកបានធ្វើដែលប្រវត្តិសាស្ត្របានចារទុកមករហូតមកដល់យើងសប្តាហ៍ថ្ងៃនេះយើងមិនបានរៀនសូត្រយើងមិនបានព្យាយាមឆ្វេងយល់ដោយមិនដឹងថាអ្វីទៅជាការប្រព្រឹត្តរបស់លោកជាក់ស្ដែងនៅពេលដែលគាត់រស់រានមានជីវិតតែគាត់បានធ្វើអ្វីខ្លះអញ្ចឹងគាត់ផ្ដាំផ្ញើណាផ្ដាំផ្ញើថាប្រសិនបើយើងអាចធ្វើល្អចំពោះអ្នកដទៃបានសូមយើងធ្វើល្អហើយក្នុងនាមគាត់សម័យនោះជាថ្នាក់ដឹកនាំកម្ពុជានៅក្នុងសង្គមគាត់មិនបានក្អេងក្អាងលើកតម្កើងខ្លួនមិនគោរពឬក៏មិនយកចិត្តទុកដាក់ចំពោះអ្នកទុនខ្សោយចំពោះស្ត្រីមេម៉ាយចំពោះអ្នកក្រនោះទេតាមពិតគាត់ព្យាយាមគាត់យកចិត្តទុកដាក់សួរនាំចំពោះអ្នកដែលខ្វះខាតសួរនាំចំពោះអ្នកដែលមានតម្រូវការរហូតដោយឧស្សាហ៍មូសាយើងបានលើកឡើងអំបញ្ញវិញគ្រប់តម្រូវការគ្រប់សំណូមពរណាមួយដែលគេសុំឲ្យគាត់មានគឺគាត់តែងតែផ្ដល់ឲ្យគេជានិច្ចបើទោះជាការផ្ដល់ឲ្យនោះរហូតដល់អស់ពីខ្លួនគាត់ក៏ដោយដូចមានហាឌីសដែលទួនបានលើកឡើងមិញឲ្យគេរហូតដល់អ្នកទទួលនោះថាអស្លីមូចូលអ្នកទាំងអស់គ្នាទទួលយកសាសនាអ៊ីស្លាមហ្វអ៊ីនណាមូហាម៉ាឌានយុអទីវ៉ាឡាយ៉ាខ្សលហ្វាកាព្រោះថានប៊ីមូហាម៉ាត់នេះផ្ដល់ឲ្យអ្នកដទៃដោយមិនគិតពីខ្លួនឯងថាក្រនោះទេអញ្ចឹងនេះគឺជាលក្ខណៈសម្បត្តិរបស់នប៊ីសល្លឡោះអាឡៃហ៊ីវសល្លាមក្នុងការជួយអ្នកដទៃក្នុងការសហការគ្នាក្នុងការរស់នៅក្នុងសង្គមរបស់គាត់អញ្ចឹងយើងបន្តទៅទៀតតើនប៊ីយើងសល្លឡោះអាឡៃហ៊ីវសល្លាមលោកមានការអនុវត្តធ្វើអ៊ីបាដាតបែបណាខ្លះហើយយើងដឹងហើយថានប៊ីយើងសល្លឡោះអាឡៃហ៊ីវសល្លាមគឺជាអ្នកដែលទទួលបានការរីឌ៉ាទទួលបានការយល់ព្រមពីអល់ឡោះស៊ុបហានវតាឡាបើតែប្រសិនបើគាត់មិនធ្វើអ៊ីបាដាតសោះក៏អល់ឡោះរីឌ៉ាឲ្យគាត់បានចូលសុរហ្គាដែរនេះជាលក្ខណៈច្បាប់អ៊ីស្លាមដែលយើងបានដឹងទាំងអស់គ្នាក៏ប៉ុន្តែយើងចាំមើលតើគាត់បើទោះជាគាត់មានលក្ខណៈបែបនេះក្តីតែគាត់ធ្វើអ៊ីបាដាតគាត់គោរពទៅចំពោះអល់ឡោះស៊ុបហានវតាឡាបែបណាសូមឧស្សាហ៍មូសាជួយចូលរួមបកស្រាយសូមគោរពអញ្ជើញAlhamdulillah wahdah salatu wassalamu ala rasulillah តែប៉ុណ្ណឹងអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានវតាឡាអល់ឡោះស៊ុបហានវតាឡាបានមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមនៅក្នុងកូរ៉ានថាគាត់គឺជាគំរូដ៏ល្អសម្រាប់យើងមិនថាមានន័យថាគ្រប់ផ្នែកទាំងអស់មិនថាផ្នែកណានោះទេផ្នែកផ្សេងក៏ដូចជាផ្នែកអ៊ីបាដាតដែរដែលអល់ឡោះបានបញ្ជាក់ប្រាប់ថាលកដកាណាលគុមហ្វីរ៉ាស៊ូលីឡាហ៊ីអ៊ុស្វ៉ាតុនហាសាណាមានន័យថាពិតប្រាកដសម្រាប់ពួកអ្នកទាំងអស់គ្នាមានរ៉ាស៊ូលគឺជាគំរូដ៏ល្អអញ្ចឹងគ្រប់ផ្នែកទាំងអស់អញ្ចឹងការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានវតាឡានប៊ីយើងគឺជាអ្នកដែលធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានល្អជាងគេបំផុតត្រឹមត្រូវជាងគេបំផុតបើមានបុគ្គលម្នាក់គាត់អាងថាគាត់អាចធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានល្អជាងនប៊ីត្រឹមត្រូវជាងនប៊ីកន្លែងគឺพูดកុហកបោកប្រាស់ព្រោះគ្មាននរណាម្នាក់ធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានល្អជាងនប៊ីត្រឹមត្រូវជាងនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមនោះទេអញ្ចឹងគាត់អនុវត្តយ៉ាងម៉េចនៅក្នុងរបៀបរបបនៃការធ្វើអ៊ីបាដាតរបស់គាត់យកអ៊ីបាដាតណាដែលសំខាន់ជាងគេធ្វើមុនឲ្យអស់មានន័យថាអាម៉ាល់អ៊ីបាដាតដែលជាហ្វារឌូសូឡាធ្វើមុនហើយក្រោយមកទើបអនុវត្តអ៊ីបាដាតដែលលំថិតនៅក្នុងលំដាប់បន្តបន្សំមានន័យថាអ្នកខ្លះគាត់អត់យល់ច្បាស់អំពីអ៊ីស្លាមគាត់សម្យ៉ាងសុណិតរក្សាសុណិតនឹងជាប់ប៉ុន្តែហ្វារឌូគាត់ដាច់កន្លែងនេះមានន័យថាគាត់អត់យល់នៅក្នុងអ៊ីស្លាមអត់យល់ថាមួយណាដែលសំខាន់ជាងមួយណាដែលសំខាន់មួយណាដែលបន្តបន្សំអត់ទេអញ្ចឹងត្រូវយកគំរូតាមរ៉ាស៊ូលឡោះ
cứ phơi ở quay đã sủng khăn như vậy đó sa fardu ở job từng cài máu bàn phơi ở bậc cao sunat này chân Rasulullah bậc cao sunat những fardu những bạn gì thì bậc cao sunat cứ có không phơi khăng rồi hôm đó những lúc thì họ tại mỗi bậc quan cao sembiang sunat để giúp Rasulullah perang perang sembiang mantan rồi đó Aisyah có tha khơi Rasulullah perang perang chẳng phải có tha hai đấy bạn gì Rasulullah áp sầm rạ khla vợ Allah Subhanahu wa taala đây từng tên dosa bị môn tên dosa cào bên đó Rasulullah sai tham afala akunu abdan shakura មានន័យថាតើអាងថាអល់ឡោះអភ័យទោសឲ្យទាំងអស់ឲ្យអត់ធ្វើឬមិនតើខ្ញុំមិនផ្លាស់អំណរគុណចំពោះអ្នកដែលគាត់មានគុណអញ្ចឹងចំពោះខ្ញុំទេឬមិនតើខ្ញុំមិនធ្វើជាខ្ញុំរបស់អល់ឡោះស៊ូឡាដែលជាអ្នកដែលជាអ្នកដែលដឹងគុណចំពោះទ្រង់ដែលផ្ដល់លក្ខណៈពិសេសនឹងដល់ខ្ញុំទេឬមិនអញ្ចឹងពាក់ព័ន្ធនឹងអ៊ីបាដាតផ្នែកវិគិរមានហាឌីសដែលបញ្ជាក់ប្រាប់ថារ៉ាស៊ូលវិគិរដោយចំពោះអល់ឡោះស៊ូឡាអាឡាគុលអហ្យានេះមានន័យថាគ្រប់ពេលវេលាទាំងអស់វិគិរហើយការ istighfar យើងឃើញថាមានហាឌីសខ្លះថាក្នុងមួយថ្ងៃរ៉ាស៊ូលសូមអភ័យទោសពីអល់ឡោះស៊ូឡា70ដងហាឌីសខ្លះថាលើស70ដងហាឌីសខ្លះថា100ដងការសូមអភ័យទោសពីអល់ឡោះស៊ូឡាហើយការសូមឌូអាអញ្ចឹងទាំងអស់នេះឆ្លោះបញ្ចាំងឲ្យយើងទាំងអស់គ្នាជាអ្នកឥស្លាមគឺចាំបាច់ត្រូវតែយកគំរូតាមរ៉ាស៊ូលក្នុងការធ្វើអ៊ីបាដាតរ៉ាស៊ូលបានស្បត់ថា Wallahi inni la atqakum lillah ស្បត់នឹងអល់ឡោះស៊ូឡាខ្ញុំគឺជាអ្នកដែលកើតខ្លាចចំពោះអល់ឡោះស៊ូឡាខ្លាំងជាងគេបំផុតអញ្ចឹងចម្លើយរ៉ាស៊ូលនេះប្រសាសន៍របស់រ៉ាស៊ូលនេះគឺក្រោយពេលដែលមានសាហាបាត់3នាក់ដែលគាត់បានសួរភរិយារ៉ាស៊ូលពីអ៊ីបាដាតរ៉ាស៊ូលនៅក្នុងផ្ទះពេលដែលភរិយាបានប្រាប់គាត់ថាដូចជាមានអារម្មណ៍ថាតិចសាហាបាតម្នាក់គាត់ថាគាត់នឹងសម្យ៉ាងយប់ទល់ភ្លឺរហូតអត់ដេកទេរាល់យប់គាត់សម្យ៉ាងសុនណតទល់ភ្លឺរហូតសាហាបាម្នាក់គាត់ថាគាត់អត់រៀបការប្រពន្ធទេដើម្បីយកពេលធ្វើអ៊ីបាដាតទាំងអស់សាហាបាម្នាក់គាត់ថាគាត់បួសសុនណតរាល់ថ្ងៃអត់ពេលមានពេលស្រាយតែមួយឆ្នាំទល់មួយឆ្នាំពេលដែលឮដល់រ៉ាស៊ូលអត់សរសើរអ្នកដែលធ្វើអញ្ចឹងទេគាត់ថាគាត់គឺជាអ្នកដែលកើតខ្លាចអល់ឡោះស៊ុបហានជាងគេប៉ុន្តែយ៉ាងម៉េចពេលយប់គាត់សម្យ៉ាងផងគាត់សម្រានផងពេលថ្ងៃគាត់បួសផងគាត់ស្រាយផងហើយគាត់រៀបការជាមួយស្ត្រីគាត់ថា faman raghiba an sunnati falaysa minni អ្នកដែលមិនពេញចិត្តនឹងសុនណះរបស់ខ្ញុំមេគីរបស់ខ្ញុំមិនមែនមកពីក្រុមរបស់ខ្ញុំទេអញ្ចឹងត្រង់កន្លែងនេះបើយើងពិនិត្យមើលអត់ដល់អ្នកដែលគាត់ធ្វើខ្លាំងឧទាហរណ៍ថាទៅចោះថាអ្នកខ្លះតែគាត់សម្យ៉ាងយប់ទល់ភ្លឺសួរថាជួនកាលគាត់សម្យ៉ាងយប់ទល់ភ្លឺបានយប់ជួនកាលយប់គាត់បានសម្យ៉ាងទល់ភ្លឺប៉ុន្តែការងារថ្ងៃគាត់អត់បំពេញបានអបអរសាចំពោះពុនគាត់ចំពោះកូនគាត់ចំពោះអ្នកជិតខាងគាត់អ្នកស្រុកភូមិគាត់អត់បំពេញបានល្អព្រោះថាគាត់ផ្ដោតតែមួយផ្នែកតម្លៃរ៉ាស៊ូលឡោះគឺជាអ្នកដែលមានតលយៈភាពនៅក្នុងការបែងចែកពេលវេលាយើងចឹងយើងជាអ្នកឥស្លាមពាក់ព័ន្ធនឹងផ្នែកអ៊ីបាដាតនេះគឺគ្មាននរណាម្នាក់ធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានល្អជាងនប៊ីគ្មាននរណាម្នាក់ធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានត្រឹមត្រូវជាងនប៊ីនោះទេហើយនប៊ីយើងគឺយើងដឹងច្បាស់ថាជាអ្នកស៊ូរហ្គារបស់អល់ឡោះស៊ុបហានដោយឧស្សាហ៍ស្មានបានបញ្ជាក់ប្រាប់ចឹងយើងត្រូវយកគំរូតាមគាត់គ្រប់គ្រាន់នៅក្នុងការនាំយើងទៅកាន់ស៊ូរហ្គាអល់ឡោះស៊ុបហានពាក់ព័ន្ធនឹងផ្នែកអ៊ីបាដាតក៏ដូចជាផ្នែកផ្សេងទៀតអល់ហាំឌុលឡាអរគុណចំពោះឧស្សាហ៍ដែលបានបកស្រាយនិងរៀបរាប់អំពីការធ្វើអ៊ីបាដាតរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទៅចំពោះអល់ឡោះស៊ុបហានវតាអាឡាអញ្ចឹងយោងតាមការបកស្រាយរបស់ឧស្សាហ៍វាជាពេលវេលាមួយដែលយើងត្រូវពិនិត្យមើលនៅទង្វើរបស់យើងទាំងអស់គ្នាឡើងវិញតើយើងធ្វើតាមសុណាស់របស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំឬក៏ធ្វើតាមការនឹកឃើញរបស់យើងអញ្ចឹងផ្លូវដែលនាំទៅរកជោគជ័យនាំយើងទៅរកភាពជោគជ័យនៅក្នុងឌុនយ៉ានៅថ្ងៃអាខិរ៉ាត់នោះគឺមានតែផ្លូវមួយគត់យើងត្រូវតែសិក្សាស្វែងយល់អំពីសុនណាស់របស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយយើងអនុវត្តវាឲ្យបានខ្ជាប់ខ្ជួនពីព្រោះថាយើងធ្វើត្រឹមតែអ្វីដែលមាននៅក្នុងសុនណាស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំយើងពិតជាបានទទួលនូវជោគជ័យហើយព្រោះនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានបញ្ជាក់ថាគាត់គឺជាបុគ្គលដែលតកវ៉ាកត់ខ្លាចទៅចំពោះអល់ឡោះស៊ុបហានវតាអាឡាជាងគេអញ្ចឹងយើងស្រាវជ្រាវស្វែងរកតែអ្វីដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំធ្វើហើយយើងអនុវត្តតាមគាត់នោះជាការគ្រប់គ្រាន់ហើយជាតម្រូវការចាំបាច់របស់យើងហើយសម្រាប់ទទួលបាននូវការរីឡោការយល់ព្រមពីអល់ឡោះស៊ុបហានវតាអាឡាជៀសវាងការធ្វើអ្វីដែលលើសធ្វើអ្វីដែលហួសពីច្បាប់ធ្វើអ្វីដែលហួសពីសុនណាស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលនាំទៅរកការដែលយើងហត់នឿយអត់ប្រយោជន៍ហើយអាចនឹងនាំឲ្យយើងឈានទៅរកនៅការទទួលបានបាបពីអល់ឡោះស៊ុបហានវតាអាឡាទៀតផងអញ្ចឹងតទៅនេះខ្ញុំសូមគោរពអញ្ជើញឧស្សាហ៍ហ្គាហ្សាលីជួយចូលរួមបកស្រាយអំពីការដាក់វ៉ាការអំពាវនាវរបស់ព្រះជាការីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំតើលោកបានបូជាតើលោកបានលះបង់ពលិកម្មបែបណាក្នុងការដាក់វ៉ាក្នុងការអំពាវនាវមនុស្សលោកទាំងឡាយទៅរកសាសនារបស់អល់ឡោះស៊ុបហានវតាអាឡាសូមអញ្ជើញឧស្សាហ៍ប៊ីស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមបងប្អូនអ៊ីស្លាមទាំងអស់យើងដឹងហើយថានប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគឺជានប៊ីហើយជារ៉ាស៊ូលរបស់អល់ឡោះជាម្ចាស់ពាក្យថារ៉ាស៊ូលគឺជាអ្នកដែលទទួលនៅបទបញ្ជារបស់អល់ឡោះស្មើជាម្ចាស់
អនុវត្តខ្លួនឯងផងហើយជាអ្នកដែលត្រូវតែផ្ដល់ព័ត៌មានអ្វីដែលជាបំណងប្រាថ្នារបស់អល់ឡោះជាបទបញ្ជារបស់អល់ឡោះទាំងការប្រើនិងការហាមទៅដល់អ្នកដែលនៅក្រោមអាវ៉ាត់របស់ខ្លួនគឺពលរដ្ឋរបស់ខ្លួនអញ្ចឹងនប៊ីយើងមូហាម៉ាត់សុសឡាមគឺជាបុគ្គលដែលជាអ្នកដាក់វ៉ាស់មុនគេបង្អស់នៅក្នុងសម័យនប៊ីយើងមូហាម៉ាត់សុសឡាមគ្មានអ្នកណាមួយជាអ្នកដាក់វ៉ាស់មុននប៊ីយើងមូហាម៉ាត់ទេពួកនប៊ីជារ៉ាសូលក្រៅពីនោះគ្មានអ្នកណាមួយជារ៉ាសូលទេត្រឹមសម័យនប៊ីរហូតដល់ថ្ងៃគីយ៉ាម៉ាត់ដោយយោងទៅតាមបន្ទូលរបស់អល់ឡោះស្ដេចជាម្ចាស់បានប្រើនប៊ីយើងឲ្យដាក់វ៉ាស់នៅក្នុងបន្ទូលរបស់អល់ឡោះថា أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم ادعو إلى سبيل ربك بالحكمة والموعظة الحسنة وجادلهم بالتي هي أحسن មានន័យថាឲ្យមូហាម៉ាត់ចូលអ្នកអំពាវនាវមនុស្សនេះទៅកាន់មាគ៌ារបស់អល់ឡោះជាម្ចាស់ដោយហិកម៉ាស់មានន័យថាដោយដាក់ឲ្យសមទៅនឹងការទទួលយកបានរបស់មនុស្សតាមបទបញ្ជារបស់អល់ឡោះជាម្ចាស់ហើយវលម៉ៅអ៊ីហ្សាទិលហាសាណាហើយនឹងការណែនាំល្អតាមបទបញ្ជារបស់អល់ឡោះជាម្ចាស់វ៉ាយ៉ាឌិលហ៊ុមប៊ីឡាទីអ៊ះសានហើយប្រសិនបើមានការជជែកវែកញែកគឺសូមឲ្យប្រើរូបភាពនៃការដែលល្អមិនមានយកគ្នាធ្វើជាសត្រូវទេអញ្ចឹងការដែលអល់ឡោះជាម្ចាស់បានប្រើគឺប្រើមកលើនប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃសាឡាំអញ្ចឹងនប៊ីមានភារកិច្ចជាអ្នកដាក់វ៉ាស់ចឹងដាក់វ៉ាស់ដើមឡើយដំបូងគឺនប៊ីយើងបានដាក់វ៉ាស់អ្នកដែលនៅចិត្តខាងខ្លួនមានន័យថាសាច់សាលហិតរបស់ខ្លួនប្រពន្ធកូនរបស់ខ្លួនព្រោះវាជាដំណាក់កាលនៃការដាក់វ៉ាស់របស់នប៊ីយើងដោយយោងទៅតាមបទបញ្ជារបស់អល់ឡោះដែលអល់ឡោះបានមានប្រសាសន៍នៅក្នុងសូរ៉ាអលមុដឌ្ឍថាយ៉ាអាយូហាល់មុដឌ្ឍគុំហ្វាអានទីរមានន័យថាអោអ្នកដែលដេកគ្របដណ្ដប់ហួយសំដៅទៅលើនប៊ីយើងមូហាម៉ាត់សាឡាំចូលក្រោកឡើងហើយធ្វើការប្រមានបន្លាចអញ្ចឹងមានន័យថានេះជាផ្ដើមសេចក្តីផ្ដើមនៃការដាក់វ៉ាស់របស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃសាឡាំហើយនប៊ីអល់ឡោះជាម្ចាស់ក៏បានប្រើនប៊ីយើងនៅក្នុងអាយ៉ាត់ផ្សេងទៀតថាវ៉ាអានហ្ស៊ីរអាស៊ីរ៉ាតកលអក្រប៊ីនមានន័យថាចូលអ្នកអោមូហាម៉ាត់ដាស់តឿនរំលឹកប្រមានបន្លាចដល់ក្រុមគ្រួសាររបស់អ្នកដែលចិត្តមានន័យចប់សាច់ញាតិចិត្តអញ្ចឹងបានជាដំណាក់កាលនៃការដាក់វ៉ាស់របស់នប៊ីយើង3ឆ្នាំដំបូងក្រោយពីកើតជារ៉ាសូលគឺជាលក្ខណៈមិនចំហទេប៉ុន្តែបន្ទាប់មកបានជាអល់ឡោះជាម្ចាស់បានប្រើនប៊ីយើងឲ្យដាក់វ៉ាស់ជាលក្ខណៈចំហហើយយើងឃើញថាតួនាទីនេះគឺនប៊ីយើងបានបំពេញគ្រប់លក្ខណៈទាំងអស់ក្នុងនាមជាអ្នកដាក់វ៉ាស់មនុស្សឲ្យទៅរកផ្លូវត្រូវតាមបទបញ្ជារបស់អល់ឡោះស៊ុបហានតាអាឡាពលគឺមកកាន់សាសនាអ៊ីស្លាមតែមួយគត់ដែលអល់ឡោះស៊ុបហានតាអាឡារីដទាំងឌុនយ៉ានិងថ្ងៃអាខិរ៉ាត់ចឹងក្នុងបេសកកម្មរបស់នប៊ីយើង23ឆ្នាំ13ឆ្នាំនៅទឹកដីម៉ាកាសគឺនប៊ីយើងបានកែប្រែអ្នកដែលមានជំនឿខុសពីអ្វីដែលជាបំណងប្រាថ្នារបស់អល់ឡោះឲ្យមករកផ្លូវត្រូវផ្លូវដែលសាសនាអ៊ីស្លាមរីដឲ្យចឹងយើងឃើញថា13ឆ្នាំនៃការដាក់វ៉ាស់របស់នប៊ីយើងនៅទឹកដីម៉ាកាសនេះគឺសម្រុកខ្លាំងពីការជំរះសម្អាតទៅលើគោលជំនឿនៅក្នុងចិត្តមានន័យថាសាសនាអ៊ីស្លាមមិនអនុញ្ញាតឲ្យជឿលើអ្វីក្រៅពីការជឿទៅលើតួអង្គអល់ឡោះជាម្ចាស់តែមួយគត់ការធ្វើអ៊ីបាដាតត្រូវធ្វើចំពោះអល់ឡោះជាម្ចាស់តែមួយគត់គឺមិនត្រូវមានការធ្វើអ៊ីបាដាតបែងចែកចំពោះអល់ឡោះផងនិងបែងចែកទៅលើអ្វីផ្សេងទោះបីបុគ្គលនោះជំនឿថារបស់នោះខ្លាំងរបស់នោះយ៉ាងម៉េចក៏ដោយក៏សាសនាអ៊ីស្លាមមិនអនុញ្ញាតដែរជាងក្រោយពីនប៊ីយើងមកដល់ទឹកដីម៉ាឌីណាក្រោយពីហ៊ីជ្រ៉ាស់មកនេះយើងសង្កេតឃើញថាអ៊ីបាដាតដែលនប៊ីយើងដាក់វ៉ាស់គឺពាក់ព័ន្ធនឹងការធ្វើអ៊ីបាដាតប្រចាំថ្ងៃដូចជាសម្បាយ៉ាងហ្សាកាតបួសនឹងការធ្វើហាជីអញ្ចឹងប្រការទាំងអស់នេះឬក៏កាតព្វកិច្ចទាំងអស់នេះបានចុះនៅក្នុងទឹកដីម៉ាឌីណាហើយនប៊ីយើងបានធ្វើការដាក់វ៉ាស់បណ្ដាអ្នកដែលទើបនឹងចូលសាសនាអ៊ីស្លាមហើយពង្រីកការដាក់វ៉ាស់នេះតាមរយៈនៃការបញ្ជូនជាលិខិតដើម្បីទៅកាន់ស្ដេចអង្គផ្សេងដែលនៅតំបន់ឆ្ងាយអញ្ចឹងនេះគឺជាការដាក់វ៉ាស់របស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃសាឡាមនៅក្នុងឆាកជីវិតរបស់លោកព្រោះបើសិនសាសនាអ៊ីស្លាមមិនមានការដាក់វ៉ាស់ទេសាសនាអ៊ីស្លាមមិនបានរីកសុខសាយទេហើយសាសនាអ៊ីស្លាមដាក់វ៉ាស់តាមរយៈហ៊ីក្មាស់មានន័យថាមិនយកបុគ្គលណាធ្វើជាសត្រូវនោះទេទទួលយកក៏ទទួលបើមិនទទួលក៏មិនចាត់ទុកបុគ្គលនោះជាសត្រូវដែរនេះគឺជាឆាកជីវិតរបស់រ៉ាស៊ូលឡោះសាសឡាមក្នុងការដាក់វ៉ាស់សាសនាអ៊ីស្លាមទៅកាន់ពិភពលោកទាំងមូលអល់ហាំឌុលឡាសូមថ្លែងអំណរគុណចំពោះឧស្សាហ៍ដែលបានបកស្រាយនៅចំណុចនេះអញ្ចឹងតកតងនឹងបញ្ហានេះដែរខ្ញុំសូមបន្ថែមបន្តិចតកតងនឹងបងប្អូនយើងអ៊ីស្លាមទាំងអស់គ្នាដែលមានចេតនាចង់ឲ្យបងប្អូនយើងទាំងអស់គ្នាទទួលបានល្អដោយខ្លួនដែរសូមយើងក្រឡេកមើលទៅការដាក់វ៉ាស់នៅការគំរូរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសឡាំតើលោកនៅពេលដែលលោកបានអំពាវនាវ
សាច់ញាតិឬក៏ក្រុមគ្រួសារឬក៏មនុស្សលោកទាំងឡាយតើលោកបានប្រើវិធីសាស្ត្រប្រើនៅរបៀបបែបណាតើលោកមានការជេរប្រមាថតិចផ្ដាសាដាក់ទំនាយដល់អ្នកដទៃដែរឬទេអញ្ចឹងបើទោះជាយើងមានបំណងចង់ល្អចង់ឲ្យអ្នកដែលយើងស្គាល់ចង់ឲ្យអ្នកដែលរួមជាតិជាមួយនឹងយើងក្នុងនាមជាមនុស្សដូចគ្នាចង់ឲ្យគាត់បានល្អដូចយើងបើទោះជាយើងចង់បានល្អបែបណាក៏ដោយយើងក៏មិនត្រូវធ្វើអ្វីមួយដែលខុសដែលរំលងអំពីសុណាដែលរំលងអំពីមេគារបស់ព្យាការីយើងមហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមនោះទេនេះជាការរំលឹកសម្រាប់ខ្លួនពួកយើងទាំងអស់គ្នាផ្ទាល់ក៏ដូចជាបងប្អូនទាំងអស់គ្នាធ្វើយ៉ាងណាយើងប្រកាន់ខ្ជាប់នៅសុណានប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមជៀសវាងការប្រតិចផ្ដាសាជៀសវាងការដាក់ទំនាយគ្នាការប្រមាថគ្នាការបន្តោសបង្អាប់ដែលធ្វើឲ្យកើតនៅភាពទំនាស់កើតនៅការទាស់ទែងឬក៏រហូតដល់ពេលខ្លះអាចបង្កនៅជាបញ្ហាដល់សន្តិសុខសង្គមទៀតផងនេះជារឿងមួយដែលយើងត្រូវជៀសវាងទាំងអស់គ្នាដើម្បីកុំឲ្យកើតមាននៅក្នុងសង្គមរបស់យើងតទៅនេះយើងខ្ញុំសូមលើកឡើងអំពីពាក្យសម្ដីអំពីការនិយាយស្ដីរបស់ព្យាការីយើងមហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមក៏ដូចជាការប្រឡែងលេងសើចខ្លះរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមមានការចងក្រងមកបញ្ជាក់ថាការនិយាយស្ដីរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមគឺលោកបាននិយាយជាលក្ខណៈមួយច្បាស់ដែលធ្វើឲ្យអ្នកស្ដាប់អ្នកនៅជាមួយលោកនោះអាចយល់អាចងាយយល់និងងាយចងចាំនៅអ្វីដែលលោកបានលើកឡើងនេះជាលក្ខណៈនៃការនិយាយស្ដីរបស់លោកគឺលោកមិននិយាយជាលក្ខណៈឌឺដងបញ្ឆិតបញ្ឈៀងឬក៏បង្កប់នៃអាកំបាំងរហូតអ្នកស្ដាប់មិនយល់នោះទេនេះមិនមែនជាទម្លាប់របស់ព្យាការីយើងមហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមនោះទេអញ្ចឹងនៅពេលដែលលោកនិយាយអ្វីមួយនៅលោកដែលបកស្រាយនៃច្បាប់អ្វីមួយគឺលោកនិយាយច្បាស់ហើយធ្វើឲ្យអ្នកស្ដាប់នោះគាត់ងាយយល់និងងាយចាំទៀតផងនេះជាការនិយាយស្ដីរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដោយមានបញ្ជាក់តាមរយៈអាអ៊ីសាដែលជាភរិយារបស់លោកថាកាណាវ៉ាឡាគិនកាណាយតកលមបិកាឡាមិនបៃយិនហ្វស្លិនيتحفظه أو يتحفظه هكذا حديث يتحفظه من جلس إليه នប៊ីគាត់និយាយនៅពាក្យសម្ដីដែលច្បាស់លាស់ងាយហើយធ្វើឲ្យអ្នកស្ដាប់នឹងគឺងាយយល់និងងាយចងចាំនៅអ្វីដែលលោកបាននិយាយនេះជាពាក្យរបៀបនៃការនិយាយស្ដីរបស់នប៊ីយើងមហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមអញ្ចឹងយើងទាំងអស់គ្នាក្រឡេកមើលនៅពាក្យសម្ដីរបស់យើងតើជួនកាលបំណងរបស់យើងល្អក៏ប៉ុន្តែដោយសារតែការនិយាយរបស់យើងដែលមានការលំបាកដល់អ្នកដទៃគាត់ធ្វើការយល់ជួនកាលអាចទៅជាកើតរឿងយល់អាក្រក់អំពីយើងអញ្ចឹងបែបនេះមិនមែនជាសុណារបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមទេនៅពេលដែលយើងនិយាយស្ដីអ្វីមួយយើងព្យាយាមប្រើវិធីសាស្ត្រប្រើរបៀបនៃការនិយាយបែបណាដើម្បីធ្វើឲ្យអ្នកនៅជុំវិញខ្លួនរបស់យើងគាត់ងាយយល់ងាយស្ដាប់បានដើម្បីម្យ៉ាងថាស្រួលងាយគាត់ងាយស្រួលស្ដាប់បានគាត់អាចចាប់បានអ្វីដែលយើងនិយាយម្យ៉ាងទៀតជៀសវាងនៅការយល់មិនល្អអំពីពាក្យសម្ដីរបស់យើងចំណែកឯការប្រឡែងឬការលេងសើចរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមជាការពិតជីវិតរស់នៅរបស់មនុស្សយើងមិនអាចមើងម៉ាត់មិនអាចម៉ត់ចត់គ្រប់កលៈទេសៈគ្រប់ពេលវេលាដោយគ្មានចំណុចមួយដែលគេហៅថាជាការប្រឡែងខ្លះជាការលេងសើចខ្លះនោះទេវាតែងតែមានក្នុងការរស់នៅរបស់យើងព្រោះជាលក្ខណៈមនុស្សលោកមិនមែនជាដុំថ្មមិនមែនជារបស់ដែកដែលរឹងមិនអាចមានការនេះទេនោះយើងតែងតែមានមនោសញ្ចេតនាតែមានការលេងសើចខ្លះក៏ប៉ុន្តែយើងមើលតើគំរូនៃការលេងសើចនៃការប្រឡែងរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមតើលោកបានធ្វើបែបណាក្នុងការប្រឡែងអញ្ចឹងការដែលគាត់ប្រឡែងការដែលគាត់និយាយលេងជាមួយនឹងសាវ័តរបស់លោកនៅសម័យនោះគឺគាត់និយាយនៅអ្វីដែលជារឿងពិតមិនដែលនិយាយរឿងកុហកនោះទេបើទោះជាការលេងសើចក្តីជួនកាលយើងទាំងអស់គ្នាក្នុងការរស់នៅរបស់យើងមានការធ្វេសប្រហែសមានការមិនយកចិត្តទុកដាក់ថាខ្ញុំគ្រាន់តែនិយាយលេងខ្ញុំមិនមានចេតនាពិតប្រាកដទេខ្ញុំគ្រាន់តែនិយាយដើម្បីឲ្យគេសើចបើតាមខ្ញុំចាំគឺមានហាឌីសមួយបញ្ជាក់ថាអល់ឡោះដាក់បណ្ដាសាចំពោះអ្នកណាដែលនិយាយកុហកដើម្បីឲ្យអ្នកជុំវិញបុគ្គលបានសើចនេះប្រសិនបើខ្ញុំចាំមិនច្រឡំទេគឺមានហាឌីសនប៊ីបានបញ្ជាក់ដូចនេះយើងនិយាយដូចថារឿងនឹងមិនពិតទេក៏ប៉ុន្តែយើងនិយាយដើម្បីគ្រាន់តែឲ្យអ្នកនៅជុំវិញខ្លួនយើងបានសើចតែប៉ុណ្្នឹងទេនប៊ីថាការនិយាយបែបនេះគឺនឹងត្រូវបានទទួលបណ្ដាសាពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងយើងបងប្អូនទាំងអស់គ្នាយើងចូលរួមពិនិត្យឡើងវិញអំពីសកម្មភាពនិងកាយវិការរបស់យើងប្រចាំថ្ងៃតើការលេងសើចរបស់យើងវាធ្លាក់ទៅក្នុងចំណុចណាដែរបើនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមលោកក៏មានការប្រឡែងមានការលេងសើចដែរក៏ប៉ុន្តែការលេងសើចរបស់លោកគឺតែងតែនិយាយនៅអ្វីដែលជាការពិតប្រាកដមិនមែនជារឿងភូតកុហកទេជាមានការចងក្រងមកថាមានពេលមួយនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាម
គាត់បាននិយាយជាលក្ខណៈលេងសើចជាមួយនឹងស្ត្រីដែលមានវ័យចំណាស់ម្នាក់ដែលគាត់បានមកសួរនប៊ីសល្លឡោះអាឡៃហ៊ីវសឡាមសួរថាយ៉ាងម៉េចសូមឲ្យយ៉ារ៉ាស៊ូលឡោះសូមឲ្យរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសឡាមឌូអាសូមទៅចំពោះអល់ឡោះស៊ុបហានវតាឡាឲ្យគាត់បានចូលឋានសួគ៌បានចូលសុរហ្គាផងនៅពេលនោះនប៊ីសល្លឡោះអាឡៃហ៊ីវសឡាមបានឆ្លើយតបទៅកាន់ស្ត្រីវ័យចំណាស់នោះថាមនុស្សចាស់មិនអាចចូលសុរហ្គាបានទេជាគាត់មានភាពអស់សង្ឃឹមពួកគាត់វ័យចាស់ទៅហើយមកសុំឲ្យនប៊ីសុំឲ្យចូលសុរហ្គាគាត់ថាមនុស្សចាស់មិនចូលសុរហ្គាទេតែអ្វីដែលនប៊ីនិយាយគឺពិតយ៉ាងម៉េចព្រោះថាអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់ថាអ៊ីនណាអានសាណាហ៊ុនណាអ៊ីនសាអហ្វាជាអលណាហ៊ុនណាអបការ៉ាយោងទៅតាមបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាថាស្ត្រីទាំងឡាយនៅពេលដែលពួកគាត់ទាំងអស់គ្នាបានចូលឋានសួគ៌បានចូលសុរហ្គានោះពួកគាត់មិនស្ថិតនៅក្នុងវ័យចំណាស់ទៀតទេគឺគាត់មានលក្ខណៈជាស្ត្រីវ័យក្មេងមានវ័យក្រមុំអញ្ចឹងការលើកឡើងរបស់នប៊ីថាស្ត្រីចាស់មិនអាចចូលសុរហ្គាបានវាជារឿងត្រឹមត្រូវគាត់មិនបាននិយាយកុហកនិយាយភូតទេក៏ប៉ុន្តែគាត់និយាយជាលក្ខណៈចូលជាលក្ខណៈប្រឡែងលេងជាមួយនឹងស្ត្រីវ័យចំណាស់នោះដើម្បីជាការគេហៅថាបន្ធូរបរិយាកាសកុំឲ្យវាតឹងតែងកុំឲ្យវាមានភាពស្មុគស្មាញឬក៏តឹងរឹងខ្លាំងពេកអញ្ចឹងយើងមើលថាការនិយាយលេងរបស់នប៊ីសល្លឡោះអាឡៃហ៊ីវសឡាមគឺក៏ជារឿងពិតដែរអញ្ចឹងតាមពិតរឿងពិតច្រើនណាស់ដែលនៅជុំវិញខ្លួនរបស់យើងដែលយើងអាចនិយាយបានហើយវាជារឿងកំប្លែងដែលអាចធ្វើឲ្យអ្នកជុំវិញយើងមានភាពសប្បាយរីករាយបានវាលេងពីការបង្អាប់ការមើលងាយអ្នកដទៃអ្នកខ្លះយកការមើលងាយការប្រមាថអ្នកដទៃជារឿងកំប្លែងនេះក៏ជារឿងមួយខុសឆ្គងជារឿងមួយបង្កឲ្យមានបញ្ហាអាចមានប៉ះពាល់ដល់សតិអារម្មណ៍ដល់អ្នកជិតខាងអ្នកបងប្អូនរបស់យើងបើទោះជាមិត្តភក្តិជាមួយគ្នាក្តីយើងមិនត្រូវប្រើពាក្យប្រមាថប្រើពាក្យមើលងាយចំពោះអ្នកដទៃដើម្បីឲ្យអ្នកដទៃសើចដើម្បីឲ្យអ្នកផ្សេងបានសើចនោះទេនេះវាជារឿងមួយប្រមាថជារឿងមួយមិនល្អដែលសាសនាអ៊ីស្លាមរបស់យើងមិនគាំទ្រឲ្យកើតមាននោះទេមួយទៀតយើងមើលការសើចសំបីតែការសើចរបស់នប៊ីសល្លឡោះអាឡៃហ៊ីវសឡាមលោកភាគច្រើនការសើចរបស់លោកគឺញញឹមមិនមែនសើចជាលក្ខណៈអស់យើងពេលខ្លះនោះទេអញ្ចឹងភាពសើចរបស់គាត់គឺភាគច្រើនគ្រាន់តែញញឹមហើយដែលសើចដែលធំបំផុតនោះគឺការញញឹមដែលគាត់អាចឲ្យឃើញថ្មិញចង្កូមថ្មិញណាវ៉ាអាជីតអាថ្មិញដែលបន្ទាប់ពីថ្មិញមុខនេះអញ្ចឹងនេះគឺជាការសើចខ្លាំងរបស់គាត់ហើយភាគច្រើនគឺសើចគាត់សើចខ្លាំងបំផុតគឺសើចរហូតត្រឹមធ្វើឲ្យបើកញញឹមបើកឲ្យបើកបបេមាត់ឲ្យគេឲ្យមានថ្មិញចង្កូមនឹងអាចមើលគេអាចគេអ្នកដទៃអាចមើលឃើញអញ្ចឹងជារួមគឺការសើចរបស់លោកភាគច្រើនគឺស្ដែងឡើងត្រឹមតែភាពញញឹមតែប៉ុណ្ណោះដល់ឡែកគួរឲ្យសោកស្ដាយពេលខ្លះមកពួកយើងខ្លះគឺការសើចរបស់គាត់គឺអាចបលលើសំឡេងខ្លាំងហើយអាចធ្វើឲ្យសឹងថាផ្អើលដល់អ្នកដទៃទៀតផងនេះវាជារឿងមួយគួរឲ្យសោកស្ដាយជារឿងមួយដែលយើងធ្វើមិនបានត្រឹមត្រូវមិនបានសមស្របតាមសុណាស់របស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវសឡាមអញ្ចឹងយើងទាមទារឲ្យយើងទាំងអស់គ្នាក្រឡេកមើលមកខ្លួនយើងទង្វើរបស់យើងឡើងវិញតើយើងធ្វើទាំងអស់នេះបានត្រឹមត្រូវតាមសុណាស់តាមអត្តចរិតរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសឡាមទេប្រសិនបើយើងជាអ្នកដែលស្រឡាញ់នប៊ីពិតប្រាកដហើយខ្ញុំជឿថាអត់មាននរណាម្នាក់បដិសេធថាខ្លួនមិនស្រឡាញ់នប៊ីនោះទេបាទអត់មិនអាចនរណាម្នាក់អះអាងថាអញ្ចឹងទេគឺគ្រប់គ្នាសុទ្ធតែអះអាងថាខ្លួនគឺជាអ្នកដែលទទួលស្គាល់ថានប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសឡាមគឺជាព្យាការីគឺជាអ្នកនាំសាររបស់អល់ឡោះគឺជាមនុស្សដែលជាទីស្រឡាញ់របស់ខ្លួនគឺជាគំរូសម្រាប់ខ្លួនក៏ប៉ុន្តែជួនកាលទង្វើរបស់យើងខ្លះវាធ្វើឲ្យមានការប្រឆាចដែលស្ដែងឡើងពីការមិនគោរពវាអាចបញ្ជាក់ថាយើងមិនមានការគោរពពិតប្រាកដទៅចំពោះនប៊ីយើងសល្លឡោះអាឡៃហ៊ីវសឡាមជាកិច្ចបន្តនេះខ្ញុំសូមអញ្ជើញឧស្សាហ៍មូសាបកស្រាយអំពីអត្តចរិតរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសឡាមជាមួយនឹងក្រុមគ្រួសាររបស់គាត់តើនប៊ីគាត់សម្ដែងនៅកាយវិការអាកប្បកិរិយាបែបណាជាមួយនឹងក្រុមគ្រួសាររបស់គាត់សូមអញ្ជើញឧស្សាហ៍ Alhamdulillah wahdah wassalatu wassalamu ala rasulillah ពាក់ព័ន្ធនឹងការរស់នៅយើងឃើញថាគ្រួសាររបស់រ៉ាស៊ូលឡោះ សល្លឡោះ គឺជាគ្រួសារដែលពោរពេញទៅដោយសុភមង្គលការរស់នៅពោរពេញដោយក្តីស្រឡាញ់ពោរពេញទៅដោយការគោរពយើងឃើញថារ៉ាស៊ូលឡោះ សល្លឡោះ គាត់ផ្ដល់ការគោរពចំពោះគ្រួសាររបស់គាត់យើងឃើញថាសូម្បីតែអ្នកក្រៅក៏គាត់គោរពដែរចុះចំពោះគ្រួសារខ្លួនឯងអញ្ចឹងបើយើងពិនិត្យមើលនៅក្នុងវត្តសាស្ត្ររបស់គាត់ជាមនុស្សដែលស្រឡាញ់និងគោរពគ្រួសាររហូតដល់គោរពដល់សាច់ញាតិគ្រួសារនឹងទៀតយើងឃើញថានៅក្នុងសេចក្តីរាយការណ៍ខ្លះបញ្ជាក់ប្រាប់ថាមានពេលមួយសាច់ញាតិខឌីយ៉ាបានមកហ្សេរ៉ានប៊ីក៏ពេលគេសុំអនុញ្ញាតនប៊ីសួរថាណាគេប្រាប់គាត់ថាសាច់ញាតិខឌីយ៉ាពេលនោះនប៊ីក្រោកត្រៀមលក្ខណៈរៀបចំនេះថាជាការគោរពចំពោះសាច់ញាតិខាងគ្រួសារខាងភរិយាអ
ចឹងត្រង់កន្លែងនេះជាមេរៀនមួយដែរសម្រាប់យើងជាអ្នកឥស្លាមយើងរៀបការជាមួយនឹងស្ត្រីម្នាក់យើងកុំយកតែស្ត្រីនឹងជាភរិយារបស់យើងធ្វើល្អតែចំពោះគាត់ហើយគ្រួសារបងប្អូនរបស់គេឪពុកម្ដាយរបស់គេយើងអត់រវល់កន្លែងនេះគឺអត់ត្រឹមត្រូវទេមានន័យថាយើងក៏ចង់ឲ្យភរិយារបស់យើងគោរពបងប្អូនរបស់យើងគ្រួសាររបស់យើងឪពុកម្ដាយរបស់យើងចឹងយើងក៏ត្រូវផ្ដល់ការគោរពនឹងចំពោះគាត់ដូចគ្នាហើយរ៉ូស៊ូលឡោះសល្លឡោះគាត់បានធ្វើជាគំរូសម្រាប់យើងផ្នែកហ្នឹងហើយរ៉ូស៊ូលឡោះគឺជាមនុស្សដែលស្និទ្ធស្នាលនឹងគ្រួសាររបស់គាត់ភរិយារបស់គាត់គឺស្និទ្ធស្នាលបំផុតមិនថាអ្នកខ្លះគាត់អាងថាគាត់ជាមេគ្រួសារគាត់ជាអ្នកគុតគង់គ្រួសារអ្នកខ្លះគាត់មានតំណែងអីគាត់អត់បង្កើនភាពស្និទ្ធស្នាលជាមួយភរិយារបស់គាត់និងគ្រួសាររបស់គាត់កន្លែងនេះគឺអត់ត្រឹមត្រូវទេព្រោះរ៉ូស៊ូលឡោះតំណែងរបស់គាត់យើងថាដល់កំពូលដោយលើកមិញថាគាត់ជាអ្នកដឹកនាំប្រទេសគាត់ជារ៉ូស៊ូលរបស់អល់ឡោះស៊ូលឡាប៉ុន្តែចំពោះភរិយាគឺគាត់មានភាពសាមញ្ញស្និទ្ធស្នាលជាមួយគ្នារហូតដល់ពេលខ្លះយ៉ាងម៉េចគាត់ងូតទឹកជាមួយភរិយារបស់គាត់នៅក្នុងសម្ភារៈដាក់ទឹកតែមួយជាមួយគ្នាយើងឃើញថាភាពស្និទ្ធស្នាលយ៉ាងម៉េចហើយពេលខ្លះគាត់លេងសើចជាមួយភរិយារបស់គាត់បន្លែលេងជាមួយនឹងភរិយារបស់គាត់អញ្ចឹងរស់នៅក្នុងគ្រួសារមិនអាចថាអ្នកខ្លះគាត់អាងមេគ្រួសារនៅដាច់ហើយទុកឲ្យភរិយាដូចជាអ្នកគប់ផ្សេងនៅក្នុងគ្រួសារកន្លែងនេះគឺអត់ត្រឹមត្រូវទេគឺត្រូវតែមានភាពស្និទ្ធស្នាលជាមួយគ្នាទៅវិញទៅមកពាក់ព័ន្ធនឹងការធ្វើល្អជាមួយគ្រួសារដោយហាឌីសដែលឧស្តាទឧស្មានបានលើករ៉ូស៊ូលបានបញ្ជាក់ប្រាប់ថាខៃរុគុំលីអាហ្លីវ៉ាណាខៃរុគុំលីអាហ្លីមានថាអ្នកដែលល្អជាងគេក្នុងចំណោមពួកអ្នកគឺអ្នកដែលធ្វើល្អជាងគេសម្រាប់គ្រួសាររបស់គាត់ហើយខ្ញុំគឺជាអ្នកដែលធ្វើល្អជាងគេចំពោះគ្រួសាររបស់ខ្ញុំពាក់ព័ន្ធនឹងការងាររ៉ូស៊ូលនៅក្នុងផ្ទះធ្វើអីនៅក្នុងគ្រួសាររបស់គាត់យើងអាចគិតថាអ្នកដឹកនាំប្រទេសទាំងមូលជារ៉ូស៊ូលរបស់អល់ឡោះស៊ូឡានាំឲ្យវាអល់ឡោះស៊ូឡាមកផ្សព្វផ្សាយតើការងារគាត់យ៉ាងម៉េចនៅក្នុងផ្ទះគេបានសួរអាយសាពាក់ព័ន្ធនឹងបញ្ហានេះអាយសាក៏បានឆ្លើយថាកានយគូនុហ្វីមះណទីអាហ្លីហ្វៃដហាដរ៉ាទីសឡាខរ៉ាអ៊ីឡាសឡាមានថានៅក្នុងផ្ទះគឺគាត់ជួយការងារគ្រួសាររបស់គាត់ហើយពេលសម្យ៉ាងមកដល់គាត់ចេញទៅសម្យ៉ាងចឹងមានថានៅក្នុងផ្ទះគាត់ជួយការងារគ្រួសារហើយមានសេចក្តីរាយការណ៍បញ្ជាក់ប្រាប់ថារ៉ូស៊ូលធ្លាប់ដេសម្លៀកពាក់ឲ្យខ្លួនឯងហើយរ៉ូស៊ូលធ្លាប់ដេស្បែកជើងហើយធ្វើកិច្ចការផ្ទះដោយអាយសាបានបញ្ជាក់ប្រាប់ដើម្បីបម្រើគ្រួសារអញ្ចឹងការងារខាងក្រៅគាត់យើងឃើញថាគាត់ធំអ្នកគ្រប់គ្រងប្រទេសជារ៉ូស៊ូលរបស់អល់ឡោះស៊ូឡាប៉ុន្តែនៅក្នុងផ្ទះគឺគាត់សាមញ្ញស្និទ្ធស្នាលជាមួយនឹងគ្រួសាររបស់គាត់ជាមនុស្សដែលសាមញ្ញជាមួយគ្នាស្និទ្ធស្នាលជាមួយគ្នាហើយរ៉ូស៊ូលបានបញ្ជាក់ប្រាប់ថាអ៊ីនណាមីនអាហ្សាមិលអ៊ូមូរីអជ្រនអានណាហ្វាកាអលអហ្លមានន័យថាក្នុងចំណោមកិច្ចការដែលទទួលបានប៉ះឡាធំពីអល់ឡោះស៊ូឡាគឺការផ្ដល់ដំណប្រកបការផ្គត់ផ្គង់ដល់គ្រួសារអញ្ចឹងសរុបមកវិញត្រង់ចំណុចនេះគឺយើងជាអ្នកឥស្លាមចាំបាច់ត្រូវតែមានភាពទន់ភ្លន់បង្កើតភាពស្និទ្ធស្នាលជាមួយគ្រួសារហើយចូលរួមជាមួយសកម្មភាពកើនអាការស្រឡាញ់នឹងដើម្បីឲ្យគាត់បង្ហាញថាយើងយកចិត្តទុកដាក់ជាមួយគាត់កុំឲ្យអ្នកខ្លះគាត់អាងថាការងារគាត់ធំការងារនៅខាងក្រៅអត់រវល់សោះសួរថាការងារយើងឯណាទៅធំជាងការងាររ៉ូស៊ូលសល្លប៉ុន្តែទៅទឹមនោះរ៉ូស៊ូលនៅតែមានពេលនៅតែអាចធ្វើការងារគ្រួសារនៅក្នុងផ្ទះគាត់នៅតែជួយគ្រួសារគាត់បានអល់ហាំឌុលឡាសូមថ្លែងអំណរគុណចំពោះឧស្សាហ៍អញ្ចឹងយើងទៅតាមការបកស្រាយរបស់ឧស្សាហ៍អំពីអត្តចរិតរបស់នប៊ីយើងសល្លឡោះសាឡាមចំពោះក្រុមគ្រួសាររបស់គាត់នេះក្នុងវេទិកានេះខ្ញុំក៏ឆ្លៀតឱកាសនេះសូមធ្វើការអំពាវនាវចំពោះអាណាព្យាបាលចំពោះមេគ្រួសារមួយចំនួនដែលគាត់ប្រកាន់ឋានៈប្រកាន់តួនាទីរបស់គាត់ថាជាអ្នកដឹកនាំគ្រួសារជាអ្នកគ្រប់គ្រងអញ្ចឹងគាត់មិនស័ក្តិសមមកគាត់ដើម្បីធ្វើភាពទន់ភ្លន់ចំពោះក្រុមគ្រួសាររបស់គាត់អញ្ចឹងនេះគឺផ្ទុយពីអ្វីដែលជាអត្តចរិតដែលជាអក្លាករបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវសល្លាមហើយលោកជាអ្នកដឹកនាំប្រទេសជាអ្នកគ្រប់គ្រងជាអ្នកដឹកនាំសាសនាមួយទាំងមូលតែលោកជួយធ្វើកិច្ចការដែលជាកិច្ចការបន្ទាប់បន្សំដេកខោអាវដេកស្បែកជើងឬក៏ជួយធ្វើនេះធ្វើនោះនៅក្នុងគ្រួសាររបស់គាត់យើងមើលទៅពិតជាសាមញ្ញមែនទែនហើយភាពសាមញ្ញនេះហើយដែលនាំឲ្យគ្រួសារមានភាពស្និទ្ធស្នាលមានសុភមង្គលនឹងគ្នាប្រសិនបើម្នាក់ជាអ្នកដែលមើងម៉ាត់ម៉ត់ចត់នៅក្នុងគ្រួសារពិតជាមិនអាចមានភាពស្និទ្ធស្នាលបានទេព្រោះលោកទៅនេះទៅខុសលើកទៅនោះទៅមិនសមរម្យអញ្ចឹងវាទៅជាមានដូចជានៅក្នុងគ្រួសារយើងវាដូចជាអូហ្វីដូចជាកន្លែងអាលែងគ្រប់គ្រងអីមួយទៅហើយអញ្ចឹងមិនមានភាពទន់ភ្លន់មិនមានមនោចេតនាច្រើនទេដូចនេះយើងទាំងអស់គ្នាក្នុងនោះក៏មានរូបយើងខ្ញុំទាំងអស់គ្នាធ្វើយ៉ាងណាយើងពិនិត្យមើលអំពីសំណះជីវប្រវត្តិរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវសល្លាមដើម្បីអនុវត្តតាមឲ្យគ្រួសាររបស់យើងប្រកបដោយមនោសញ្ចេតនានិងការយោគយល់គ្នាខ្ពស់ក្នុងការរស់នៅក្នុងសង្គមនៅពេលនោះយើងនឹងបានគ្រួសារមួយដែលប្រកបដោយសុភមង្គលទាំងអស់គ្នាតើបន្តទៅនេះតើនប៊ីយើងសល្លឡោះអាឡៃហ៊ីវសល្លាមលោកមានការយកចិត្តទុកដាក់បែបណាខ្លះចំពោះក្មេងៗតូចឬក៏យុវជនចឹងសូមឧស្សាហ៍ហ្សាឌីជួយបកស្រាយបញ្យលតាក់ទងនឹងចំណុចនេះសូមគ្រប់ជើងសាبسم الله الرحمن الرحيم
តើតើនឹងបញ្ហាក្នុងចំណោមការរស់នៅរបស់រ៉ាស៊ូលឡោះហ៊ីសល្លាហ៍សាឡាមដែលសង្គមទទួលស្គាល់គឺគ្រប់ឋានន្តរស័ក្តិរបស់មនុស្សគឺនប៊ីយើងមូហាម៉ាត់សាឡាមលោកទំនាក់ទំនងទាំងអស់ដោយមិនប្រកាន់ទូនាទីរបស់លោកដែលកម្រិតកំពូលនៃការដឹកនាំសាសនានោះទេពលគឺយើងមើលថារូបភាពរបស់រ៉ាស៊ូលឡោះសាឡាមសូម្បីតែក្មេងតូចយើងដឹងហើយថាជាក្មេងដែលមិនទាន់ដល់វ័យអញ្ចឹងមិនអាចមានបើគិតវាតម្លៃគឺថាមិនទាន់មានតម្លៃសម្រាប់សង្គមធំធេងទេប៉ុន្តែរ៉ាស៊ូលឡោះសាឡាមលោកដោយបញ្ជាក់នៅក្នុងហាឌីសអាណាសរ៉ាឌីយ៉ាឡោះអានហ៊ូគាត់ថាកាណារ៉ាស៊ូលឡោះសាឡាមយ៉ាមុរប៊ីស៊ីបយ៉ានហ្វយុសលីមអាឡៃនៅក្នុងគីតាបអលប៊ូខារីមានន័យថានប៊ីសល្លឡោះសាឡាមជាទម្លាប់របស់លោកពេលដែលលោកដើរឆ្លងកាត់ក្មេងឲ្យតែឃើញក្មេងគឺលោកឲ្យសាឡាមទៅលើក្មេងក្នុងពេលដែលលោកជាអ្នកដឹកនាំសាសនាជាអ្នកដឹកនាំប្រទេសទាំងមូលប៉ុន្តែលោកអត់ប្រកាន់ទេដើរទៅលើក្មេងឃើញក្មេងនៅអង្គុយគឺលោកឲ្យសាឡាមទៅលើក្មេងទាំងអស់ហ្នឹងឯងចឹងនេះគឺជាសន្តានដែលកើតចេញពីថ្នាក់ដឹកនាំទៅលើអ្នកដែលនៅក្រោមអាវ៉ាត់របស់ខ្លួនហើយក៏មានរូបភាពខ្លះទៀតដែលនប៊ីយើងមូហាម៉ាត់សាឡាមលោកយកទៅដាក់ទៅលើក្មេងផងដែរដូចជាការស្រឡាញ់ចៅរបស់លោកហាសាន់ហ៊ូសេនឬក៏អូម៉ាម៉ាដែលជាចៅរបស់លោកពេលខ្លះសូម្បីតែនប៊ីយើងអង្គុយលេងក៏លោកយកចៅទាំងពីររបស់លោកនោះមកដាក់មកលើភ្លៅដែរហើយលោកទូអាសូមពីអល់ឡោះឲ្យអល់ឡោះប្រោះរ៉ាហ្មាត់ឲ្យចៅទាំងពីរក្មេងរបស់គាត់នេះចៅរបស់គាត់នេះហើយនឹងសុំថាសុំពីអល់ឡោះឲ្យអ្នកទាំងអស់គ្នាសុំឲ្យមានការសន្តោសប្រណីដល់ក្មេងៗផងដែរអញ្ចឹងតាមរូបភាពនេះបង្ហាញប្រាប់ថានប៊ីយើងមូហាម៉ាត់សាឡាមលោកមិនត្រឹមតែទំនាក់ទំនងជាមួយនឹងអ្នកដែលមានវ័យចំណាស់ឬក៏អ្នកដែលចូលវ័យយុវជនទេប៉ុន្តែសូម្បីតែក្មេងក៏លោកយកទៅដាក់ដែរហើយយើងក៏ឃើញថារូបភាពមួយចំនួនទៀតដូចជាពេលដែលលោកកំពុងតែសម្បះយ៉ាងអញ្ចឹងតាមរយៈនៃការបង្ហាញប្រាប់គឺពេលខ្លះលោកយកអូម៉ាម៉ាចៅរបស់គាត់ឬក៏ហាសាន់ហ៊ូសេននេះយកមកពោដល់ពេលដែលលោកអោនសុយោតលោកដាក់ទៅមួយចំហៀងពេលដែលលោកឡើងឈរលោកពោមកវិញអញ្ចឹងរូបភាពទាំងអស់នេះក៏បង្ហាញប្រាប់យើងថាក្នុងពេលដែលយើងសម្បះយ៉ាងក៏យើងអាចក្នុងករណីនេះមកឧទាហរណ៍ថាអ្នកមានកូនពេលខ្លះគឺគ្រួសារលំបាកក្នុងការគ្រប់គ្រងច្រើនពេកយើងអាចចែករំលែកយកមកម៉ាស៊ីតមកដើម្បីឲ្យក្មេងនឹងឃើញការធ្វើអ៊ីបាដាតហើយពេលខ្លះយើងដាក់ប្របេះខ្លួនរបស់យើងហើយបើថាក្មេងលពឹសពេកធម្មតាក្មេងសិហ្វាត់របស់ក្មេងគឺអ្នកម្នាក់គ្មានណាមួយមិនឆ្លោះខាត់ក្មេងទេគឺលពឹសយ៉ាងហើយអញ្ចឹងយើងអាចយកមកដាក់ប្របេះខ្លួនរបស់យើងបើជាការចាំបាច់យើងអាចពោបានកូនរបស់យើងដើម្បីអីដើម្បីថាឲ្យកុំឲ្យវាដើរទៅឆ្ងាយលំបាកនៅពេលដែលយើងសម្បះយ៉ាងគឺយើងមិនអាចទៅតាមចាប់បានអញ្ចឹងកន្លែងនេះក៏លិនសុំរំលឹកខ្លួនឯងក៏ដូចជាពុំមួយស្លាមផងដែរថាអ្នកខ្លះក៏មានការប្រកាន់ថាពេលសម្បះយ៉ាងកុំឲ្យក្មេងឈរសោះជាមួយអញ្ចឹងកន្លែងនេះគឺជារូបភាពខុសពីអ្វីដែលរ៉ាស៊ូលរបស់យើងធ្វើឲ្យមើលសូម្បីតែពងសម្បះយ៉ាងលោកពោផងអញ្ចឹងគ្រាន់តែគ្នាឈរសោះជាមួយមានអីដែលខុសហើយវាជាទម្លាប់ផងដើម្បីយើងបង្រៀនកូនចៅរបស់យើងក្មេងដែលវាមកម៉ាស៊ីតវាមកសូរ៉ាវដើម្បីឃើញឪពុកម្ដាយសម្បះយ៉ាងនេះគឺល្អណាស់ព្រោះថ្ងៃក្រោយទៅតវ៉ាដែលជាបងជាឪពុកមីងជាម្ដាយមិនពិបាកណែនាំកូនថានេះម៉ាស៊ីតណាកូនមិនពិបាកទេព្រោះវាស្គាល់ហើយស្រេចហើយអញ្ចឹងកុំប្រកាន់អីក្មេងឈរសោះជាមួយយើងឈរសោះបន្ទាប់គ្នានឹងក៏អត់សសាដែរអត់មានអីត្រូវខុសទេព្រោះក្មេងជាក្មេងមូស្លីមគឺគ្នាមិនមានអីជានិយាយទេមិនមានអីជានិយាយទេអញ្ចឹងការប្រកាន់នេះហាក់បីដូចជាការបែងចែកមួយឬបង្កប់ទៅលើក្មេងបង្រៀនក្មេងមួយថាក្នុងម៉ាស៊ីតមានការបែងចែកអានឹងមិនល្អទេព្រោះនប៊ីយើងមូហាម៉ាត់សាឡាមលោកជាគំរូគឺលោកស្រឡាញ់ក្មេងហើយលោកមិនបានបែងចែកក្មេងរវាងក្មេងមនុស្សចាស់ទេគឺស្មើគ្នាព្រោះដោយដែលឧស្តាដបានលើកឡើងថាអ្នកដែលកោតខ្លាចអល់ឡោះជាងគេអ្នកនោះឲ្យបានប្រសើរចំពោះអល់ឡោះមិនមែនមានន័យថាតាមរយៈអាយុឬក៏តាមរយៈវណ្ណៈឬក៏តាមរយៈជនអភិជនអ្នកដែលមានបានអ្នកនឹងអល់ឡោះទទួលជាងអត់ទេអ៊ីបាដាតចំពោះអល់ឡោះបានអល់ឡោះទទួលយកជាងគេអល់ហាំឌុលឡាសូមថ្លែងអំណរគុណចំពោះឧស្សាហ៍ជាការពិតតាក់ទងនឹងបញ្ហាក្មេងៗនេះខ្ញុំសូមចូលរួមជាមួយឧស្សាហ៍បន្តិចដែរដែលយើងឃើញរូបភាពអវិជ្ជមានខ្លះនៅក្នុងសង្គមរស់នៅរបស់យើងដែលគាត់មិនយកចិត្តទុកដាក់ជាមួយក្មេងៗទេកាលដែលគាត់នៅតូចដោយឧស្សាហ៍លើកឡើងមិញអញ្ចឹងគ្នាមកម៉ាស៊ីតគ្នាមកកន្លែងសម្យ៉ាងដែរដេញអត់ឲ្យនៅតែដល់ពេលធំហៅគាត់មកវិញអញ្ចឹងបានមានការលើកឡើងថាប្រសិនបើអ្នកទាំងអស់គ្នាមិនអាចអត់ធ្មត់ទ្រាំចំពោះសម្លេងក្មេងនៅក្នុងម៉ាស៊ីតកាលដែលពួកគាត់នៅតូចទេ
ពេលធំអ្នកកុំសង្ឃឹមថាហៅពួកគាត់មកម៉ាស៊ីតបានព្រោះយើងទម្លាប់ពួកគាត់ឲ្យស្អប់ម៉ាស៊ីតកាលពីគាត់នៅតូចអញ្ចឹងការអារម្មណ៍មួយនេះវានឹងដិតជាប់មកក្នុងចិត្តរបស់គាត់អញ្ចឹងជាសំណូមពរជាការទទួលចង់បានរបស់សាសនាអ៊ីស្លាមរបស់យើងក៏ដូចជាពួកយើងទាំងអស់គ្នានៅពេលនេះគឺធ្វើយ៉ាងណាយើងត្រូវហាត់ពុតលុតដំកូនចៅរបស់យើងឲ្យមកម៉ាស៊ីតរៀបចំស្លៀកពាក់ងូតទឹកឲ្យគាត់ឲ្យបានស្អាតហើយវាជារូបភាពមិនល្អមួយដែរជួនកាលយើងបណ្ដោយកូនយើងឲ្យមកម៉ាស៊ីតដោយគាត់រត់លេងបែកញើសធំក្លិនមិនល្អនេះមិនមែនជារូបភាពល្អទេអញ្ចឹងយើងត្រូវរៀបចំគាត់យកចិត្តទុកដាក់ឲ្យគាត់ឲ្យបានល្អមុននឹងគាត់មកម៉ាស៊ីតហើយបែបនេះគឺជាការទម្លាប់ដែលគាត់ឲ្យតម្លៃចំពោះផ្ទះរបស់អល់ឡោះចំពោះម៉ាស៊ីតនិយាយកន្លែងគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់អញ្ចឹងនេះជាការចូលរួមរបស់ខ្ញុំដើម្បីជាការរំលឹកសម្រាប់ខ្លួនឯងផ្ទាល់និងបងប្អូនទាំងអស់គ្នាទាក់ទងនឹងការអប់រំកូនចៅក្មេងៗដើម្បីឲ្យធ្វើការអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានវតាឡាយើងក៏លេខទៅមើលស៊ីហ្វាតអាខ្លាកអត្តចរិតរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមជាមួយនឹងអ្នកបម្រើជាការពិតក្នុងការរស់នៅវាតែងតែមានឋានៈខុសៗគ្នាដែលយើងមិនមែនជាការបែងចែកទេតែក្នុងសង្គមជាក់ស្ដែងរស់នៅវាតែងតែមានបែបនេះឯងមានអ្នកខ្លះជាប្រធានអ្នកខ្លះជាអនុប្រធានអ្នកខ្លះជាសមាជិកបុគ្គលិកអីចឹងទៅអញ្ចឹងប្រសិនបើយើងមើលលំដាប់ដែលទៀបជាងគេក្នុងចំណោមអ្នកក្រមអាវ៉ាតរបស់អ្នកគ្រប់គ្រងនោះគឺអ្នកបម្រើនេះឯងអញ្ចឹងជាទូទៅអំពើអយុត្តិធម៌ជាទូទៅរឿងដែលប្រមាថទាំងឡាយច្រើនតែធ្លាក់មកលើអ្នកបម្រើនេះឯងតែបើយើងមើលនៅក្នុងជីវប្រវត្តិរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមនៅក្នុងសុណារបស់លោកគឺដោយបានខ្ញុំបានលើកឡើងនៅហាឌីសខាងដើមថាដែលអាយសាបានបញ្ជាក់ថានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមលោកមិនដែលប្រើដៃរបស់លោកទៅវាយអ្នកបម្រើឬក៏ទៅវាយក្មេងឬក៏ស្ត្រីណាម្នាក់នោះទេនេះជាអត្តចរិតរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមជាគំរូរបស់យើងទាំងអស់គ្នាដែលត្រូវអនុវត្តតាមជួនកាលយើងមានការធ្វេសប្រហែសមានការប្រមាថមិនឲ្យតម្លៃចំពោះអ្នកបម្រើអ្នកដែលក្រោមអាវ៉ាតរបស់យើងទេដោយគិតថាគាត់គឺជាមនុស្សដែលក្រគាត់គឺជាមនុស្សដែលគ្មានឋានៈនៅក្នុងសង្គមប្រសិនបើយើងធ្វើបាបប្រសិនបើយើងជិះជាន់គាត់ក៏គាត់មិនដឹងជាទៅរកអ្នកណាដើម្បីមកតបតជាមួយយើងដែរតែយើងកុំភ្លេចថានប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមលោកបានបញ្ជាក់ថាវ៉ាដាវ៉ាតុលម៉ាហ្លូមីឡាតុរ៉ាឌូការសំណូមពរការបួងសួងការសុំរបស់អ្នកដែលត្រូវគេបំពាននោះមិនត្រូវបានអល់ឡោះបដិសេធនោះទេនេះជាការប្រមានមួយដ៏គ្រោះថ្នាក់សម្រាប់អ្នកយើងដែលជាមានឋានៈមានទ្រព្យសម្បត្តិដែលយើងមិនឲ្យតម្លៃចំពោះអ្នកទុនខ្សោយយើងប្រយ័ត្នថាធ្លាក់ដល់ដំណាក់កាលមួយដែលអ្នកដែលត្រូវគេធ្វើបាបនោះគាត់សុំទូអាគាត់បួងសួងទៅអល់ឡោះស៊ុបហានតាឡាឲ្យរកយុត្តិធម៌ឲ្យគាត់នៅពេលដែលតុលាការរបស់អល់ឡោះស៊ុបហានតាឡារកយុត្តិធម៌គឺយើងនឹងមិនអាចកិច្ចវាបាននោះទេអញ្ចឹងនេះជាចំណុចមួយដែលយើងត្រូវពិចារណាធ្វើការយកចិត្តទុកដាក់អញ្ចឹងយើងមើលមានហាឌីសមួយទៀតដែលអាណាសរ៉ាឌីយ៉ាឡោះអានហ៊ូដែលជាអ្នកបម្រើផ្ទាល់របស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមគាត់បានបញ្ជាក់ថាខដមតុននប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាម10 سنين والله ما قال أف قط ولا قال لشيء فعلت لما فعلت كذا وهلا فعلت كذا រ៉ាឆេខានអានេះគាត់ថាខ្ញុំបានបម្រើនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមរយៈពេល10 ឆ្នាំគាត់អត់ដែលពោលពាក្យធុញទ្រាន់អ៊ុហ្វពាក្យលក្ខណៈថាដូចសម្ដែងដល់ការមិនពេញចិត្តសម្ដែងដល់ការមិនសប្បាយរីករាយណាមួយមកលើខ្ញុំនោះទេជាអ្នកជាមួយអ្នកបម្រើមិនមែនជាមួយថ្នាក់ដឹកនាំមិនមែនជាមួយអ្នកដែលមានអំណាចខ្ពង់ខ្ពស់នោះទេជាមួយអ្នកបម្រើហើយគាត់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមក៏មិនដែលនិយាយប្រាប់និយាយដាក់ខ្ញុំថាហេតុអីក៏អ្នកមិនធ្វើរឿងនេះហើយហេតុអីក៏អ្នកគួរតែធ្វើរឿងនោះទេអាណាសានប៊ីអត់ដែលនិយាយជាមួយគាត់បែបនេះទេជាការពិតជួនកាលអ្នកបម្រើអ្នកក្រយើងគិតថាជីវិតរបស់គាត់បើប្រៀបធៀបជាមួយនឹងយើងពួកគាត់គ្មានតម្លៃនោះទេតែសម្រាប់គាត់និងក្រុមគ្រួសាររបស់គាត់គឺជាបុគ្គលដែលមានតម្លៃសម្រាប់គាត់អញ្ចឹងយើងធ្វើយ៉ាងណាត្រូវផ្ដល់តម្លៃឲ្យអ្នកនៅជុំវិញខ្លួនយើងប្រសិនបើយើងជាមនុស្សដែលជាបុគ្គលដែលគោរពតាមច្បាប់គោរពតាមសាសនារបស់អល់ឡោះស៊ុបហានវតាឡាដែលពិតប្រាកដយើងត្រូវផ្ដល់តម្លៃបើទោះជាអ្នកនោះមិនមែនជាអ្នកដែលមានតម្លៃនៅក្នុងការភ្នែករបស់យើងបើទោះជាអ្នកនោះគឺជាអ្នកដែលគ្មានឋានៈខ្ពង់ខ្ពស់នៅក្នុងការភ្នែករបស់យើងក្តីតែជួនកាលគាត់អាចជាអ្នកដែលមានតម្លៃគឺជាអ្នកដែលមានឋានៈខ្ពង់ខ្ពស់ទៅចំពោះអល់ឡោះស៊ុបហានវតាឡាព្រោះដោយឧស្សាហ៍បានលើកឡើងអំបញ្ញមិញថាភាពអស្ចារ្យភាពដែលថ្កុំថ្កើងជាងគេទៅចំពោះអល់ឡោះនោះគឺអ្នកដែលតក្វាអ្នកដែលកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានវតាឡាជាងគេមិនមែនជាអ្នកដែលមានលក្ខណៈផ្សេងពីនោះនោះទេ
ចឹងអ្នកដែលកោតខ្លាចការកោតខ្លាចនេះគឺមាននៅក្នុងចិត្តយើងមិនអាចមានអ្វីមកវាស់មានអ្វីមកប៉ាន់ប្រមាណបានទេអញ្ចឹងយើងមិនអាចដឹងនៅទំហំនៃចិត្តរបស់គាត់តើគាត់កោតខ្លាចរបស់អល់ឡោះគាត់ខ្លាចទៅចំពោះអល់ឡោះប៉ុណ្ណានោះទេអញ្ចឹងយើងត្រូវតែប្រុងប្រយ័ត្នក្នុងនាមយើងជាថ្នាក់ដឹកនាំក្នុងនាមយើងជាអាណាព្យាបាលក្នុងនាមយើងជាមេដឹកនាំនៅក្នុងក្រុមគ្រួសារនៅក្នុងសហគមន៍ឬក៏នៅក្នុងតំបន់នៅក្នុងក្រុមគ្រួសារណាមួយយើងត្រូវប្រុងប្រយ័ត្នកុំមើលងាយកុំប្រមាថកុំធ្វើបាបដល់អ្នកបម្រើរបស់អ្នកនៅក្រៅថានប៊ីសល្លឡោះសាឡាមលោកហាម5អំពីការធ្វើបាបអ្នកបម្រើហើយផ្ដាំផ្ញើឲ្យយកចិត្តទុកដាក់ចំពោះពួកគាត់បើទោះជាពួកគាត់គឺជាអ្នកដែលក្រជាអ្នកដែលមិនមានឋានៈអ្វីក៏ដោយអញ្ចឹងយើងមើលនៅពេលនេះសូមអញ្ជើញឧស្សាហ៍មូសាប៊ិនអាហ្មាត់ដោយសារសូមរំលឹកបងប្អូនផងដែរពេលវេលាដូចជាហួសច្រើនបន្តិចហើយក៏ប៉ុន្តែយើងសូមសង្ខេបមែនទែនដើម្បីបញ្ចប់នៅពេលប្រហែលជា5នាទីឬក៏10នាទីយ៉ាងយូរខាងមុខនេះអ៊ីនសាអល់ឡោះដែលជាប់ភ្លេចមើលម៉ោងចេះតែតទៅឥឡូវលើម៉ោងច្រើនមែនទែនអញ្ចឹងសូមអញ្ជើញឧស្សាហ៍មូសាជួយសង្ខេបតេតោនឹងអត្តចរិតរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវសល្លាមជាមួយនឹងសាហាបាត់ជាមួយនឹងមិត្តភ័ក្តិជុំវិញខ្លួនរបស់គាត់នៅពេលនោះតើគាត់មានលក្ខណៈបែបណាខ្លះក្នុងការទំនាក់ទំនងជាមួយនឹងពួកគាត់សូមជួយឧស្សាហ៍ Alhamdulillah wahdahu salatu wassalamu ala rasulillah មុននឹងចាប់ដើមចូលដល់ទំនាក់ទំនងរបស់នប៊ីនិងសាហាបាត់នឹងការរស់នៅរបស់គាត់ជាមួយសាហាបាត់សូមរំលឹកខ្លួនខ្ញុំក៏ដូចជាបងប្អូនទាំងអស់គ្នាពាក់ព័ន្ធនឹងសាហាបាត់យើងដឹងថាពួកគាត់គឺជាមនុស្សដែលល្អដែលត្រូវបានអាឡោះសូឡាជ្រើសរើសធ្វើជាអ្នកដែលអមនប៊ីយើងជួយនប៊ីយើងនៅក្នុងការផ្សព្វផ្សាយសាសនារបស់អាឡោះសូឡានៅសម័យកាលនឹងពីហើយនៅក្រៅពេលដែលនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមបានទទួលបទអភិអញ្ចឹងសាសនាអ៊ីស្លាមដែលរីកសុសសាយមកដល់យើងឃើញថាទី1ដោយសារអល់ឡោះស៊ុបហានូវតាឡាហើយបន្ទាប់មកគឺដោយសារសបាប់មានមូលហេតុនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមហើយនឹងតាមរយៈសាហាបាត់នឹងឯងដែលពំនាំមកដល់យើងទាំងអស់គ្នាអញ្ចឹងសាហាបាត់នប៊ីគឺជាមនុស្សដែលនប៊ីស្រឡាញ់ជាមនុស្សដែលនប៊ីស្រឡាញ់ពួកគាត់ជួយសាសនារបស់អល់ឡោះស៊ុបហានូវជួយលើកដំកើងភាពត្រឹមត្រូវចំពេលវេលារបស់វាអញ្ចឹងនប៊ីហាមឃាត់យើងទាំងអស់គ្នាគឺការប្រើពាក្យសម្ដីឬកាយវិការឬទង្វើដែលប៉ះពាល់ដល់សាហាបាត់របស់គាត់នៅក្នុងអន្តេមួយរ៉ាស៊ូលឡោះហើយសាថាឡាតសុប៊ូអស្ហាប៊ីوالذي نفسي بيده لو أن أحدكم أنفق مثل أحد ذهبا ما بلغ مد أحدهم ولا نصيفه សូមប្រាប់ប្រហាជោកុំជេរប្រមាថសាហាបាត់របស់ខ្ញុំស្បត់នឹងអាឡោះសូឡាប្រសិនបើពួកអ្នកបរិច្ចាគមាសធំប៉ុនភ្នំរហូតក៏មិនបានស្មើនឹងពួកគាត់បរិច្ចាគមួយក្បោងឬក៏ពាក់កណ្ដាលក្បោងដែរអញ្ចឹងកន្លែងនេះឃើញថាពីឋានៈធំធេងរបស់សាហាបាត់ពួកគាត់គឺជាមនុស្សដែលត្រឹមត្រូវត្រូវបានបញ្ជាក់ដោយអាឡោះសូឡាក្នុងកូរ៉ានពួកគាត់ទាំងអស់គឺជាអ្នកដែលត្រូវចូលសុរហ្គារបស់អល់ឡោះស៊ុបហាននឹងបានចូលសុរហ្គារបស់អល់ឡោះស៊ុបហានូវតាឡាអញ្ចឹងរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមពេលដែលជួបសាហាបាត់របស់លោកគឺលោកគោរពហើយនៅក្នុងការទំនាក់ទំនងគឺលោកតែញញឹមយើងសង្កេតឃើញថានៅក្នុងសេចក្តីរាយការណ៍របស់ជារីប៊ីនអាប់ឌុលឡាគាត់ថាតាំងពីពេលដែលគាត់ចូលអ៊ីស្លាមមកគឺរ៉ាស៊ូលឡោះមិនដែលបដិសេធសំណពរគាត់ទេពេលដែលគាត់សុំអ្វីមួយហើយរៀងរាល់ពេលដែលគាត់ជួបរ៉ាស៊ូលឡោះគឺរ៉ាស៊ូលឡោះតែញញឹមជានិច្ចអញ្ចឹងយើងឃើញថានេះជាមាគ៌ាមួយរបស់នប៊ីយើងពេលដែលជួបគ្នាគឺគួរញញឹមសល្លឡោះអាឡៃហ៊ីវសល្លាមគាត់ញញឹមដាក់សាហាបាត់របស់លោកហើយពេលដែលនិយាយគឺមើលចំមុខអត់មានថាសាហាបាត់របស់លោកមកនិយាយអ្វីមួយជាមួយលោកហើយលោកធ្វើរវល់ធ្វើការងារផ្សេងបែរមុខចេញអត់ទេគឺមើលមុខគេស្ដាប់គេអញ្ចឹងផ្ដល់ការគោរពដល់សាហាបាត់របស់លោកអញ្ចឹងនេះជាមាគ៌ារបស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមហើយពេលដែលចាប់ដៃដោយបានបញ្ជាក់ប្រាប់រួចថារ៉ាស៊ូលឡោះចាប់ដៃអត់ចាប់អត់ពេញអត់លូកធ្វើអត់ចង់ចាប់អត់ទេចាប់ពេញហើយតលតែអ្នកដែលមកចាប់ដៃនឹងគាត់លែងដៃគាត់មុនហើយពេលដែលគាត់ជួបសាហាបាត់មកស៊ីរ៉ាគាត់ពេលដែលគឺក្រោកលាគាត់ទៅវិញរ៉ាស៊ូលឡោះក្រោកជូនដំណើរគេគឺថានេះជាទំនាក់ទំនងរបស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមជាមួយនឹងសាហាបាត់ហើយគាត់រស់នៅជាមួយសាហាបាត់អត់តាំងខ្លួនថាជាមេគេអត់ទេសាមញ្ញអញ្ចឹងបានមានសេចក្តីរាយការណ៍ខ្លះថាអ្នកដែលមិនធ្លាប់ស្គាល់រ៉ាស៊ូលឡោះពេលដែលឃើញរ៉ាស៊ូលឡោះអង្គុយជាមួយសាហាបាត់អត់ដឹងថានរណាជារ៉ាស៊ូលឡោះទេពួកអង្គុយនៅកន្លែងស្មើគ្នាទាំងសម្លៀកបំពាក់ទាំងរបៀបរបបគឺដូចគ្នាអត់ដឹងថាអត់មានកន្លែងណាដែលយើងមើលទៅថាជាអ្នកធំជាងគេអង្គុយកន្លែងដែលគាត់អត់ទេគឺសាមញ្ញដូចគ្នាជាមួយនឹងសាហាបាត់អញ្ចឹងបើអ្នកនៅក្រៅម៉ាឌីណាដែលអត់ធ្លាប់ស្គាល់រ៉ាស៊ូលឡោះពីមុនមកពេលដែលមកដល់ម៉ាឌីណាតែងសួរថានរណាជាមូហាម៉ាត់មានន័យថាដោយសារភាពសាមញ្ញរបស់គាត់ជាមួយសាហាបាត់របស់គាត់អញ្ចឹងកន្លែងនេះយើងទោះបីយើងមានតំណែងធំមានតួនាទីធំក៏ដោយយើងជាអ្នកអ៊ីស្លាមគឺត្រូវជាមួយនឹងអ្នកនៅជុំវិញយើងគឺត្រូវបង្កើតភាពស្និទ្ធស្នាលហើយសាមញ្ញដូចរ៉ាស៊ូលឡោះដែលគាត់បរៀនយើងអញ្ចឹងមានន័យថាយើងកុំតាំងខ្លួនថាជាអ្នកធំជាងគេគឺយើងត្រូវកន្លែងអង្គុយកន្លែងគឺសាមញ្ញដូចពួកគាត់ហើយរ៉ាស៊ូលឡោះក៏ធ្លាប់ធ្វើអញ្ចឹងជាមួយសាហាបាត់របស់គាត់អល់ហាំឌុលឡាអរគុណឧស្សាហ៍ដែលបានជួយសង្ខេបខ្លីមែនទែនតែមានន័យគ្រប់គ្រាន់សម្រាប់យើងទាំងអស់គ្នាធ្វើការពិចារណានិងយកចិត្តទុកដាក់ក្នុងការស្វែងយល់
អំពីដំណើរនៃការរស់នៅរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវសល្លាមជាមួយនឹងសាហាបរបស់លោកអញ្ចឹងតទៅនេះខ្ញុំក៏សូមអញ្ជើញឧស្សាហ៍ Ghazali bin Saleh បកស្រាយអំពីកាតព្វកិច្ចរបស់យើងទាំងអស់គ្នាដែលជាអ្នកអ៊ីស្លាមដែលជាអ្នកជឿតាមសាសនាអ៊ីស្លាមគោរពតាមនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លាមជារ៉ាសូលជាអ្នកនាំសាររបស់អល់ឡោះស៊ុបហានតាឡាជាម្ចាស់នេះតើយើងត្រូវធ្វើបំពេញតួនាទីកាតព្វកិច្ចបែបណាខ្លះទៅចំពោះលោកអញ្ចឹងសូមអញ្ជើញឧស្សាហ៍បកស្រាយ Bismillahirrahmanirrahim តកតនឹងកតបកិច្ចដែលយើងត្រូវបំពេញចំពោះរ៉ាស៊ូលឡោះសល្លឡោះសាឡាំវាជាចំណុចចុងក្រោយប៉ុន្តែវាធំណាស់ចំណុចនេះអញ្ចឹងដល់ហើយយើងមើលសង្កេតពីម៉ោងរបស់យើងវាដូចជាគៀកមែនទេលើសចង់1ម៉ោងហើយប៉ុន្តែធ្វើម៉េចដោយសារយើងចង់បានផ្ដល់នូវព័ត៌មានដែលជារឿងពិតទៅដល់បងប្អូនរបស់យើងពីព្រោះយើងកម្រនឹងបានជួបគ្នាណាអញ្ចឹងការលើសខ្វះអីវាយើងដាក់ថាពីម៉ោង8ដល់ម៉ោង9ដល់ជិតដល់ចូលម៉ោង10ហើយចេះតកតនឹងកតបកិច្ចរបស់យើងដែលយើងត្រូវធ្វើយ៉ាងដូចម្ដេចចំពោះរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមយើងដឹងហើយថាតាមរយៈដែលយើងបកស្រាយដោយលើកយកនៅអំណះអំណាងដែលជាបន្ទូលរបស់អល់ឡោះនិងប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះសាឡាមគឺរយៈពេល7 ម៉ោងនេះយើងវាគ្របដណ្ដប់នៅកតបកិច្ចដែលយើងមិនអាចជៀសផុតបានក្នុងនាមយើងជាអ្នកដែលទទួលស្គាល់អល់ឡោះជាម្ចាស់តែមួយទទួលស្គាល់មូហាម៉ាត់ជាអ្នកនាំសាររបស់អល់ឡោះជាម្ចាស់ប៉ុន្តែវាមិនគ្រប់គ្រាន់ត្រឹមតែទទួលស្គាល់ទេតើវានៅមានភារកិច្ចអីខ្លះដែលយើងត្រូវធ្វើទី1យើងដឹងហើយថារ៉ាស៊ូលឡោះសាឡាមជារ៉ាសូលរបស់អល់ឡោះជារ៉ាសូលចុងក្រោយគេអត់មានរ៉ាសូលណាបន្ទាប់ពីនប៊ីយើងមូហាម៉ាត់សាឡាមទេអញ្ចឹងយើងត្រូវតែមានអ៊ីម៉ានជំនឿតម្រង់គោលជំនឿរបស់យើងឲ្យច្បាស់ថាមូហាម៉ាត់គឺជារ៉ាសូលដ៏ពិតប្រាកដរបស់អល់ឡោះស៊ុបហានតាឡាហើយជារ៉ាសូលចុងក្រោយទៀតដោយមានអំណាចយ៉ាងម៉េចគឺនប៊ីយើងបញ្ជាក់ថាគ្មានរ៉ាសូលណាបន្ទាប់ពីខ្ញុំទៀតទេអញ្ចឹងកន្លែងនេះត្រឹមសុំឲ្យច្បាស់ពុំមួយអ៊ីស្លាមហើយអល់ឡោះបញ្ជាក់ក្នុងកូរ៉ានថានប៊ីគឺជានប៊ីចុងក្រោយគេបងអស់អញ្ចឹងគ្មានទេរ៉ាសូលណាក្រៅពីរ៉ាសូលនប៊ីយើងមូហាម៉ាឌុនសល្លឡោះសាឡាមហើយរ៉ាសូលមូហាម៉ាត់នេះគឺជាអ្នកដែលនាំមកនៅសាសនាអ៊ីស្លាមបំពេញសាសនាអ៊ីស្លាមដល់ពេញលេញព្រោះយើងដឹងហើយសាសនាអ៊ីស្លាមគឺតាំងពីបង្កើតនប៊ីអាដាមអាឡៃសាឡាមមកគឺអល់ឡោះបានបញ្ចុះសាសនាអ៊ីស្លាមតាំងពីពេលនោះមកប៉ុន្តែអ្នកដែលបង្គ្រប់សាសនាអ៊ីស្លាមគឺចុងក្រោយគឺនប៊ីយើងមូហាម៉ាឌុនសល្លឡោះសាឡាមហើយអល់ឡោះជាម្ចាស់បានប្រើយើងទាំងអស់គ្នាឲ្យមានជំនឿនឹងរ៉ាសូលនៅក្នុងបន្ទូលរបស់អល់ឡោះថាប៊ីស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីម فآمنوا بالله ورسوله والنور الذي أنزلنا والله بما تعملون خبير មានន័យថាចូលពួកអ្នកមានជំនឿនឹងអល់ឡោះហើយនឹងរ៉ាសូលរបស់ទ្រង់គឺអ្នកនាំសាររបស់ទ្រង់គឺនប៊ីយើងមូហាម៉ាត់សាឡាមហើយនឹងគម្ពីរអល់កុរអានដែលអល់ឡោះជាម្ចាស់បានបញ្ចុះមកគឺយើងបានបញ្ចុះកុរអាននេះឯងគឺអល់ឡោះហើយអល់ឡោះជាម្ចាស់ដឹងណាស់នៅអ្វីដែលពួកអ្នកទាំងអស់គ្នាប្រតិបត្តិចឹងតាមបទបញ្ជានេះបង្ហាញប្រាប់យើងថាត្រូវតែមានជំនឿលើរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមហើយនឹងមានអាយ៉ាតជាច្រើនទៀតដែលពាក់ព័ន្ធនឹងបញ្ហាដែលអល់ឡោះប្រើឲ្យយើងជឿទៅលើរ៉ាស៊ូលឡោះសល្លឡាមដែលជារ៉ាសូលរបស់អល់ឡោះហើយក្នុងចំណុចទី2ដែលជាកាតព្វកិច្ចរបស់យើងដែលនោះគឺយើងត្រូវមានភារកិច្ចស្រឡាញ់រ៉ាស៊ូលឡោះសល្លឡាមហើយនឹងមានភារកិច្ចនឹកទៅដល់ការចង់ជួបរ៉ាស៊ូលឡោះសល្លឡាមចឹងតើតើនៅបញ្ហាការចង់ជួបនេះយើងទន្ទឹងយ៉ាយើងមិនអាចជួបលោកបានទេព្រោះសម័យយើងជាសម័យដែលឃ្លាតពីរ៉ាស៊ូលឡោះរាប់ពាន់ឆ្នាំមកហើយឆ្នាំនេះគឺឆ្នាំ1442ឆ្នាំនៃឆ្នាំហ៊ីជីរ៉ាមានន័យថាជាង1000ឆ្នាំហើយដែលយើងសម័យនេះដែលឃ្លាតពីរ៉ាស៊ូលឡោះមិនអាចជួបទេតែយើងចង់ជួបរ៉ាស៊ូលឡោះសាឡាមនៅថ្ងៃគីយ៉ាម៉ាត់ដែលជាបន្ទុករបស់អ្នកដែលមានជំនឿគឺចង់បានព្រោះនេះជានិម័តមួយដែលយើងទាំងអស់គ្នាចង់បានបំផុតចឹងតើតើនៅបញ្ហាការស្រឡាញ់រ៉ាស៊ូលឡោះមានហាឌីសបញ្ជាក់ប្រាប់ដោយរ៉ាស៊ូលឡោះលោកផ្ទាល់ដែលជាអ្នកមានប្រសាសន៍គឺនប៊ីយើងបានបញ្ជាក់ប្រាប់ថាវ៉ាឡាឌីណាហ្វស៊ីប៊ីយ៉ាឌីហ៊ីឡាយុមីនុអាហាឌុគុមហាតាអាគូនអាហាបអ៊ីឡៃហ៊ីមីនវ៉ាលីឌីហ៊ីវ៉ាវ៉ាឡាឌីហ៊ីហាឌីសខ្លះទៀតបានបញ្ជាក់ថាវ៉ាណាសអ៊ីជម៉ាអ៊ីនមានន័យថាខ្ញុំសូមស្បត់នឹងអល់ឡោះជាម្ចាស់ដែលជីវិតរបស់ខ្ញុំស្ថិតនៅលើកណ្ដាប់ដៃរបស់អល់ឡោះជាម្ចាស់ថាបុគ្គលណាក៏ដោយក្នុងចំណោមពួកអ្នកនឹងមិនទាន់คล้ายជាអ្នកដែលមានជំនឿទេលុះត្រាតែរូបខ្ញុំនេះคล้ายទៅជាទីស្រឡាញ់សម្រាប់បុគ្គលនោះជាងណាគេគឺជាងឪពុករបស់គេហើយនឹងជាងកូនរបស់គេមានន័យថាចាត់ទុករ៉ាស៊ូលឡោះជាទីស្រឡាញ់ជាងអ្វីទាំងអស់បានពេញលក្ខណៈជាអ្នកដែលមានជំនឿចំពោះអល់ឡោះស៊ុបហានតាឡារ៉ាស៊ូលឡោះលើកឡើងនេះមិនមែនមានន័យថារ៉ាស៊ូលឡោះលោកមោទនភាពទេតែវាជាលក្ខណៈច្បាប់ដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់
โดยอัลลอฮ์บาบัญญัติในคัมภีร์กุรอานថាគុលអ៊ីនគុនតុមតុហ៊ីប៊ូនអល់ឡោះហ្វាតាប៊ីអូនីយុហ្ប៊ីបគុមអល់ឡោះមានន័យថាអោមូហាម៉ាត់ចូលអ្នកនិយាយទៅថាប្រសិនបើពួកអ្នកពិតជាស្រឡាញ់អល់ឡោះចូលអ្នកតាមខ្ញុំអនុវត្តតាមខ្ញុំពេលនោះអល់ឡោះស្រឡាញ់អ្នកហើយនេះជាបទបញ្ជារបស់អល់ឡោះជាម្ចាស់ឲ្យប្រតិបត្តិតាមរ៉ាស៊ូលឡោះហ៊ីសល្លឡោះសាឡាំយើងសង្កេតឃើញថានៅពេលមួយគឺនប៊ីយើងក៏បានដោយការរាប់អានស្រឡាញ់ទៅលើសាហាបរបស់លោកគឺនប៊ីយើងបានកាន់ដៃអ៊ូម៉ាត់ប៊ិនខុត្តាបពេលនោះគឺអ៊ូម៉ាត់បានសួរថាយ៉ារ៉ាស៊ូលឡោះគឺជាទីស្រឡាញ់សម្រាប់ខ្ញុំជាងអ្វីទាំងអស់ប៉ុន្តែលើកលែងតែខ្លួនខ្ញុំមួយគត់ចង់សម្ដៅទៅលើថាខ្ញុំស្រឡាញ់រ៉ាស៊ូលឡោះជាងអ្វីទាំងអស់តែខ្លួនខ្ញុំស្រឡាញ់ជាងរ៉ាស៊ូលឡោះហើយពេលនោះអ៊ូម៉ាត់បាននិយាយដូចនេះពេលនោះនប៊ីយើងបានបញ្ជាក់ថាឡាវ៉ាឡាស៊ីណាហ្វស៊ីប៊ីយ៉ាឌីហ៊ីហាតាអាគូណាហាបអ៊ីឡៃកាមីនណាហ្វស៊ីកា فقال له عمر فإنه الآن والله لأنت أحب إلي من نفسي فقال النبي صلى الله عليه وسلم الآن يا عمر ចឹងនប៊ីពេលនោះតបទៅកាន់អ៊ូម៉ាត់ថាអត់ទេធ្វើយ៉ាងអត់ត្រូវទេអ៊ូម៉ាត់ខ្ញុំសូមស្បត់នឹងអល់ឡោះថាជីវិតរបស់ខ្ញុំស្ថិតនៅលើកណ្ដាំដៃរបស់អល់ឡោះថារូបខ្ញុំនេះវាទាល់តែคล้ายទៅជាទីស្រឡាញ់ចំពោះអ្នកឯងជាងខ្លួនរបស់អ្នកឯងពេលនោះអ៊ូម៉ាត់បាននិយាយថាពីពេលនេះទៅគឺខ្ញុំសូមស្បត់នឹងអល់ឡោះថារ៉ាស៊ូលឡោះគឺជាទីស្រឡាញ់ចំពោះរូបខ្ញុំជាងខ្លួនរបស់ខ្ញុំចឹងរ៉ាស៊ូលឡោះបានបញ្ជាក់បន្ថែមថាចាប់ពីពេលនេះទៅណាអ៊ូម៉ាត់ចឹងមានន័យថាតលតែបុគ្គលម្នាក់ក្នុងនាមជាអ្នកដែលមានជំនឿចាត់ទុករ៉ាស៊ូលឡោះឬក៏ស្រឡាញ់រ៉ាស៊ូលឡោះជាងអ្វីទាំងអស់នោះបានជំនឿរបស់គេពេញលេញបើមិនដូច្នោះទេគឺជំនឿរបស់គេអត់ទាន់ពេញលេញទេហើយក៏ជាកាតព្វកិច្ចរបស់យើងផងដែរគឺយើងត្រូវតែថតចម្លងបើទោះបីមិនបាន 100% ពីអខ្លាកកប្បកិរិយាអត្តចរិតរបស់រ៉ាស៊ូលឡោះដោយអ្វីដែលពួកយើងខ្ញុំបានរំលឹកពីដើមមកនេះធ្វើម៉េចឲ្យដាក់ក្នុងខ្លួនយើងឲ្យបានពីព្រោះរ៉ាស៊ូលឡោះសាឡាមអល់ឡោះបង្កើតចុងក្រោយនេះដើម្បីបំពេញបង្គ្រប់នៅអកប្បកិរិយាផ្សេងអញ្ចឹងយើងមានរ៉ាស៊ូលឡោះសាឡាមជាគំរូដើម្បីឲ្យយើងទាំងអស់គ្នាបានជោគជ័យលុះត្រាតែយើងថតចម្លងពីអ្វីដែលមានសម្រាប់បុគ្គលរ៉ាស៊ូលឡោះសាឡាមមកដាក់លើខ្លួនយើងបើទោះបីវាមិនបាន 100% តែយើងត្រូវប្រឹងប្រែងឲ្យអស់លទ្ធភាពព្រោះតាមរយៈអខ្លាកនេះហើយដែលធ្វើឲ្យឌុនយ៉ាទាំងមូលទទួលស្គាល់អ្នកណាមួយមិនទទួលស្គាល់ថាមូហាម៉ាត់ជារ៉ាស៊ូលរបស់អល់ឡោះអ្នកណាមួយមិនទទួលស្គាល់ថាមូហាម៉ាត់ជាបុគ្គលដែលដឹកនាំសាសនាដែលជោគជ័យគឺពិតណាស់នឹងសូមបន្ថែមបន្តិចថាសូម្បីតែសត្វពិហណៈក៏ទទួលស្គាល់ថាមូហាម៉ាត់ជារ៉ាស៊ូលដែរយើងមើលប្រវត្តិសាច់រឿងនៅពេលមួយសាហាបរបស់រ៉ាស៊ូលឡោះបានមកប្រាប់នប៊ីយើងថាអូនតើរបស់គាត់នឹងគឺវាចុះប្រេងវាខឹងវាកាចវាខំចឹងពេលនេះមកប្រាប់រ៉ាស៊ូលឡោះថានៅឯណាគាត់ថានៅក្នុងចំការរបស់គាត់ចឹងពេលដែលគាត់ដើរទៅនេះសាហាបបានប្រាប់ថាយ៉ារ៉ាស៊ូលឡោះព្រោះអានេះវាកាចដូចជាសត្វឆ្កែវាខំណាយ៉ារ៉ាស៊ូលឡោះនប៊ីថាមិនអីទេចឹងពេលនោះរ៉ាស៊ូលឡោះដើរទៅសម្ដៅសត្វអន្តើហើយសត្វនោះក៏ដើរមកនៅក្នុងរីវ៉ាយ៉ាខ្លះថាមកដល់នោះយកក្បាលរបស់វានេះមកពាក់លើស្មារបស់រ៉ាស៊ូលឡោះសាឡាមហើយនប៊ីអង្អែលក្បាលវាទៅអញ្ចឹងសូម្បីតែសត្វពិហណៈនេះក៏វាស្គាល់ថានោះជារ៉ាស៊ូលរបស់អល់ឡោះដែរចឹងរឿងអីដែលយើងតាំងចិត្តថាយើងជាអ៊ុម៉ាត់មូហាម៉ាត់ហើយមិនស្គាល់រ៉ាស៊ូលឡោះសាឡាមពាក្យថាស្គាល់រ៉ាស៊ូលឡោះសាឡាមត្រូវប្រតិបត្តិនៅអ្វីដែលរ៉ាស៊ូលឡោះប្រើហើយត្រូវជៀសវាងពីអ្វីដែលរ៉ាស៊ូលឡោះហាមឃាត់សូមកុំយកអ្វីមួយដែលដាក់បញ្ចូលនៅក្នុងការដឹកនាំរបស់រ៉ាស៊ូលឡោះហើយចាត់ទុកថានោះជាទង្វើដែលត្រឹមត្រូវគឺវាអត់មានទេអានឹងមិនមែនជាកាតព្វកិច្ចរបស់យើងដែលធ្វើចំពោះរ៉ាស៊ូលឡោះទេហើយយើងក៏សង្កេតឃើញផងធ្វើហាជីណាយើងមើលជាក់ស្ដែងពេលដែលស៊ីរ៉ាស់គូបូតនប៊ីដែលស្លាប់រាប់ពាន់ឆ្នាំមកហើយអ្នកខ្លះទៅយំទៅបោកខ្លួនស្ដាយចង់ជួបរ៉ាស៊ូលឡោះប្រសិនបើមិនមានការហាមឃាត់ប្រហែលជាចូលទៅអោបទៅដេកយំនៅគូបូតរបស់រ៉ាស៊ូលឡោះហើយប៉ុន្តែដោយសារថាធ្វើទង្វើនេះវាខុសចឹងមានការរៀបរៀងឬមានជញ្ជាំងដែលមិនអាចទៅធ្វើដូចនេះបានយើងមើលថាទឹកចិត្តរបស់គាត់ស្រឡាញ់រ៉ាស៊ូលឡោះខ្លាំងណាស់ចុះហេតុអីបានជាទង្វើឬក៏អ្វីដែលជាកិច្ចប្រតិបត្តិចំពោះទង្វើអ៊ីស្លាមដែលរ៉ាស៊ូលឡោះនាំមកគាត់មិនធ្វើឲ្យពេញលេញបែរទៅជាចេះតែបញ្ចូលបន្ថែមបន្ថយកាត់មុខកាត់ក្រោយចឹងអានេះមិនមែនជាកាតព្វកិច្ចរបស់យើងដែលយើងត្រូវធ្វើទេចឹងសូមបងប្អូនអ៊ីស្លាមគឺយើងត្រូវយកចិត្តទុកដាក់ហើយចំណុចចុងក្រោយដែលនឹងសូមចូលរួមគឺបអត្តមិនត្រូវធ្វើខុសពីសុណាស់របស់រ៉ាស៊ូលសាមទេព្រោះយើងដឹងហើយថាអល់ឡោះជាម្ចាស់បានតែងតាំងរ៉ាស៊ូលមកនេះគឺដើម្បីកុំឲ្យមនុស្សធ្វើអ្វីតាមទំនឹងចិត្តប្រសិនបើអល់ឡោះមិនតែងតាំងរ៉ាស៊ូលមកទេមិនបង្កប់ប្រាក់ឲ្យយើងធ្វើតាមរ៉ាស៊ូលទេច្បាស់ជាយើងធ្វើអីធ្វើចោះប៉ុន្តែអល់ឡោះដាក់រ៉ាស៊ូលមកដើម្បីអីដើម្បីឲ្យដឹងថាបន្ទាត់ណាដែលអល់ឡោះទទួលយកអញ្ចឹងប្រសិនបើយើងដឹងហើយយើងកុំប្រហែលអស់សោះព្រោះបើសិនជាប្រហែលប្រកាសជាយើងខុសហើយ
ព្រោះរ៉ូស៊ូលឡោះសល្លមជាតំណាងអ្នកអនុវត្តច្បាប់ហើយបទបញ្ជាបទបញ្ញត្តិគឺអល់ឡោះជាអ្នកដាក់ដោយផ្ទាល់ហើយអ្នកប្រតិបត្តិគឺរ៉ូស៊ូលឡោះសល្លមបន្ទាប់ពីរ៉ូស៊ូលមកគឺសាហាបាត់របស់រ៉ូស៊ូលនេះឯងហើយនេះគឺជាអ្វីដែលលិនសូមចូលរួមในការដាស់តឿនរំលឹកខ្លួនឯងក៏ដូចជាពួកមុអ៊ីស្លាមថាកាតព្វកិច្ចរបស់យើងគឺត្រូវដើរឲ្យបានគ្រប់ជ្រុងជ្រោយទៅតាមបទបញ្ជារបស់អល់ឡោះដែលរ៉ូស៊ូលឡោះសល្លមជាអ្នកដែលធ្វើឲ្យមើលដោយសារពេលវេលាខ្លីយើងមិនអាចបកស្រាយបានពួកពេលនេះគឺត្រូវការនិយាយច្រើនចំពោះចំណុចនេះប៉ុន្តែដោយសារពេលវេលាខ្លីហើយលើសច្រើននឹងសូមអរទាំងអស់គ្នាដែលវ៉ាសលនប៊ីជីណាមុហម្មាឌីវ៉ាអាឡាអាលីវ៉ាសប៊ីអ៊ីម៉ាអ៊ីនសាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុហ៍Waalaikumsalam warahmatullahi wabarakatuh. Alhamdulillah សូមថ្លែងអំណរគុណចំពោះឧស្សាហ៍ដែលបានជួយបកស្រាយអំពីកាតព្វកិច្ចរបស់អ្នកមូស្លីមទៅចំពោះនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដោយសង្ខេបជាការពិតនៅមានអត្តចរិតនៅមានលក្ខណៈសម្បត្តិជាច្រើនទៀតដែលជាសុណាស់របស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដែលយើងត្រូវបកស្រាយក៏ប៉ុន្តែដោយសារតែពេលវេលាដូចយើងទាំងអស់គ្នានឹងទូនបានលើកឡើងហើយគឺលើសច្រើនមែនទែនការពិតយើងសូមសម្ដែងនៅការសំទោសចំពោះបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាយើងប្រកាសតាម1ម៉ោងទេហើយតាមពិតពួកខ្ញុំគិតថា1ម៉ោងនេះប្រហែលជាមិនមានអីនិយាយឲ្យគ្រប់1ម៉ោងទេតែធ្វើយ៉ាងណា1ម៉ោងចុះកុំតិចជាង1ម៉ោងវាតិចពេកតែដល់ពេលនិយាយទៅវាចេះតែជាប់ទៅឥឡូវនេះវាទៅជា1គុណនឹង2ដែរហើយវានៅខ្វះតិចទៀត2ម៉ោងអញ្ចឹងពិតជាសូមនៅការយោគយល់និងខន្តីអភ័យទោសពីបងប្អូនទាំងអស់គ្នាចំពោះការលើសនៅការផ្សាយប្រកាសរបស់យើងថាតែ1ម៉ោងឥឡូវវាឡើងទៅដល់2ម៉ោងអញ្ចឹងតែទោះយ៉ាងណាគឺដោយសារតែការពេញចិត្តការចង់ចូលរួមចែករំលែកនៅចំណេះដឹងតិចតួចដែលពួកយើងទាំងអស់គ្នាមានដល់បងប្អូនទាំងអស់គ្នាហើយវាឱកាសវាដូចថាវាតិចតែកាលមុននិយាយគិតថាវាពេលហ្នឹងវាច្រើនដល់ពេលនិយាយទៅវាទៅជាពេលហ្នឹងតិចវិញគួរឲ្យសោកស្ដាយអញ្ចឹងជាថ្មីម្ដងទៀតយើងខ្ញុំទាំងអស់គ្នាសូមខន្តីអភ័យទោសពីបងប្អូនទាំងអស់គ្នាហើយក៏សូមឲ្យបងប្អូនទាំងអស់គ្នាធ្វើការចូលរួមស្វែងយល់ក្នុងការរៀនសូត្រឲ្យបានច្រើនអំពីសុណាស់របស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដើម្បីជាការកែតម្រូវនៅការអនុវត្តការប្រតិបត្តិរបស់យើងនៅក្នុងកិច្ចការសាសនារបស់យើងឲ្យបានត្រឹមត្រូវឆ្លៀតឱកាសនេះផងដែរខ្ញុំក៏សូមសំណូមពរយើងទាំងអស់គ្នាក៏សូមសំណូមពរនិងសូមឲ្យបងប្អូនទាំងអស់គ្នាចូលរួមថែរក្សាសុខភាពធ្វើយ៉ាងណាគោរពតាមគោលការណ៍ក្រសួងគោលការណ៍របស់ថ្នាក់ដឹកនាំយើងចំពោះការការពារខ្លួនពិសេសក្នុងដំណាក់កាលដែលយើងកំពុងតែមានការព្រួយបារម្ភនៅជំងឺឆ្លងរាតត្បាតដ៏អាក្រក់នេះសង្ឃឹមថាអល់ឡោះស៊ុបហានតាឡានឹងបំបត្តិជំងឺនេះចេញពីពិភពលោកយើងនៅពេលឆាប់ៗនេះតែក្នុងនាមយើងជាបុគ្គលដែលរស់នៅក្នុងសង្គមធ្វើយ៉ាងណាយើងត្រូវតែមានការសហការល្អព្រោះថាអ៊ីស្លាមក៏បានប្រើឲ្យយើងគោរពថ្នាក់ដឹកនាំអ៊ីស្លាមក៏បានប្រើឲ្យយើងយកចិត្តទុកដាក់ទៅចំពោះមនុស្សជុំវិញខ្លួនយើងជួនកាលយើងអាចថាយើងមិនមែនជាអ្នកដែលខ្លាចក៏ប៉ុន្តែភាពមិនខ្លាចរបស់យើងវាធ្វើឲ្យប៉ះពាល់ដល់បងប្អូនយើងអ្នកដទៃដែលគាត់ខ្លាចតែរឿងនេះខ្ញុំជឿថាមិនមែននរណាម្នាក់មិនខ្លាចទេក៏ប៉ុន្តែដោយសារតែការធ្វេសប្រហែសដូចនេះយើងត្រូវតែរំលឹកខ្លួនយើងទាំងអស់គ្នានិងក្រុមគ្រួសាររបស់យើងធ្វើយ៉ាងណាចូលរួមសហការជាមួយនឹងអនុវត្តនៅការណែនាំរបស់ថ្នាក់ដឹកនាំក៏ដូចជាក្រសួងមានសមត្ថកិច្ចដូចជាក្រសួងសុខាភិបាលដែលលោកមានការណែនាំអំពីការប្រកាន់ខ្ជាប់នៅអនាម័យប្រកាន់ខ្ជាប់នៅគម្លាតប្រកាន់ខ្ជាប់នៅការយកចិត្តទុកដាក់លើផ្នែកសុខភាពនិងរាយការណ៍ឲ្យបានបន្តនៅប្រសិនបើមានករណីសង្ស័យណាមួយដែលពាក់ព័ន្ធនឹងជំងឺកូវីដ ឬក៏ COVID-19 ដែលកំពុងតែរីកសុសសាយនៅជុំវិញពិភពលោកនេះអល់ហាំឌុលីឡាប្រទេសរបស់យើងមិនទាន់មានអ្វីដែលជាគ្រោះថ្នាក់ធំដុំទេក៏ប៉ុន្តែការប្រុងប្រយ័ត្នវាជារឿងមួយចាំបាច់ដែលយើងទាំងអស់គ្នាត្រូវតែចូលរួមសហការទាំងអស់គ្នាអញ្ចឹងខ្ញុំសូមពីអល់ឡោះស៊ុបហានវតាឡាសូមឲ្យអល់ឡោះស៊ុបហានតាឡាដាក់ពួកយើងទាំងអស់គ្នាស្ថិតក្នុងចំណោមអ្នកដែលអនុវត្តតាមនៅសុណាស់របស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមឲ្យអល់ឡោះបញ្ឈប់នៅជំងឺនេះចេញពីស្រុកទេសរបស់យើងនិងចេញពីពិភពលោកទាំងមូលដើម្បីឲ្យមនុស្សទាំងឡាយរស់បានដោយស្លាម៉ាត់សុខសប្បាយទាំងអស់គ្នាអល់ហាំឌុលីឡាអញ្ចឹងមកដល់ពេលនេះយើងកម្មវិធីរបស់យើងក៏សូមបញ្ចប់តែត្រឹមនេះស៊ុបហានកឡោះម៉ាប៊ីហាំឌីកាអ៊ាស្ហាឌុអัลឡាអ៊ីឡាហាអ៊ីឡាអនតាអស្តហ្វិរុកាវ៉ាអទូប៊ូអ៊ីឡៃ